Morning. Good morning. Just Which one will I? Hey. let me test my earphone. Bunheng, which one will I use as a background? For me, Which one will I use as a background? this one I get it from Bonna that we posted. Is it posted where? Sorry. In the Telegram group. Oh, I have not joined the Telegram group. You can seek it from Bonna. Bonna can drop it here, I think. Bon, bà xin với dân bà xin idol bán dân cả mấy ngày mình logo ấy các học nghề cho đúng không ấy? Bon Is that the one? Is that the one you okay, sent? you are right. Is that the one you sent yesterday, this morning, Buna? Yeah. The one that Bon is using is the previous version. Actually, the last night version is the latest one with the logo. All right, let me see. Let me check. Choose the virtual background. And that's the one you sent this morning. Good morning. Did you get some sleep, Buna? Yes, 2 hours. I was already awake and you were just about to sleep. What am I doing? Okay. Buna, are you going to give I'm going to give you the speech so that the translator will be able to do it? I already sent to them last night. So I have a working group, the translator. Yeah, I already sent them the one that you sent to me. No, but I edited it. Oh, okay. So please send me. The one I shared this morning. I can share again. I changed it because the Cambodia part was very long. So I just tried. All right. Image to the downloads. This is the one, right? No, I have a wrong one. I have the right one now. Is that how it's supposed to look? Yeah, okay. So the logos are not showing, but if I make it bigger, it will show. Okay. Okay. How many participants do we have? We expect quite a lot because quite a lot of confirmation. Do I need to go on Telegram? No. No need.
How do you want me to send the, Buna, did you get the final presentation of Homeless Philippines? Oh, sorry, I speak on mute. Yeah. I checked the email and I downloaded it, but I'm not sure whether if it is the latest one. I have one. Yeah, I forwarded to you this morning. Oh, so I see maybe I got the previous one. Yeah, I forwarded this morning. She sent it using the deck. I'm sending you the final talking points to your teams. Buna? Buna? Yeah, sorry, I hear you. I was on mute. Just in case, speakers don't come on time or don't go online, move to the next speaker. Okay? Yes, that's the plan that we have discussed. Right. And also, Bunheng will say that since this is virtual, there will be a lot of technical challenges. Yeah, as always, because some participants keep asking questions all the time. So That's right. So for yeah, technical reason. just keep moving when there are issues. Just keep moving to the next one. I think we're good. All right. What are we testing, Buna, or not anymore? We're okay now. We are testing. So meanwhile, I'm also working with the translate in the interpreter group, and also we are waiting for the participant. And if the participant they join from the email that they has been invited to the panelists, they will can talk or share the screen or share the video. But if just no more attendee, they just only join, listen, and chat or raise their hand. Why did we choose white? Okay. The Buna, the logos are not showing when it is a background. Anyway, whatever. Bunheng. Yes, Sandy. I'm trying to look at your name. Is Habitat for Humanity showing in your screen, in your okay. Oh, I should change it. I think you should, yeah, that's right. And maybe we should advise the others to rename.
How can I delete my chat? No, I'm not sure. The Which one one? that I messaged to everyone. The one that I messaged to everyone is wrong spelling. How can I edit that? Sorry. With the chat here, we cannot edit or even delete unless we end the session and we start again. I see. Okay, so we're going to start again so that I don't have that. We have now 6 participants. Who are those 6? Uh, Good morning. Good Morning. morning. Okay. Is that Winton? Yes, Uh, yes, I will be The the translator. interpreter. Yes. Good morning, Winton. How do I say your name, Winton? Yes, yeah, I think you're saying it right, actually. Right. Good Yes. morning. I'm Good Bernadette. morning. Yeah. Okay. Good morning, Bernadette. Right. Great to see you. And then we have, is Pararan your colleague? Hold There's on. Who? another Pararan. No. I think my colleague is Pisai Chit. Maybe the one in Kamai name. he is not here yet. There, And I I'm think sorry. I'm in the webinar. What are you saying, Buna? Who's the Pararan? Sorry about that. There is another panelist. There is another person called Pararan. Yeah. Who's that? Good morning. Yes, good morning. Yeah. Okay. Morning, Samoa. Good morning. Yes, good morning, Samon. Yeah. Can you please change your background, your virtual background? So sorry about that. Can you please change your background? Yeah. Okay. I will check it. And also your name, would you rename it? How do I pronounce Dr. Kemro's family name? Can someone say it to me? Kunhen, how do I pronounce Dr. Kemro's name? It is Bến Hồng Meng Hong Sochiet Sochit. Yeah, Emerald. Dr. Kemro Meng Hong Sochit. Is that correct? No, it's Bến Hồng Sochiet Emerald. Sorry. It is Bến Hồng Sochiet Emerald. So that's how I should say it. Dr. Beng Hong Sochit Kemro. Is that how I should, or Dr. Kemro Beng Hong Sochit? Um,
Come on, you go to your picture and you click. There are 3 dots on top. You click that. You go to your picture. You can see that there are 3 dots. You click that. Yeah. Yeah. But I try to Then find you it. can. I try to go there, but I find the background. Yeah, just try to find it. Maybe Buna will send it again. The background. I can upload here the background if you want. It's to habitat.com. Please assign me as an interpreter. Say good morning. Say Good morning, ma'am. How are you doing this morning? I am great. I'm looking forward to this event today and looking forward to working with you. Kamusta ka? Saan ka papunta? Beautiful. I can speak in Tagalog and you can translate it, right? Oh, no. I speak a little only. Sorry, my apology. I just know what like isa, dalawa, tatlo, apat, lima, anim. That's great. That's great. That's Ito, good. below, sample, something like that. Yeah. Right. I have a Filipino friends in Phnom Penh, Cambodia. Right. Well, I am only temporarily based in the Philippines right now, but I am. Oh, I see. Right. Thank you. Very nice to see you, and Thank you really too. grateful. Yes, look forward to working. Yes, thank you. Very closely. Yeah. Look forward to the partnership today and Actually, in the future. oh, okay. Actually, I haven't received any confirmation of assigning me, please. Oh, okay. I think someone is working on that. Oh, okay. All right. Right. Great. I believe we can hear from each other right now. That's correct. Yeah, that's great. Yeah, we're testing it already. And okay. Yeah, we're this is very in-house. It's done by Habitat Cambodia colleagues. Only the interpreters are external. So okay, yeah, great. so proud of Oh, thank you. Here we go. Yes. So I'll put now the interpreter. Okay. Well, I put both English and Khmer. We will switch around, you know. We'll switch. Oh, great. Right. You will switch around. Okay. I don't know. Yes, great. I'm turning it off. Oh. sorry អរុនសួស្តីខ្ញុំឃើញលោកសាស្ត្រាចារ្យបេះកឹមផ្សេងគាត់បានចូលអរុនសួស្តីលោកសាស្ត្រាចារ្យសុខសប្បាយ I'll see. I'll check the English so that I could hear the translation. Just testing to say is here already. Okay, can you please speak a little bit? Can you please speak? Bunheng. Yeah, sorry. បាទអរុនសួស្តីលោកគ្រូមេកំសែង You hearing me? Are you hearing me? អរុនសួស្តីលោកគ្រូបាទខ្ញុំលឺហើយបាទអូបាទសួស្តីសុខសប្បាយលោកគ្រូបាទអរគុណមិញអត់លឺសោះខ្ញុំលឺទៅសំឡេងខាងខ្ញុំGood morning Bernadette. How are you? Yeah. Would you like to show yourself? Okay. Kim Seng, how are you? Yep. Would you like to show yourself? បាទសួស្តី ជំរាបសួរ I have not seen you in a long time. បាទ Yeah. Me too. Can't see you long time. Right. I hope after this we can work together. Yeah, sure. But I work. Did you get our I work background indirectly.
You work indirectly, right? Yeah. And support to Nilan. Your support to Nilan, great. Thank you. Yeah. Would you like to show yours? Do you have the background already? Not yet. Could you send me? I will download and then I will put a background. យើងដាក់នៅក្នុង group ហ្នឹងលោកគ្រូនៅក្នុង group អូខេអត់អីបងអញ្ចឹងខ្ញុំចូលទៅ download តិចសិនបងអរគុណបងអរគុណបាទ Thank you. Thanks Kim Seng. Yep. Are the communities being assisted to sign in? Some manage to get assisted to sign in, and some say that they will join directly, but still they have to register some sort. We have worked to assist them yesterday, so hopefully everything is fine, or we will see the message also along the way. I did not join the Telegram group. That's all right. Because I assumed it will be in Khmer, the discussions there. Yeah. Right. We see 9 attendee, but now back to 8 attendee. So yeah, so we expect them to be like 8 exactly, or a little bit late for general participants. There are 16 participants right now. Yeah, but the panelists 8 and attendee 8. So 1:1. Yeah, I get the message from the Siem Reap deputy governor. She joining soon. She's on the way to her office. So she's joining soon. Yeah. Right. So today ប៉ុណ្ណា បាទបងបាទ នេះអា translation របស់ខ្ញុំនេះខ្ញុំដាក់ត្រូវអញ្ចឹងខ្ញុំមិនបាច់ចុចទៅជាខ្មែរអីទេណាព្រោះនៅលើនេះខ្ញុំពេញដាក់ off ហ្នឹងហើយបងពេលនិយាយទៅគេលឺខ្ញុំបាទព្រោះយើងអត់គឺជា main language របស់យើងហ្នឹងបងបាទតែបើអូខេអញ្ចឹងខ្ញុំមិនបាច់ដូរអីទៀតទេណាបាទអរគុណបាទបងប្អូនសិក្ខាកាមយើងបានចំនួន10នាក់បាន10នាក់សួស្តីលោកវិសិទ្ធ
រុនសួស្ដីបងសមនឃើញបងសមនលើកដៃហើយជាកាលណាសួរឬក៏ឆ្លើយសួរបណ្ណាតែមកទៅបងសមនឈប់ហ่ะ Alo bên nè. This last year we partnered with Habitat for Humanity, and it was really on that objective of saying, Habitat, you have programs across many, many different countries in Asia. We have this proof-holds concept. We'd like to marry the two together. And in the absence of a disaster, we can take projects that you already have in existence that we can support. The volunteer programme has been in Siem Reap province. Most people know of Siem Reap, the fantastic place where the Angkor Wat temples are, and that's a real tourist attraction. We're about 30 kilometres outside of Siem Reap in the real rural heartland in Bantasray district and a little community called Rantauk. This is a poor place. This is a hand-to-mouth existence, and we've been able to create housing for families who basically lived in palm, old pieces of wood, rubbish corrugated iron, water coming in, and we've actually created a respectable, decent home for them with sanitation and water, and that's a really great thing. To see the environment we can create and watch Prudential staff come together, it doesn't matter which project, which country. No one's ever met each other before. They all come from 13 different countries. Within half a day, everyone's best friends. And it's very easy to activate people, to get them motivated and say, go and build this house or go and do X. It's a great privilege to watch that happen. It's just very fulfilling, like going onto the ground and really doing the work and building the houses. These are things that actually I never get the chance to do it. So I never get a chance to actually like scrap the bamboo, lay a brick, never. And this is the first time that I actually done it in my life. Good to see, people from all different parts of Prudential, from Life, from PCA, from East Spring, all working together to complete a task, and everyone is enjoying it. And to see that eventually this is going to make a difference to the villagers, it gives us the motivation. I think it is really nice coming here, and it really puts into perspective on how different their lives are. I hope that they enjoy what we've built for them. I really hope that, particularly with the school, that they can accommodate more kids as well and get more education. It's not about just being there when it's extreme. It's about being there, period. Cái nhóm chua à kỳ, nhóm chua Tony, nhóm chua cái thật, nhóm chua Quỳnh. Let's go.
កែខ្ញុំឈ្មោះអាកជូ ខ្ញុំឈ្មោះផិតណាឡៅនៅឃុំខ្នាសណ្ដាយស្រុកបន្ទាយស្រីខេត្តសៀមរាបនៅថ្ងៃនេះខ្ញុំកូនមកជិះគ្រួសារខ្ញុំ5នាក់ខ្ញុំធ្វើការស៊ីឈ្នួលគេដែរបងណាគេរកចាប់ស្វាយយើងតចាប់ស្វាយអត់ពីនេះយើងរកនោះទេសថ្ងៃសំមានការងារទេក្រដែរមកធ្វើមួយថ្ងៃខាន4 10ថ្ងៃវាគោវាទៅសន្លៃវាđangថោកគេលក់រកស៊ីđangយ៉ាប់គេស្វាយវាថោកបើឆ្នាំតើវាđangថ្លៃឆ្នាំតាមទៅពីខែភាសាទៅគឺយើងចេះតែរោបលែរោបឡោលក់តាមផ្លូវតាមថ្នល់ពីខែនេះក៏ចេះតែរោពេញទៅវាយើងចេះយើងជីកតពាំងជីកបាវជីអីចឹងមុនខ្ញុំផ្ទះចាស់ខ្ញុំល្អទេខ្ញុំក្រារនាបបោះភ្លេងមកកលិចខ្យល់បក់ទឹកលិចទឹកហូរតាមក្រុមនោះឯងក៏ភ្លេងមកកលិចតែវាខ្យល់បក់លើថ្នល់កំពើងលិចខ្ញុំអីកូនអង្គុយត្រឹមបានទៀតថ្មីមួយខ្ញុំដេកអុយក៏ខ្ញុំអត់សោភ័យរឿងភ្លៀងរឿងខ្យល់អីហើយមានផ្ទះនៅខ្លួនឯងទៅវាសុបាយចិត្តវានៅរូងមកដល់វិញគ្រូងក៏ផ្ទះក៏អត់នៅបាយក៏អត់ហូបអូឆ្នាំនេះអត់សូវឈឺទេលោកគ្រូបើឆ្នាំមួយកូនខ្ញុំនៅទូឈឺណាពេលឯងរៀកក៏ខ្លាំងណាស់លាកសូត្រដោយសារតែយើងនេះខ្ញុំអត់ដេកខ្ញុំអត់សូវបានមើលកូនខ្ញុំដើររោទុកបងប្អូនម៉ែដែរសូវបានមើលដូចខ្ញុំទុកចោលកូនក្មេងទុកចោលដើរខ្ញុំមិនធ្វើល្មិចធ្វើផ្ទះអស់ហើយខ្ញុំក៏ឲ្យខ្ញុំទៅរៀនខាងបន្លែដាំបន្លែហូបខ្លួនឯងក្នុងឲ្យយើងមានចិនថាបការមិនបាក់ទិញគេយើងអត់មានសើមានលុយទិញគេហើយយើងមានដាំខ្លួនឯងបានហូបគេរៀនមុនដំបូងគេរៀនវាយើងជីប្រើជីយើងបោះយើងប្រើអាចគូត្រង់ខេតគេរៀនយើងរៀនមកខ្លះខេតរៀនម្ដងណាមួយទឹករៀនម្ដងតើខ្ញុំតែគេរៀនយើងដាំបន្លែធ្វើរោងរោដីតាណាដែលមានជីវជាតិដាំទៅប្រោក្តៅយើងរៀននោះគេរៀនធ្វើយើងរៀនធ្វើខ្លួនឯងធ្វើរោងរៀនធ្វើជីរៀនស្រោចរៀនឲ្យគ្រូប្រាប់យើងរៀនខ្លួនឯងទាំងអស់ឯងរៀនឲ្យយើងចាំធ្វើខ្លួនឯងក៏មុនគាត់សួរថាយកអុយក៏ខ្ញុំថាខ្ញុំយកមឿនតើចាំខ្ញុំនៅផ្ទះមើលផងទៅគ្រូថាយកបន្លែតោដាំក្នុងគ្រួសារឲ្យកូនយើងមានហូបមិនសូវរបស់មានជីជាតិគីមីយើងទិញគេខ្ញុំក៏ដាំតែពីខ្ញុំឆ្លៀតចេះនៅផ្ទះក៏ខ្ញុំធ្វើតែខ្ញុំទៅធ្វើការចេះខ្ញុំក្រកស្រោចយកខ្ញុំតោតែយើងធ្វើបានក៏យើងលក់បានប្រាក់ដែរថាកាយរបស់យើងខ្ញុំដាំគួនដាំសណ្ដែកដាំថាដាំរនួងហងដាំស្ពៃហូបខ្លួនឯងមករៀសផងយើងទៅរៀនគេដាំផ្សេងរៀនក្បួនគេដាំផ្សេងហើយយើងដាំខ្លួនឯងយើងដាក់គ្រាប់ឲ្យយើងដាំយើងដឹកគេរៀនក៏យើងល្អដែរយើងធ្វើតាមគេទៅយើងអត់ដែរគ្រាប់ដាំយើងអត់ដែរក្បួនគេធ្វើមិនទេយើងមកយើងដាំខ្លួនយើងចេះកាប់ដាំទៅចង់ដាំឲ្យច្រើនមានគ្រប់មុខហូបខ្លួនឯងយើងហូបបានយើងដាំបានក៏បានលក់គេដែរគេរកទិញដែរពេលយើងត្រូវការហូបខ្លួនយើងគឺយើងអាចបាក់ទៅទិញគេយកផ្លប់យើងមកធ្វើការគឺវាស្រួលដែរយើងមានបន្លែខ្លួនឯងហើយយើងធ្វើឆ្ងាយយើងទិញសាច់គេមកប៉ុណ្ណោះទៅយើងដល់ទីយើងមានបន្លែខ្លួនយើងឆ្ងាយយើងអាចដាំខ្លួនឯងយើងទិញគេថ្លៃពេលយើងបានដាំខ្លួនឯងចឹងទៅចង់ហូបយើងមានស្វ័យឡាស្វ័យទៅយើងមានកូនយើងចង់ដុតឆាទៅយើងធ្វើខ្លួនឯងតែបើខ្លះគេយើងចង់នេះយើងដឹកលក់គេទិញដែរថាណាគេ100យើងដល់ផ្ទះខ្ញុំចង់ដាំបន្លែនេះខាច់ខ្ញុំលក់បានទៅបានប្រាក់ខ្ញុំសំទុកចង់បានទាញទិញទាដាក់ចិញ្ចឹមទៀតដូចជាមឿនទាអីគេលក់ខ្ញុំទិញយកចិញ្ចឹមខ្លួនឯងខ្ញុំអរគុណជំនុំពងដែលអង្គការមកឋានជួយខ្ញុំដែលមានផ្ទះថ្មីបានឲ្យកូនខ្ញុំនៅកុំឲ្យពិបាកដូចមុនខ្ញុំស្រឡាញ់ខ្ញុំអរគុណ
បាទរុនសួស្តីបាទតាំងនាងឲ្យគណៈកម្មការវេទិកាលំនៅឋានកម្ពុជាថ្ងៃនេះសូមស្វាគមន៍អ្នកទាំងអស់គ្នាដែលបានចូលរួមក្នុង Zoom រួចហើយបាទនៅក្នុង Zoom យើងមានកម្មវិធីភាសាមានភាសាខ្មែរហើយនិងភាសាអង់គ្លេសជាទូទៅវាគ្មិនយើងភាគច្រើនលើកលែងតែវាគ្មិនអន្តរជាតិលោកនឹងនិយាយជាភាសាខ្មែរហើយមានការបកប្រដេញផ្ទាល់ដោយក្រុមជំនាញទៅជាភាសាអង់គ្លេសហើយនៅពេលដែលវាគ្មិនអន្តរជាតិលោកធ្វើបទបង្ហាញឬក៏មានប្រសាសន៍ជាភាសាអង់គ្លេសនឹងមានការបកប្រែភ្លាមៗមកជាភាសាខ្មែរអញ្ចឹងនៅក្នុងកម្មវិធី Zoom នេះសូមបងប្អូនជ្រើសរើសនៅក្នុងប៊ូតុងមួយដែលមានរូបដូចផែនដីអញ្ចឹងណាបាទពេលចុចលើវាទៅនឹងមាន3កម្មវិធីប៉ុន្តែកម្មវិធីខាងក្រោមពីរនោះវាមានតែអង់គ្លេសហើយនិងភាសាខ្មែរអញ្ចឹងអស់លោកស្រីអាចជ្រើសរើសភាសាមួយណាដែលខ្លួនចង់បានបាទអញ្ចឹងសូមជ្រើសរើសភាសាឲ្យហើយទៅហើយបើសិនជាអត់ឮអីឬក៏យ៉ាងណាពីព្រោះនៅពេលដែលវាគ្មិនលោកឡើងមានប្រសាសន៍ទៅនឹងមានការបកប្រែបើសិនបងប្អូនជ្រើសរើសជាភាសាអង់គ្លេសនឹងគេនឹងស្ដាប់ឮជាភាសាអង់គ្លេសហើយបើសិនជាបងប្អូនជ្រើសរើសជាភាសាខ្មែរនឹងឮជាភាសាខ្មែរផ្ទាល់តែម្ដងបាទអញ្ចឹងអរគុណច្រើនបាទតាមពិនិត្យមើលនៅក្នុងបញ្ជីអ្នកចូលរួមជាវាគ្មិនផងជាគណៈធិបតីផងយើងគេឃើញមានការចូលរួមពីតំណាងលោកស្រីមានជាខ្ញុំមិនតំណាងថាលោកស្រីលឹមផលិកាតំណាងអបាក្រុងសៀមរាបលោកស្រីបានអញ្ជើញចូលរួមហើយវាគ្មិនសំខាន់របស់យើងគឺលោកសុកវណ្ណាមកពី UN Habitat លោកក៏បានចូលរួមហើយបាទសារជាថ្មីម្ដងទៀតតាំងនាមគណៈកម្មការវេទិកាលំនៅឋានកម្ពុជាថ្ងៃនេះយើងមានសេចក្តីសោមនស្សរីករាយដែលបានជួបជុំគ្នានៅថ្ងៃនេះក្នុងការមកសិក្សារៀនសូត្រហើយនឹងស្ដាប់ពីគ្នាទៅវិញទៅមកក្នុងវិស័យលំនៅឋានហើយក៏ដូចជាការអភិវឌ្ឍទីក្រុងអធិស្ឋានសំទោសបាទយើងនឹងចាប់ផ្ដើមកម្មវិធីនៅពេលបន្តិចនេះទៀតហើយបុណ្ណាបើសិនជាខ្ញុំអាចចាប់ផ្ដើមបានសូមប្រាប់ខ្ញុំណាខ្ញុំនឹងចាប់ផ្ដើមបាទនៅឡែកយើងរំពឹងគណៈធិបតីថ្ងៃនេះយើងមានអាដាមដេងសុជាតិកាមេរ៉ូលោកជាអគ្គនាយកនៃអគ្គនាយកដ្ឋានលំនៅឋាននៃក្រសួងដែនដីនិងនគរភិរូបនីយកម្មហើយយើងមានលោកចឹកកំជុនជានាយករងរដ្ឋបាលនៃរដ្ឋបាលខេត្តសៀមរាបយើងមានលោកស្រីលឹមផលិកាអភិបាលរងនៃគណៈអភិបាលក្រុងសៀមរាបលោកលៀងវាសនាលោកជាអភិបាលរងនៃគណៈអភិបាលក្រុងបាត់ដំបងយើងមានលោកស្រី Bernadette ជានាយិកាអង្គការលំនៅឋានកម្ពុជាហើយខ្ញុំកំពុងតែរងចាំថាតើយើងមានតំណាងអង្គការលំនៅឋានអន្តរជាតិមកពីអាស៊ីប៉ាស៊ីហ្វិកបុណ្ណាបើឃើញលោកតំណាងមកពីអាស៊ីប៉ាស៊ីហ្វិកសូមជួយ notify ឲ្យខ្ញុំផងខ្ញុំព្យាយាមមើលនៅក្នុង
attendance list ឥឡូវនេះយើងកើនបានដល់80នាក់ហើយបាទគិតជារីករាយណាស់ដោយសារយើងការរំពឹងរបស់យើងឲ្យមានការចូលរួមផុសផុលនេះគិតថាមកពីគ្រប់ហើយបើតាមខ្ញុំមើលទៅយើងឃើញមានពីតំណាងសហគមន៍ការក្រុមប្រឹក្សាគុំក៏លោកបានចូលរួមហើយដែរសាលាក្រុងតំណាងរដ្ឋបាលក្រុងសៀមរាបបាត់ដំបងក៏បានចូលរួមហើយដែរហើយតំណាង UN Habitat ក៏បានចូលរួមហើយដែរបាទខ្ញុំគិតទៅមើលទៅជាតំណាងអ្នកចូលរួមសំខាន់នេះបានចូលហើយបាទសូមអធិស្ឋានខ្ញុំមានទូរស័ព្ទពីអាឡូជំរាបសួរបងណាអាឡូបងណាបាទបងយើងអាចអញ្ជើញចាប់តាមបានសុំបន្តិចខាងសាលាក្រុងសៀមរាបអាបារងលោកចង់សាកបន្តិចលោកស្រីគាត់ចង់សាកបន្តិចតេស្តមើលថាឮសំឡេងគាត់ឬក៏អីអញ្ចឹងឥឡូវគាត់អាចចាប់ផ្ដើមបានទេអាឡូជំរាបសួរផលិកាឮខ្ញុំនិយាយទេផលិកាឡូយសុបង បាទឮហើយហ្នឹងហើយក្រុមការងារយើងអ្នកបកប្រែបានឮលោកស្រីអាបារងគាត់មានប្រសាសន៍ណាបងណាស្ថានភាពមិនទៅយើងអាចឮលោកស្រីគាត់មានប្រសាសន៍ហ៎ឡូយសុបងណាបានជំរាបសួរបងអូនជួយមើលខាងបងសំឡេងអីក៏ដូចជារូបភាពអីអាចសំរុំអីអាចជួយយកបាននៅខាងនោះបានអត់អីបងដូចជាអាចចាប់យើងអាចចាប់បានទេបងអាចឮកាលពីខាងបងហើយនឹងឃើញរូបភាពបងបាទអរគុណច្រើនអូនអរគុណបាទបងនេះយើងអាចអញ្ជើញចាប់តាមបានបងបាទអូខេអញ្ចឹងបាទអរុនសួស្តីទាំងអស់គ្នាថ្ងៃនេះនៅសៀមរាបមេឃរៀងស្រទុំបន្តិចបាទអរុនសួស្តីនិងស្វាគមន៍មកកាន់វេទិកាលំនៅឋានកម្ពុជាដែលប្រព្រឹត្តទៅនៅថ្ងៃនេះគឺថ្ងៃសុក្រទី26វិច្ឆិកាឆ្នាំ2026តាមប្រព័ន្ធ Zoom ដោយសារបរិបត្តិហ្នឹងតាមជាក់ស្ដែងយើងចាប់អារម្មណ៍ដែរក្នុងការរៀបចំថាជាកន្លែងតែមួយហើយមានការចូលរួមស្គាល់គ្នាផ្ទាល់មុខតែម្ដងប៉ុន្តែដោយស្ថានភាពកូវីដវានៅតឹងតែងហើយយើងមានវាគ្មិនជាអន្តរជាតិអីចឹងវាពិបាកក្នុងការធ្វើដំណើរអញ្ចឹងយើងនឹងបានចាត់ចែងឲ្យធ្វើតាមប្រព័ន្ធ Zoom នេះបាទសូមបញ្ជាក់ថាវេទិកាលំនៅឋានកម្ពុជានេះយើងមាន3វគ្គគឺ3 session ហើយក្នុងមួយថ្ងៃនេះពេញបាទហើយគោលបំណងនៃវេទិកាលំនៅឋាននេះគឺមានមួយចំនួនប៉ុន្តែជាពិសេសខ្ញុំនឹងសង្ខេបជូននៅគោលបំណងដែលអស់លោកស្រីមាននៅក្នុងដៃនៅក្នុងឯកសារចែកជូនហើយគឺទី1គឺបង្កើនការយល់ដឹងនិងចំណេះដឹងអំពីគោលដៅអភិវឌ្ឍប្រកបដោយចីរភាពយើងហៅថា SDG ទី11និងគោលនយោបាយជាតិស្ដីអំពីលំនៅឋានគោលដៅអភិវឌ្ឍវឌ្ឍនភាពសមិទ្ធផលនិងបញ្ហាប្រឈមផ្សេងទី2ក៏ដូចជាការចែករំលែកចំណេះដឹងនិងបង្កើនការយល់ដឹងរបស់អ្នកចូលរួមអំពីបញ្ហាប្រឈមនិងឱកាសសម្រាប់ការកសាងសហគមន៍មួយដែលប្រកបដោយបរិយាបន្ននិងមានភាពធន់
បាទហើយមួយទៀតគឺយើងមានគោលបំណងផ្សព្វផ្សាយចំណេះដឹងនិងបទពិសោធន៍ល្អៗពីវាគ្មិនហើយនឹងរបស់យើងនិងអ្នកដែលធ្វើបរិញ្ញាបត្ររបស់យើងនៅថ្ងៃនេះបាទយើងដូចជាវាគ្មិនរបស់យើងមានតាមពីរដ្ឋាភិបាលអង្គការជាតិអន្តរជាតិហើយនឹងខាងវិស័យអប់រំហើយនឹងភាគីពាក់ព័ន្ធផ្សេងទៀតបាទអញ្ចឹងនៅក្នុង session ទី1នេះគឺយើងមានគោលបំណងបែបនេះសូមបញ្ជាក់ថាកម្មវិធីវេទិកាលំនៅឋានឬក៏យើងហៅសាមញ្ញថាសិក្ខាសាលានេះគឺរៀបចំដោយអង្គការលំនៅឋានអន្តរជាតិកម្ពុជាដោយមានកិច្ចសហការជាមួយនឹងភាគីពាក់ព័ន្ធដែលធ្វើការផ្នែកជាមួយគ្នាផ្នែកលំនៅឋាននេះយើងមានក្រសួងដែនដីនគររូបនីយកម្មនិងសំណង់យើងមានសាលាខេត្តសៀមរាបសាលាខេត្តបាត់ដំបងយើងមាន UN Habitat ដែលលោកនឹងធ្វើបទបង្ហាញនៅថ្ងៃនេះហើយយើងមានអង្គការ CEDT បាទហើយកម្មវិធីនេះត្រូវបានឧបត្ថម្ភថវិកាដោយអង្គការលំនៅឋានមនុស្សជាតិមកពីប្រទេសសិង្ហបុរីហើយលោកមានតំណាងនៅទីនេះដែរគឺ Patrick បាទហើយជាកម្មវិធីសម្រាប់ថ្ងៃនេះគឺយើងមានការចូលរួមជាវាគ្មិនក៏ដូចជាគណៈអធិបតីពីឯកឧត្តមបេងសុជាតិខេមរ៉ូអគ្គនាយកនៃអគ្គនាយកដ្ឋាននៃក្រសួងដែនដីនគរពាណិជ្ជកម្មនិងសំណង់លោកចឹកកំជុននាយករងរដ្ឋបាលនៃរដ្ឋបាលខេត្តសៀមរាបលោកស្រីលឹមផលិកាអភិបាលរងនៃគណៈអភិបាលក្រុងសៀមរាបលោកលៀនវាសនាអភិបាលរងនៃគណៈអភិបាលក្រុងបាត់ដំបងហើយយើងមានលោកស្រី Bernadette បូឡូដូធីដែលជានាយិកាប្រចាំប្រទេសរបស់អង្គការលំនៅឋានអន្តរជាតិប្រចាំកម្ពុជាយើងមានលោកសុកវណ្ណាជាប្រធានកម្មវិធី UN Habitat Cambodia យើងមានភូចាដែលមកពីអង្គការលំនៅឋានអន្តរជាតិបាទយើងមាន Ruby មកពីសហព័ន្ធប្រជាជនគ្មានផ្ទះសម្បែងនៃប្រទេសហ្វីលីពីនយើងមាន Eva Loy ដែលលោកស្រីមកពីប្រទេសអូស្ត្រាលីមកពីសាកលវិទ្យាល័យ New South Wales បាទហើយយើងក៏មានកញ្ញាជូឡែននីឡែនមកពីអង្គការលំនៅឋានមនុស្សជាតិកម្ពុជាដែលជាអ្នកជំនាញគោលនយោបាយលំនៅឋាននិងដីធ្លីក្នុងទីក្រុងបាទហើយយើងមានលីស្រីមុចដែលជាប្រធានគម្រោងមកពីអង្គការ CDT យើងមានតំណាងសហគមន៍តាមសហគមន៍រស់ហើយយើងមានតំណាងមកពីសង្កាត់បាទហើយយើងមានតំណាងសហគមន៍មកពីខេត្តបន្ទាយមានជ័យគឺខេមពេជ្ររស្មីយើងមានតំណាងមកពីសហគមន៍ខេត្តបាត់ដំបងគឺសំរិទ្ធគីហើយសូមស្វាគមន៍ផងដែរលោកសំស័កគុណភក្តីគាត់ជាទីប្រឹក្សា CDF បាទដែលលោកមានបទពិសោធន៍ច្រើនពាក់ព័ន្ធទៅនឹងវិស័យលំនៅឋានបាទយើងមាន Kabia Kundakar មកពីអង្គការ POCA នៃប្រទេសបង់ក្លាដេសយើងមានលោកមាសកំសែងសាស្ត្រាចារ្យផ្នែកស្ថាបត្យកម្មនិងរៀបចំក្រុងដែលលោកមានវត្តមាននៅទីនេះបាទហើយយើងមានលោកស្រីថៃចន្ទណាអ្នកដឹកនាំសហគមន៍ពរសែនជ័យរាជធានីភ្នំពេញបាទនៅក្នុងកម្មវិធីផងយើងថ្ងៃនេះដែរយើងមានខ្ញុំសូមអានកម្មវិធីសង្ខេបនៅវេលាព្រឹកនេះបាទទី1គឺខ្ញុំនឹងប្រកាសហេតុបាទដែលកំពុងតែធ្វើនេះហើយបន្តមកទៀតយើងមានកម្មវិធីគោរពភ្លេងជាតិនៃប្រជាណាចក្រកម្ពុជាហើយនឹងយើងមានការថតរូបជាក្រុមបាទហើយបន្តមកទៀតហ្នឹងយើងនឹងមាន speech ជាបន្តបន្ទាប់យើងនឹងចាប់ផ្ដើមកម្មវិធីពីពេលឥឡូវនេះទៅអញ្ចឹងដើម្បីកុំឲ្យយើងអស់បន្លាយពេលវេលាខ្ញុំសូមចាប់ផ្ដើមកម្មវិធីគោរពភ្លេងជាតិនៃប្រជាណាចក្រកម្ពុជាតែម្ដងបាទសូមក្រុមបច្ចេកទេសរៀបចំបាទ
Ba som akun som samrul ya bot. Ba chia cáchបន្តទៅទៀតនេះខ្ញុំសូមគោរពអញ្ជើញលូវីណូដាលោកជាអនុប្រធានអង្គការលំនៅឋានមនុស្សជាតិអន្តរជាតិប្រចាំតំបន់អាស៊ី Pacific ដើម្បីមានចំណាប់អារម្មណ៍បើកកម្មវិធីមិនដឹងថាលោកមានវត្តមាននៅទីនេះឬក៏អត់ទេប៉ុណ្ណាបាទសូមគោរពអញ្ជើញ He is not here. He sends his regrets as he is on the way to the US. Okay, so I will skip this his session បាទអញ្ចឹងជាបន្តទៅទៀតសូមគោរពអញ្ជើញលោកស្រីលឹមផលិកាជាបាទសូមអធិស្ឋានខ្ញុំអធិស្ឋានសូមថតរូបជាក្រុមជុំគ្នាបន្តិចសិនបាទអញ្ចឹងសូមអធិស្ឋានសូមក្រុមគណៈប្រតិភូក្រុមវាគ្មិនហើយនឹងអ្នកទាំងអស់គ្នាសូមបើករូបភាពកាមេរ៉ាដើម្បីថតរូបជាអនុស្សាវរីយ៍អនឡាញមួយបាទអញ្ចឹងសូមបើកកាមេរ៉ាទាំងអស់គ្នាណាបងប្អូនបាទខ្ញុំមើលរូបខ្ញុំអត់ឃើញទៀតណាបងណាអូឃើញបាទតោះបាទសូមបើកឲ្យបានច្រើនគ្នាណាបាទអរគុណបងចឹងបាទអរគុណបងឃើញយើងកំពុងបើកចឹងអធិស្ឋានដោយសារយើងបើកវីដេអូនេះគឺយើងបើកបានតែគាត់ដែលជាវាគ្មិនភ្ញៀវកិត្តិយសបងចឹងសូមអធិស្ឋានបងអ្នកចូលរួមទាំងអស់គ្នាទៀតដែលបងអាចបើកបានចឹងណាបងបាទអូខេបាទចឹងខ្ញុំសូមថតរូបបងទាំងអស់គ្នាបាទភ្ញៀវរបស់យើងទាំងអស់បាទអូខេបាទ1 2 3បាទ1 2 3បាទអូខេអរគុណច្រើន thank you បាទអរគុណច្រើនបងណាបាទអញ្ចឹងជាកម្មវិធីបន្ទាប់ខ្ញុំសូមគោរពអញ្ជើញលោកស្រីលឹមផលិកាអភិបាលរងនៃគណៈអភិបាលក្រុងសៀមរាបសូមលោកស្រីថ្លែងសន្និដ្ឋានកថាស្វាគមន៍និងបើកកម្មវិធីបាទសូមគោរពអញ្ជើញអរុនសួស្តីលោកស្រីដែលមានវត្តមាននៅក្នុង Zoom នេះពេលនេះចា៎ជាបឋមនាងខ្ញុំសូមគោរពឯកឧត្តមបេងសុជាខេមរោអគ្គនាយកនៃអគ្គនាយកដ្ឋានលំនៅឋាននៃក្រសួងដែនដីនិងនគរូបនីយកម្មនិងសំណង់លោកចឹកភូមិជននាយករងនៃរដ្ឋបាលសាលាខេត្តសៀមរាបលោកលៀងវាសនាអភិបាលរងនៃគណៈអភិបាលក្រុងបាត់ដំបងលោកស្រីបែតណាដេតប៊ីឡូឌូជីនាយិកាប្រចាំប្រទេសរបស់អង្គការលំនៅឋានអន្តរជាតិប្រចាំកម្ពុជាលោកសុកវណ្ណាប្រធានកម្មវិធី UN Habitat Cambodia លោកស្រីពូចាសនេនាយកកម្មវិធីភាពផ្នែកភាពជាដៃគូឯកជននិងវិស័យសាធារណៈរបស់អង្គការលំនៅឋានអន្តរជាតិលោកស្រីរីប៊ីប៉ាលរ៉ាស់សហព័ន្ធប្រជាជនគ្មានផ្ទះសម្បែងនៃប្រទេសហ្វីលីពីនលោកស្រីអឺរ៉ាឡតមកពីសាកលវិទ្យាល័យ New South West នៃប្រទេសអូស្ត្រាលីកញ្ញាជូឡែនមីឡែនអ្នកជំនាញនយោបាយលំនៅឋានដីធ្លីនិងនគរូបនីយកម្មរបស់អង្គការលំនៅឋានមនុស្សជាតិកម្ពុជាកញ្ញាលីស្រីប្រធានគម្រោងក្រុមការងារពង្រឹងនិងអភិវឌ្ឍសហគមន៍ CEDT និងតំណាងសហគមន៍មកពីសង្គ្រាមលោកខេមពេជ្ររស្មីតំណាងសហគមន៍មកពីខេត្តបន្ទាយមានជ័យលោកសារ៉ិតគីតំណាងសហគមន៍មកពីខេត្តបាត់ដំបងលោកសុំស័ក្តិផុនភក្តីទីប្រឹក្សា CDF លោកកាអៀ
ខុនខាដេមកពីអង្គការពុបការប្រទេសបង់ក្លាដេសលោកមាសកឹមសេងសាស្ត្រាចារ្យផ្នែកស្ថាបត្យកម្មនិងរៀបចំក្រុងលោកស្រីថៃច័ន្ទណាអ្នកដឹកនាំសហគមន៍ពង្រសែនជ័យរាជធានីភ្នំពេញនិងលោកស្រីដែលមានវត្តមាននិងជាប្រធានមន្ត្រីអង្គភាពអង្គការដៃគូដែលបានចូលរួមក្នុងអង្គវេទិកានាពេលនេះនេះឱកាសនេះផងដែរនាងខ្ញុំតំណាងលោកអភិបាលនៃគណៈអាមាត្យក្រុមប្រឹក្សាក្រុងនិងក្នុងនាមនាងខ្ញុំផ្ទាល់សូមសម្ដែងនៅក្តីមោទនភាពរីករាយក្រៃលែងនិងសូមថ្លែងអំណរគុណយ៉ាងកក់ក្ដៅចំពោះវត្តមានដ៏ថ្លៃថ្លារបស់ឯកឧត្តមលោកស្រីដែលបានឆ្លៀតពេលវេលាដ៏មានតម្លៃចូលរួមក្នុងអង្គវេទិកានាពេលនេះតាមរយៈប្រព័ន្ធបញ្ជូនរូបភាពនិងសំឡេង Zoom ជាទីគោរពរាប់អានវេទិកាថ្ងៃនេះដោយប្រធានបទតាក់ទងទៅនឹងលំនៅឋាននិងការអភិវឌ្ឍទីក្រុងប្រកបដោយនិរន្តរភាពជាពិសេសបញ្ហាលំនៅឋានបែបសង្គមគិច្ចក្នុងទីក្រុងហើយម្យ៉ាងទៀតរដ្ឋបាលក្រុងជាដៃគូអនុវត្តគម្រោងលំនៅឋានសង្គមគិច្ចរបស់ក្រុងសៀមរាបផងដែរក្នុងនាមរដ្ឋបាលក្រុងខ្ញុំសូមលើកទឹកចិត្តនិងគាំទ្រសម្រាប់ការរៀបចំសិក្ខាសាលាវេទិកានេះឡើងក្នុងការដែលបានពិនិត្យឃើញថារបៀបវិរៈពោពេញទៅដោយការចែករំលែកនៅបទពិសោធន៍និងទទួលបាននៅការចែកបទពិសោធន៍របស់វាគ្មិនជំនាញមកពីអន្តរជាតិថ្នាក់ជាតិថ្នាក់ក្រោមជាតិដូចជាក្រុងសង្កាត់និងសហគមន៍ផងដែរនេះបញ្ជាក់ឲ្យឃើញថាស្ថានភាពការងារទាំងនេះមានការប្រតិក្រឡាគ្នាក្នុងវិស័យលំនៅឋានដែលទាមទារឲ្យក្រុមការងារចូលរួមទាំងគ្រប់ស្ថាប័នពាក់ព័ន្ធជាពិសេសបញ្ហាលំនៅឋានបែបសង្គមគិច្ចក្នុងក្រុងសៀមរាបកន្លងមកក៏ដូចជាពេលអនាគតក្រោមការដឹកនាំរបស់រាជរដ្ឋាភិបាលនិងការដឹកនាំផ្ទាល់របស់លោកអភិបាលនៃគណៈអភិបាលខេត្តសៀមរាបលោកអភិបាលនៃគណៈអភិបាលក្រុងបានខិតខំដោះស្រាយលំនៅឋានបែបសង្គមគិច្ចនេះសម្រាប់ប្រជាពលរដ្ឋដែលកំពុងរស់នៅបណ្ដោះអាសន្នលើដីសាធារណៈរបស់រដ្ឋក្នុងក្រុងសៀមរាបដោយការងារនេះចាប់ផ្ដើមពីដងស្ទឹងសៀមរាបដែលរៀបចំឲ្យប្រជាពលរដ្ឋផ្លាស់ប្ដូរទីលំនៅទីតាំងថ្មីដូចជានៅភូមិវាលសង្កាត់សម្បួរក្រុងសៀមរាប2ទៅភូមិរុនតាឯកស្រុកបន្ទាយស្រីព្រមទាំងកំពុងខិតខំបន្តសម្រាប់ការងារនេះបន្តបន្ថែមទៀតខ្ញុំសូមបញ្ជាក់ថាទិន្នន័យស្ថិតិរបស់ប្រជាពលរដ្ឋចំនួនប្រមាណជាង 2962 គ្រួសារដែលមិនមានលទ្ធភាពទទួលបាននៅកម្មសិទ្ធិដីធ្លីហើយកំពុងរស់នៅបណ្ដោះអាសន្នលើដីសាធារណៈរបស់រដ្ឋក្នុងក្រុងសៀមរាបពិតជាមានការដោះស្រាយមិនមានភាពងាយស្រួលដោយទាមទារមានការសិក្សាលម្អិតអំពីទីតាំងទិន្នន័យក្នុងផ្ទះចំនួនគ្រួសារក៏ដូចជាការគៀងគរនៅធនធាននិងមន្ត្រីបច្ចេកទេសសម្រាប់ចូលរួមក្នុងការដោះស្រាយបញ្ហានេះផងដែរប៉ុន្តែជាភ័ព្វសំណាងល្អមួយដែររដ្ឋបាលក្រុងមានដៃគូអភិវឌ្ឍក្នុងវិស័យនេះជាពិសេសអង្គការ Habitat for Humanity Cambodia និងអង្គការ CDT ដែលបានអនុវត្តនៅគម្រោងសម្រាប់ការអភិវឌ្ឍនេះផងដែរជាទីបញ្ចប់ខ្ញុំសូមជូនពរនិងលោកស្រីទាំងអស់ឯកឧត្តមលោកស្រីដែលមានវត្តមាននៅពេលនេះនិងសូមជូនពរឲ្យសិក្ខាសាលាប្រកបដោយជោគជ័យនិងទទួលបាននៅផ្លែផ្កាថ្មីបន្ថែមទៀតនិងសង្ឃឹមថាសិក្ខាកាមទាំងអស់
ទទួលបាននៅបទពិសោធន៍ល្អៗសម្រាប់បន្តការងារទៅមុខឲ្យកាន់តែល្អប្រសើរបន្ថែមទៀតនឹងសូមប្រកាសបើកអង្គសិក្ខាសាលាវេទិកាលំនៅឋានកម្ពុជាពីការកសាងឆ្ពោះទៅកាន់ភាពប្រសើរឡើងសម្រាប់លំនៅឋានប្រកបដោយបរិយាបន្នក្រោមប្រធានបទទួលនីតិនៃការធ្វើអង្កេតទិន្នន័យទីក្រុងនៅក្នុងការកសាងទីក្រុងនិងសហគមន៍មានភាពបន្សាំនិងប្រកបដោយបរិយាបន្នចាប់ពីពេលនេះតទៅសូមអរគុណ សូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅដល់លោកស្រីលំភិលកាអភិបាលរងនៃគណៈអភិបាលក្រុងសៀមរាបដែលលោកស្រីបានធ្វើចំណាប់អារម្មណ៍ទៅលើនឹងស្ថានភាពបញ្ហាលំនៅឋាននិងការខិតខំដោះស្រាយឆ្ពោះទៅរកទីក្រុងដែលមាននិរន្តរភាពនិងមានភាពស៊ាំនិងប្រកបដោយបរិយាបន្នហើយនឹងការជូនពររបស់លោកស្រីក្នុងការបើកដំណើរការអង្គសិក្ខាសាលានេះឲ្យបានជោគជ័យគណៈកម្មការសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅដល់លោកស្រីអភិបាលរងក្រុងសៀមរាបសូមជូនពរលោកស្រីឲ្យមានសុខភាពល្អនិងជោគជ័យរាល់ការងារពាក់ព័ន្ធទៅនឹងការងារទីក្រុងបាទជាបន្តទៅទៀតនេះខ្ញុំសូមគោរពអញ្ជើញលោកស្រី Bernadette Bolodotti ដែលជានាយិកាប្រចាំប្រទេសនៃអង្គការលំនៅឋានមនុស្សជាតិកម្ពុជាក្នុងការលោកស្រីមានសន្និរកថាចូលរួមបើកកម្មវិធីសូមគោរពអញ្ជើញ Good morning, everyone. Thank you very much, Madam Palika, for opening and for welcoming us today. Ladies and gentlemen, I would like to pay my respects to Dr. Beng Hong So Chief Cameron, Director General Department of Housing of the Ministry of Land Management, Urban Planning and Construction, Mr. Sokvana of UN Habitat, our Deputy Governors from hai nan nayo ai nang rongในទីក្រុងប្រធានអស់លោកស្រីណាបានចូលរួមថ្ងៃនេះហើយក៏ចង់សូមគោរព housing experts and experienced practitioners in the housing sector from different civil society organizations, academe, youth, and all the communities that are represented here. Distinguished guests and panelist presenters and all virtual participants, I welcome you. Even before the pandemic, 1.6 billion people needed adequate shelter. The Asia-Pacific region is home to millions of people living in extreme, I cannot be heard, or the translation cannot be heard. Okay, I will continue. Okay, thank you. I could see the message. So even before the pandemic, 1.6 billion people needed adequate shelter. The Asia-Pacific region is home to millions of people living in extreme poverty, below the threshold of US 1.90 a day. Cities across the Asia-Pacific region are experiencing rapid growth, accelerated urban development, and increased access to the various goods and services available in urban areas. In 2019, the region became majority urban for the first time in history. However, despite significant progress in many areas, some indicators in SDG 11 reveal regression in the region since 2000. We will hear more about this when Bana of UN Habitat gives us an update on the SDGs. The areas where there was regression includes safety, equality, inclusion, and environmental impact. According to the Ministry of Land Management, Urban Planning and Construction, between 2015 and 2030, Cambodia will need to build about 50,000 countries' rapid urbanization. Housing demand in Cambodia is forecasted to be 1.1 million by 2030. However, housing affordability is and will continue to be a significant challenge for low-income earners, especially in the countryside, where 80% of the kingdom's 16 million total population lives.
In 2019, 23.89% of Cambodians live in urban areas and cities. Almost 1 in every 4 Cambodian lives in an urban area, accounting for approximately 3.8 million people. About 45% of this urban population lives in slum, which makes it about 3.8 million people. In 2019, Cambodia achieved remarkable progress in reducing poverty and boosting shared poverty, according to a World Bank report. As a result of Cambodia's high growth, the national poverty line fell from 47.8% in 2007 to 13.5% in 2014. In 2020, the UNDP predicted that COVID-19 would raise this to 17.6, or 1.34 million would fall back in poverty. Globally, the health and economic impacts of the health crisis have exacerbated the housing crisis. Many communities continue to grapple with the health and economic shocks, compounded by the threat of natural and man-made disasters and the negative effects of climate change. With the unique challenges in mind, the Cambodia Housing Forum today and the Asia Pacific Housing Forum on December 7 to 9 will serve as a platform for multiple stakeholders and actors across the housing ecosystem to exchange and share lessons, experiences, innovations, technologies, and possible solutions that would enable us to act and build forward better. This year, the forum bears the theme Building Forward Better for Inclusive Housing, highlighting the urgent need for affordable and inclusive housing solutions, especially in the wake of the COVID-19 pandemic. Building forward better through inclusive housing means that we put the needs of the people, especially the most vulnerable families we serve, at the center. Each of us has a voice in the process, and we all have a role to play in increasing access to decent place to live. This is how we can work together to truly build greener, safer, and more resilient houses and communities. Habitat for Humanity is calling on stakeholders to incorporate adequate and affordable housing into future responses to climate change in 2 ways. One is to ensure that the people mostly impacted by climate change are put at the center. The 2 ways are to ensure efforts to reduce carbon emissions do not raise the cost of housing and help the most vulnerable families adapt their homes to withstand rising seas, extreme temperatures, and increasingly intense and extreme weather events. This is particularly relevant here in Cambodia, one of the most disaster-prone countries in Asia. Floods, storms, and droughts have caused significant loss of life and substantial damage to infrastructure, agriculture, and the economy. The kingdom is among the countries at highest risk for climate-related disasters, further exacerbating the need for disaster-resilient housing. In 2018, Habitat for Humanity's Terwilliger Center for Innovation in Shelter found that most low-income houses surveyed in Cebu province were in poor condition or in need of continuous upkeep, and that most homes are unlikely to withstand a natural disaster. Habitat has reiterated this call for housing consideration in climate house change solutions at the recently concluded Conference of the Parties, or COP26, with the release of a list of commitments and recommendations. Recently, Habitat for Humanity released a report titled A Ladder Up: The Construction Sector's Role in Creating Jobs and Rebuilding Emerging Market Economies. That study was authored by economists from universities of Pennsylvania, Southern California, and Washington. Figures from the Ministry of Land Management, Urban Planning and Construction reported that the kingdom's construction sector created more than 170,000 jobs on average per day in the first half of 2020. The report further showed that the sector created 24,500 jobs per day, increasing 27.6% yearly. Investing in residential construction can represent a potential win in Cambodia, creating many jobs locally, closing the gap on affordable housing, and stimulating the larger economy. Policies that stimulate the construction of new housing units and the improvement of existing ones can generate significant employment opportunities, particularly for that part of the workforce
with low levels of skills and formal education. We look forward to furthering this conversation at the Asia Pacific Housing Forum on 7 to 9 December. The forum has 4 main tracks. First, build resilient cities and communities. 2, innovative housing solutions and technologies. 3, advance sustainability in the housing sector. And 4, financing affordable housing. These are anchored in economic recovery and growth and Habitat for Humanity's commitment to the UN Sustainable Development Goals. At Habitat for Humanity, we believe that governments, people's organizations, informal settlements, associations, civil society, academia, corporates, individuals, and youth, everyone has a role to play to build forward better. Thank you for engaging with the issue of decent affordable housing. We invite partnership with you to create innovative and effective solutions to solve the housing deficit in Cambodia and the Asia Pacific region. In closing, I would like to specially thank Habitat for Humanity Singapore, Habitat for Humanity Netherlands, Habitat for Humanity North Ireland for their support to pilot social housing projects and urban resiliency projects in partnership with our government partners in Siem Reap, Phnom Penh, and in Battambang. And finally, I warmly welcome with the many representatives from informal settlements in 4 cities in Cambodia, partners in government, CSOs from Cambodia, Bangladesh, and the Philippines, UN Habitat, and the academe, locally and in the region. I look forward to your active participation and hope you will find the Cambodia Housing Forum relevant and rewarding. Okun Charan. បាទសូមអរគុណច្រើនដល់លោកស្រី Bernadette ជានាយិកាប្រចាំប្រទេសនៃអង្គការលំនៅដ្ឋានមនុស្សជាតិកម្ពុជាដែលលោកស្រីបានបង្ហាញនៅស្ថានភាពពាក់ព័ន្ធទៅនឹងបញ្ហាលំនៅដ្ឋានពាក់ព័ន្ធទៅនឹងភាពក្រីក្រនៅក្នុងប្រទេសកម្ពុជាហើយក៏ដូចជាចក្ខុវិស័យផ្សារភ្ជាប់បញ្ហាលំនៅដ្ឋាននេះទៅនឹងភាពធន់ការបន្ស៊ាំទៅនឹងការប្រែប្រួលអាកាសធាតុសម្រាប់ការងារនៅពេលខាងមុខបាទខ្ញុំឃើញការលើកដៃចំនួន3នឹងថាក្រុមការងារបច្ចេកទេសឬក៏បាទសូមខ្ញុំឃើញលោកកំជុនខាងរដ្ឋបាលខេត្តសៀមរាបលោកមានចម្ងល់ឬក៏លើកដៃបាទសូមម៉ានីទីដើម្បីឲ្យលោកកំជុនគាត់មានយោបល់បាទសូមអញ្ជើញលោកកំជុនជាលើកយូរហើយបាទអញ្ចឹងជាបន្តទៅទៀតនេះហៅឡូលោកកំជុនឬក៏នៅបាទអញ្ចឹងសូមទោសណាសូមអធិស្ឋានអញ្ចឹងបើសិនជាមិនមានអីទេខ្ញុំសូមអនុញ្ញាតអង្គវិធីទាំងមូលបន្តកម្មវិធីបាទជាបន្តទៅនេះខ្ញុំសូមគោរពអញ្ជើញឯកឧត្តមបណ្ឌិតបេងហុងសុជាតិខេមរ៉ូលោកជាអគ្គនាយកនៃអគ្គនាយកដ្ឋានលំនៅដ្ឋានក្រសួងដែនដីនគរពាណិជ្ជកម្មនិងសំណង់លោកនឹងធ្វើបទបង្ហាញលទ្ធផលសម្រាប់បាននៃដំណើរការពាក់ព័ន្ធទៅនឹងការងារលំនៅដ្ឋាននៅក្នុងប្រទេសកម្ពុជាបាទសូមគោរពអញ្ជើញឯកឧត្តមបាទសូមអញ្ជើញបាទជំរាបសួរទាំងអស់គ្នាជាបឋមថ្ងៃនេះខ្ញុំមានកិត្តិយសក្នុងនាមឯកឧត្តមឧបនាយករដ្ឋមន្ត្រីជាសភារដ្ឋមន្ត្រីក្រសួងរៀបចំដែនដីនគរកម្មនិងសំណង់ដែលបានអនុញ្ញាតឲ្យខ្ញុំបានចូលរួមនៅក្នុង Cambodia National Housing Forum បាទគឺដើម្បីចែករំលែកអំពីបទពិសោធន៍ក៏ដូចជាសមិទ្ធផលនានាដែលរាជរដ្ឋាភិបាលកម្ពុជាក្រោមការដឹកនាំដ៏ពង្ពោះនិងត្រឹមត្រូវរបស់សម្ដេចអគ្គមហាសេនាបតីតេជោ ហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រជាជាតិកម្ពុជាបាននឹងកំពុងខិតខំធ្វើដំណើរឆ្ពោះទៅរកអ្វីដែលហៅថាជារបៀបទីក្រុងនិងសហគមន៍នៅកម្ពុជាមុននឹងខ្ញុំចែកលេខអននេះខ្ញុំសូមអនុញ្ញាតថាសូមលោកអ្នករៀបចំកម្មវិធី
បើសិនជាចង់ស្ដាប់អំពីបទបង្ហាញគឺសូមតាក់ទងទៅលោកឆាសម្បុរអនុប្រធានយុវដ្ឋាននិងជាជំនួយការផ្ទាល់របស់ខ្ញុំលោកអាចគាត់មាន slide បង្ហាញគឺលេខទូរស័ព្ទរបស់គាត់គឺសូមគាត់ទៅបាទ012 303 335 012 303 335គាត់នឹងធ្វើព្រោះឮសូរថាគាត់អត់អាចចូលធ្វើបទបង្ហាញបានខ្ញុំសូមអធិស្ឋានដោយសារខ្ញុំមានប្រជុំមួយទៀតខ្ញុំអត់អាចចូលធ្វើបទបង្ហាញបានទេខ្ញុំគ្រាន់តែសូមលើកខ្លីៗនៅគោលដៅរួមជាទស្សនវិជ្ជារួមជូនអង្គជំនុំទាំងមូលហើយសូមអធិស្ឋានខ្ញុំនិយាយភាសាខ្មែរដោយសារ participant ភាគច្រើនគឺជាខ្មែរជាបឋមសូម Mr. Luis Noda, Vice President Asia Pacific Area, Habitat for Humanity International, Mr. Nun Putera, Siem Reap City Governor, Mrs. Bernadette Bolo Duty, National Director, Habitat for Humanity Cambodia, Mr. Sopana, Program Manager, UN Habitat Cambodia, and very welcome back our old friend Somsat from ACHR. I believe you are still in the same organization. So ជំរាបសួរដល់ពុកម៉ែបងប្អូនភូមិទាំងអស់ក្មួយដែលបានចូលរួមពិធីនេះខ្ញុំសូមអនុញ្ញាតដូចខ្ញុំបានជម្រាបជូននឹងថាខ្ញុំសូមចែកលេខជាទស្សនវិជ្ជារួមដោយឡែកលោកឆាសម្បុរអនុប្រធានយុវដ្ឋាននិងជាជំនួយការខ្ញុំលោកអាចបង្ហាញ slide ជូនបាទវាមានភាពលម្អិតជាងអញ្ចឹងជាបឋមសូមថ្លែងអរគុណដល់ Habitat for Humanity Cambodia ដែលបានរៀបចំកម្មវិធីនេះតាមពិត Habitat ធ្លាប់ស្នើមកក្រសួងតែនៅក្នុងពេលស្នើនោះគឺយើងកំពុងតែស្ថិតនៅក្នុងឥឡូវក៏យើងមិនទាន់រួចផុតពី COVID ចង្រៃដែរក៏ប៉ុន្តែពេលដែលស្នើនោះគឺយើងបានពិភាក្សាគ្នាណាថាតើយើងគួររៀបចំជាគោលដៅគឺយើងចង់ជួបជុំគ្នាក៏ប៉ុន្តែដោយសារស្ថានភាពបច្ចុប្បន្នមិនអនុញ្ញាតអញ្ចឹងក៏យើងថាហើយទី2គឺយើងកំពុងស្ថិតនៅក្នុងដំណាក់កាលរៀបចំទីចាត់ការក្រសួងថ្មីនេះដោយអាយដាមរបស់លោកស្រីបងប្អូនពុកម៉ែពូមីងបានដឹងហើយថាក្រសួងរៀបចំដែនដីក្រុមការដឹកនាំរបស់អាយដាមឧបនាយករដ្ឋមន្ត្រីជាថារារដ្ឋមន្ត្រីក្រសួងរៀបចំដែនដីកូនកម្មសំណង់នោះលោកបានទទួលកិត្តិយសដ៏ធំពីសម្ដេចអគ្គមហានាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រជាជាតិកម្ពុជាក្នុងការទទួលបានការគ្រប់គ្រងផ្នែកថវិកាស្មារតីនិងបច្ចេកទេសក្នុងការសាងសង់ទីចាត់ការក្រសួងថ្មីបាទដូចបច្ចុប្បន្ននេះហើយនៅក្នុងពេលនេះក៏ខ្ញុំសូមផ្សព្វផ្សាយថាអាយដាមអស់លោកស្រីពុកម៉ែបងប្អូនបើបានមកអ្នកនៅពេញក៏ដូចអ្នកនៅខេត្តបើសិនមកលេងអាចអញ្ជើញមកចូលក្នុងក្រសួងដើម្បីមើលពីរចនាបថនិងស្នាដៃដែលកូនខ្មែរបាទអ្នកគូក៏ខ្មែរអ្នកសាងសង់ក៏ខ្មែរគឺខ្មែរជាអ្នកធ្វើនៅអគារទីចាត់ការក្រសួងនេះដែលតំណាងឲ្យរចនាបថខ្មែរបាទអញ្ចឹងបើមានពេលចូលមកលេងគឺស្វាគមន៍មានក្រុមការងារយុវជនយើងចាំទទួលបង្ហាញអំពីរចនាបថនៃការសាងសង់អគារនេះវាជាផ្នែកមួយនៃអត្តសញ្ញាណរបស់ជាតិខ្មែរយើងផងដែរជាបន្តខ្ញុំសូមអនុញ្ញាតជំរាបជូនថាសមិទ្ធផលមានច្រើនពាក់ព័ន្ធទៅនឹងការអភិវឌ្ឍជាពិសេសការអភិវឌ្ឍទីក្រុងនិងសហគមន៍ក្រីក្របាទហើយនៅក្នុងនោះគឺរដ្ឋាភិបាលប្រកាន់ខ្ជាប់នៅអ្វីដែលហៅថាគោលដៅអភិវឌ្ឍសង្គម social development goal គឺលេខ11ណាដែលនិយាយអំពីអ្វីដែលហៅថា sustainable city and community ពាក្យខ្មែរយើងបកមកវិញថាអង្គការសហប្រជាជាតិតាមពិតរាល់កិច្ចប្រជុំអន្តរជាតិម្ដងគឺខ្ញុំបាទផ្ទាល់មានកិត្តិយសដោយទទួលបានការអនុញ្ញាតពីក្រសួងពីឯកឧបនាយករដ្ឋមន្ត្រីទៅចូលរួមកន្លងមករហូតហើយយើងក៏បានក្នុងនាមជារដ្ឋសមាជិករបស់អង្គការសហប្រជាជាតិយើងបានចូលរួមពិនិត្យក៏ដូចជាពិភាក្សាទៅលើគោលដៅក៏ដូចជាចូលរួមអនុម័តទៅលើគោលដៅអភិវឌ្ឍសហសតវត្សរហូតដល់ឥឡូវដូរមកថាគោលដៅអភិវឌ្ឍសង្គម social development goal ហើយ goal ទី11នេះគឺ
បកប្រែជាខ្មែរមកថាជាគោលដៅអភិវឌ្ឍសង្គមសំដៅធ្វើឲ្យមានជាភាពទីក្រុងនិងសហគមន៍បាទអាហ្នឹងគឺជាភាពគឺមានន័យថាទីក្រុងរបស់យើងអាចទទួលឲ្យប្រជាពលរដ្ឋគ្រប់ស្រទាប់វណ្ណៈឲ្យសហគមន៍របស់យើងមានជីវិតរស់នៅមានមុខរបរចិញ្ចឹមជីវិតណាមានសុវត្ថិភាពក្នុងការរស់នៅហ្នឹងយូរអង្វែងតកូនតចៅទៅមុខថែមទៀតបាទនេះជាគោលដៅរបស់social development goal ទី11ដែលគោលដៅហ្នឹងគឺមាន7ចំណុចទៀតបាទ7គោលដៅទៀតតែក្នុងហ្នឹងខ្ញុំសូមអនុញ្ញាតចែកម្លែកថាគោលដៅហ្នឹងគឺជាសំខាន់គឺគោលដៅទី1នៃចំណុចទី7គឺធានាការផ្គត់ផ្គង់លំនៅឋានជូនប្រជាពលរដ្ឋគ្រប់ស្រទាប់វណ្ណៈនិងការកែលម្អលំនៅឋានឲ្យរៀបរយគឺគួរតែធ្វើឲ្យបានច្រើននៅឆ្នាំ2030បាទគិតឲ្យថាគោលដៅដាក់ថា2030ប៉ុន្តែយើងដឹងហើយថាកត្តាជាមូលហេតុដែលនាំឲ្យមានភាពក្រីក្រឬក៏មានភាពចាំបាច់ក្នុងការបំលាស់ទីនៅគឺនៅតែខ្ញុំជឿថានៅតែបន្តមានពីព្រោះមានកត្តាច្រើនណាបាទវាមានកត្តាជាពិសេសកត្តាធម្មជាតិណាដូចជារាំងស្ងួតទឹកជំនន់លក្ខណៈហ្នឹងដែលធ្វើឲ្យប្រជាពលរដ្ឋយើងមួយចំនួនបើសិនជាតែទឹកជំនន់ឬក៏រាំងស្ងួតតែមួយផ្លែតអាផលប៉ះពាល់មកលើការដាំដុះក្នុងនាមជាប្រជាពលរដ្ឋនៅតំបន់ជនបទវាមិនអីប្រហែលទេក៏តែបើសិនតែជាប់គ្នាអាហ្នឹងប្រជាពលរដ្ឋប្រហែលជាគ្មានជំរឿនក្នុងការដូរទីលំនៅមករកការងារថ្មីឬក៏បញ្ជូនសមាជិកជាច្រើននៅក្នុងគ្រួសាររបស់ខ្លួនមករកការងារធ្វើថ្មីអញ្ចឹងគឺនៅណាមកភាគច្រើនការងារដែលមិនមែនកសិកម្មហ្នឹងគឺនៅក្នុងទីក្រុងនឹងឯងបាទមិនថាក្រុងតូចឬក៏ធំទេគឺភាគច្រើនគឺការងារពេលហ្នឹងគឺច្រើនតែគេវិនិយោគនៅក្នុងទីក្រុងបាទអញ្ចឹងក្នុងគោលដៅហ្នឹងដែលទាំងអង្គការសហប្រជាជាតិក៏ដូចជារដ្ឋមួយជាសមាជិករបស់អង្គការជាតិហ្នឹងត្រូវខិតខំធ្វើយ៉ាងម៉េចដើម្បីធានាការគប់គុំលំនៅឋានជូនប្រជាពលរដ្ឋទាំងអស់នោះនេះខ្ញុំអត់ទាន់និយាយអំពីកត្តាតាក់ទាញធម្មជាតិរបស់ទីក្រុងនីមួយៗជាកត្តាសក្តានុពលរបស់ទីក្រុងផងយើងដឹងហើយថាទីក្រុងមានសក្តានុពលខ្ពស់ក្នុងការតាក់ទាញវិនិយោគបើប្រៀបធៀបជាមួយនឹងតំបន់ជនបទពីព្រោះហេដ្ឋារចនាសម្ព័ន្ធសេវាសាធារណៈក្នុងទីក្រុងគឺមានច្រើនបាទអញ្ចឹងនៅពេលដែលមានការវិវត្តក្នុងទីក្រុងមានការបង្កើតការងារក្នុងទីក្រុងត្រូវការកម្លាំងពលកម្មមកធ្វើការហើយភាគច្រើននៃកម្លាំងពលកម្មគឺមកពីតំបន់ជនបទអញ្ចឹងហើយដែលធ្វើឲ្យបាទគេគាត់ចង់មានយោបល់ហ៎បែរជាខាងគាត់បែកចោលឲ្យដើម្បីអធិស្ឋានអាចស្ដីបាទជាអ្នកចូលរួមយើងគាត់ឃើញការនិយាយរបស់ខ្ញុំអត់ទេដើម្បីញឹកញាប់ដែរគេតែតែជួបបញ្ហាចឹងដើម្បីអធិស្ឋានបាទសម្រាប់ជើងបាទអញ្ចឹងភ្លេចបាត់អញ្ចឹងបានជារាជរដ្ឋាភិបាលក៏ដូចជារដ្ឋនានានៅក្នុងពិភពលោកយើងហ្នឹងខិតខំធ្វើយ៉ាងម៉េចទទួលបង្កើនលទ្ធភាពបង្កើនឱកាសលំនៅឋាននៅក្នុងទីក្រុងដើម្បីទទួលប្រជាពលរដ្ឋដែលលោកត្រូវមកចូលរួមការអភិវឌ្ឍនៅក្នុងទីក្រុងហើយពាក្យថាចូលរួមអភិវឌ្ឍនេះគឺអភិវឌ្ឍមិនមែនសម្រាប់តែទីក្រុងទេគឺទូទាំងប្រទេសមួយក្នុងរដ្ឋមួយផងខ្ញុំលើកឧទាហរណ៍នៅពេលដែលយើងកំពុងប្រជុំនៅទីនេះរាជរដ្ឋាភិបាលកម្ពុជាបាននឹងកំពុងខិតខំកសាងក្របខ័ណ្ឌគតិយុត្តនិងក្របខ័ណ្ឌបច្ចេកទេសដែលចាំបាច់ទាំងអស់សម្រាប់ប្រែក្លាយខេត្តព្រះសីហនុឲ្យទៅជាខេត្តសេដ្ឋកិច្ចពិសេសពហុបំណងเนาะដូច្នេះហើយអាយដាមរបស់លោកលោកស្រីពូម៉ែបងប្អូនបានដឹងហើយថារហូតដល់ពេលនេះរាជរដ្ឋាភិបាលបានវិនិយោគច្រើន100 លានដុល្លារសហរដ្ឋអាមេរិកទៅលើគម្រោងកែលម្អហេដ្ឋារចនាសម្ព័ន្ធនិងសេវាសាធារណៈនៅខេត្តព្រះសីហនុបាទជាពិសេសនៅក្នុងក្រុងព្រះសីហនុហើយគម្រោងកែលម្អទាំងអស់នេះនឹងបន្តទៅថែមទៀតបាទអញ្ចឹងយើងក៏បានដឹងដែរថានឹងមានប្រជាពលរដ្ឋមកពីតំបន់ជុំវិញនៅក្នុងប្រទេសឬក៏អាចមកពីក្រៅប្រទេសដើម្បីចូលរួមចំណែកមកទទួលយកនៅគោលនយោបាយលើកទឹកចិត្តផ្នែកសេដ្ឋកិច្ច
សង្គមនៅខេត្តព្រះសីហនុបាទក្នុងគោលដៅនេះគឺក្រុមការដឹកនាំរបស់ឯកឧត្តមបរដ្ឋមន្ត្រីជាសភារាគឺយើងបានកសាងគោលនយោបាយសម្រាប់ទទួលឬក៏ទទួលទ្រសភាពការដែលការអនុវត្តនៅខេត្តព្រះសីហនុនឹងមានកំណើនខ្ពស់តែក្នុងនឹងមួយគឺក្នុងនាមអគ្គយោធាននៅឋានគឺយើងបានចូលរួមចំណែកត្រៀមផ្ដល់ជាអនុសាសន៍ជូនរាជរដ្ឋាភិបាលកម្ពុជាថាតើនៅក្នុងគោលដៅនេះគួរវិស័យលំនៅឋានជាពិសេសវិស័យលំនៅឋានគឺយើងបានព្រៀងពីរគឺលំនៅឋានតម្លៃសមរម្យនិងលំនៅឋានសង្គមជាភាសាអង់គ្លេសគេហៅថាទី1យើងត្រៀមaffordable housing program ហើយនឹងទី2យើងត្រៀមអ្វីដែលហៅថា urban social housing program បាទ affordable housing program គឺយើងត្រៀមសម្រាប់គ្រួសារប្រជាពលរដ្ឋដែលមានប្រាក់ចំណូលមធ្យមនិងចំណូលទាបគោលនយោបាយលំនៅឋានសង្គមឬក៏ការត្រៀមសម្រាប់លំនៅឋានសង្គមនៅខេត្តផ្សេងនោះគឺយើងត្រៀមសម្រាប់ជួយដល់គ្រួសារប្រជាពលរដ្ឋដែលជាប្រជាពលរដ្ឋរស់នៅក្រោមបន្ទាត់ក្រីក្រដែលថ្មីហ្នឹងហើយមុនហ្នឹងលោកស្រីអីគេ Bernadette បានលើកឡើងអំពីអត្រាភាពក្រីក្រនៅកម្ពុជាជាដើមហ្នឹងគឺថ្មីហ្នឹងគឺក្រសួងផែនការក៏បានដាក់ចេញនៅអ្វីដែលហៅថាបន្ទាត់នៃភាពក្រីក្រតាមខ្ញុំចាំដូចជាមួយថ្ងៃអ្នកដែលរកចំណូលលោកបុលមកនេះតិចមើលរកឃើញនៅដូចជាចាំជាង10000រៀលខ្មែរជាង10000រៀលខ្មែរទៅបានប្រមាណ19900សម្រាប់អ្នកដែលរស់នៅទីក្រុងហើយនឹង9571រៀលសម្រាប់មនុស្សនៅក្នុងតំបន់ជនបទហើយក្រុងតូចបាទហើយជាពលរដ្ឋដែលរស់ក្នុងជនបទគឺ8900រៀលគឺប្រហែលនឹងហើយខ្ញុំសូមជម្រាបជូនតួលេខខ្ញុំមិនដឹងថាអ្នកស្រី Bernadette គាត់លើកអីប៉ុន្តែភាពក្រីក្រនៅរាជធានីភ្នំពេញនៅឆ្នាំ2021គឺមាន 4.2% នៅតំបន់ទីប្រជុំជនដទៃទៀតដែលយើងហៅថាទីក្រុងខ្នាតមធ្យមនោះគឺមាន 12.6% តំបន់ជនបទ 22.8% តែឡែកជាមធ្យមភាគគឺអត្រាភាពក្រីក្រនៃប្រជាពលរដ្ឋកម្ពុជាគឺបានធ្លាក់ចុះមកនៅត្រឹម 17.8% បាទសូមអរគុណខ្ញុំសូមចែកម្លែកទៅទិន្នន័យនេះហើយបើទោះបីជាភាពក្រីក្របានបន្តធ្លាក់ចុះក៏រាជរដ្ឋាភិបាលកម្ពុជានៅតែបន្តខិតខំធ្វើឲ្យភាពក្រីក្រនេះនឹងឈានទៅដល់ចំណុច0ប្រហែលជានៅឆ្នាំ2050ដែលរាជរដ្ឋាភិបាលមានគោលដៅប្រែក្លាយប្រទេសកម្ពុជាពីប្រទេសដែលមានសេដ្ឋកិច្ចគេហៅថា low middle income country currently we are in this position ទៅជាប្រទេសដែលហៅថា high income country by 2050 by then we hope the poverty rate will drop probably until the lowest possible បាទនេះគឺជាគោលដៅរបស់រាជរដ្ឋាភិបាលដូច្នេះមិនខុសគ្នាទេពាក់ព័ន្ធទៅនឹងលំនៅឋានតម្លៃសមរម្យក៏ដូចជាលំនៅឋានសង្គមនេះគឺពិតហើយថាប្រជាពលរដ្ឋភាគច្រើននៅក្នុងពិភពលោកទោះបីប្រទេសអ្នកមានក៏ដោយក៏ជាធម្មតាយ៉ាក្រាមដែលបង្ហាញអំពីចំណូលរបស់ប្រជាពលរដ្ឋគឺប្រជាពលរដ្ឋដែលមានប្រាក់ចំណូលមធ្យមគឺមានភាគរយខ្ពស់ជាងប្រជាពលរដ្ឋដែលមានប្រាក់ចំណូលខ្ពស់ហើយបើសិនជាប្រទេសនោះធ្វើបានល្អគឺប្រាក់ចំណូលប្រជាពលរដ្ឋដែលមានប្រាក់ចំណូលមធ្យមត្រូវខ្ពស់ច្រើនដងជាងប្រជាពលរដ្ឋដែលមានប្រាក់ចំណូលទាបនិងក្រីក្របច្ចុប្បន្នកម្ពុជាយើងគឺប្រជាពលរដ្ឋក្រីក្រជាទូទៅ17%ជាងភាគរយដែលខ្ញុំបានជម្រាបជូនមិញអញ្ចឹងគឺយើងនៅក្នុងដំណើរការវិវត្តលើផ្លូវល្អបាទហើយយើងសង្ឃឹមថាក្រោមការដឹកនាំរបស់រាជរដ្ឋាភិបាលកម្ពុជាដែលរហូតដល់ពេលនេះគេអាចរក្សាបាននៅអ្វីដែលហៅថា macroeconomic stability political stability យើងហៅថាចីរភាព macro សេដ្ឋកិច្ចបាទចីរភាពស្ថិរភាពនយោបាយ
គឺយើងទាំងអស់គ្នានឹងមានលទ្ធភាពណាបន្តដំណើរទៅលើផ្លូវអភិវឌ្ឍប្រទេសទៅដល់2050យើងនឹងក្លាយទៅជាប្រទេសដែលមានប្រាក់ចំណូលខ្ពស់តែពេលនោះអត្រានៃភាពក្រីក្រនៅក្នុងប្រទេសកម្ពុជានឹងធ្លាក់ចុះនៅក្នុងកម្រិតដែលទាបបំផុតដែលអាចធ្វើទៅបានបាទខ្ញុំសូមអនុញ្ញាតចូលដោយខ្លីដោយសារពេលវេលាគឺនៅក្នុងបទបង្ហាញដែលលោកឆាសម្បុរបើសិនជាអ្នករៀបចំកម្មវិធីបានភ្ជាប់ឲ្យគាត់បានចូលរួមបានគឺលោកនឹងបង្ហាញអំពីអ្វីដែលខ្ញុំបានចែករំលែកខាងដើមគឺទី1ក្របខ័ណ្ឌគោលនយោបាយនិងក្របខ័ណ្ឌនីតិយុត្តដែលរដ្ឋាភិបាលតាមរយៈក្រសួងរៀបចំដែនដីក៏ដូចជាតាមរយៈគណៈយុទ្ធនាការបានបន្តនឹងកំពុងរៀបចំនេះគឺយើងនឹងបង្ហាញអំពីថាតើយើងអាចជួយអីខ្លះដល់គ្រួសារប្រជាពលរដ្ឋរបស់យើងនៅក្នុងក្របខ័ណ្ឌអ្វីដែលហៅថា inclusive community នោះឬក៏ inclusive urban development ឬក៏ housing for all បាទដែលនៅក្នុងហ្នឹងគឺយើងបង្ហាញចរិតលក្ខណៈរបស់រដ្ឋាភិបាលក្នុងការខិតខំនៅក្នុងឯកសារទាំងអស់ដែលមានបង្ហាញជូននេះបាទទី2គឺបទបង្ហាញនេះក៏នឹងបង្ហាញជូនអំពីឧទាហរណ៍អំពីស្ថានភាពនិងការវិវត្តនៃលំនៅឋាននៅក្នុងក្រុងភ្នំពេញហើយនឹងទី3និយាយអំពីបណ្ដាគម្រោងដែលយើងបានធ្វើកិច្ចសហការជាមួយនឹងអង្គការនានារួមទាំង Habitat for Humanity អង្គការ UN Habitat និងអង្គការផ្សេងទៀតដែលជួយដល់ផ្នែកលំនៅឋាននៅក្នុងប្រទេសកម្ពុជាហើយទី4យើងមានបង្ហាញអំពីគម្រោងលំនៅឋាននៅក្នុងតំបន់ជនបទជាពិសេសលំនៅឋានដែលរហូតដល់ពេលនេះហើយយើងកំពុងបន្តសហការជាមួយ Habitat for Humanity ទៅលើគម្រោងអ្វីដែលហៅថា Natural Disaster Resilient Housing Program in Rural Area នៅក្នុងតំបន់ជនបទដែលរងផលប៉ះពាល់ពីការបាក់ច្រាំងទន្លេមេគង្គបាទពីចោលព្យុះលាក់ហ្នឹងបាទហើយសូមថ្លែងអរគុណដល់ Habitat for Humanity ម្ដងទៀតណាគម្រោងនេះគឺមានការអបអរសាទរបាទគឺប្រជាពលរដ្ឋដែលរងផលប៉ះពាល់ផ្ទាល់បាទហើយសូមអរគុណដែលយើងបានសហការគ្នារហូតដល់ពេលនេះគឺអត់មានអីទាំងអស់អត់មានបានន័យអត់មានអីទាំងអស់បានន័យថាអត់មានអីកុំរមាស់មែនគឺអត់ត្រូវអត់មានបាតុភិបណាមួយដែលបានលើកឡើងពីសហគមន៍មកទេគឺមានតែការស្វាគមន៍ដោយសារអីដោយសារនីតិវិធីយើងដែលយើងធ្វើកន្លងមកជាពិសេសសម្រាប់ក្រសួងរៀបចំដែនដីអគ្គនាយកដ្ឋានគឺយើងតែងតែប្រើប្រាស់ហៅស្អីការចូលរួមបាទ participatory approach ការចូលរួមផ្ទាល់ពីសហគមន៍មូលដ្ឋានដោយតម្លាភាពបាទទី5បទបង្ហាញក៏បានបង្ហាញជូនអំពីសមិទ្ធផលនៃការអនុវត្តនៅគម្រោងដ៏ធំទាំងផ្នែកថវិកាទាំងចំនួនប្រជាពលរដ្ឋដែលទទួលបានផលប្រយោជន៍គឺគម្រោងហៅថា social for I think land for social concession ដីសម្បត្តិសង្គមកិច្ចគឺជាគម្រោងដែលមានគោលដៅចែកដីជូនដល់គ្រួសារប្រជាពលរដ្ឋដែលខ្វះដីក្រីក្រត្រូវការដីសម្រាប់លំនៅឋាននិងសម្រាប់បង្កបង្កើនផលចិញ្ចឹមជីវិតនៅតំបន់ជនបទយើងបានអនុវត្តនៅក្នុងខេត្តជាង10នៅក្នុងប្រជាជាតិកម្ពុជាហើយក្នុងហ្នឹងគឺគម្រោងហ្នឹងគឺមានកម្មវិធីសម្ភារៈគំកិច្ចហ្នឹងគឺមាន3ប្រភេទទី1សម្រាប់ជូនប្រជាពលរដ្ឋក្រីក្រទូទៅទី2សម្រាប់ជូនអតីតកងកម្លាំងប្រដាប់អាវុធណាមន្ត្រីឆ្ការចូលនិវត្តន៍ហើយនឹងទី3គឺសម្រាប់ជូនដល់គ្រួសារកងកម្លាំងប្រដាប់អាវុធរបស់យើងដែលលោកបានឈរជើងនៅការពារបូរណភាពទឹកដីប្រែคล้ายខ្សែបន្ទាត់ព្រំដែនជាមួយនឹងប្រទេសជិតខាងជាមិត្តពីព្រំដែនដែលជាតំបន់ធ្លាប់តែជាតំបន់សន្តិសុខណាមកជាព្រំដែនជាតំបន់កិច្ចសហប្រតិការមិត្តភាពរវាងប្រទេសជិតខាងរបស់យើងគឺរដ្ឋាភិបាលបានផ្ដល់ឱកាសបន្ថែមកែលម្អជីវភាពរបស់កងកម្លាំងប្រដាប់អាវុធយើងនៅទំហំដី
ពី2 ហិកតាហើយនឹងទំហំដីសម្រាប់សាងសង់ផ្ទះដូចជា30 គុណនឹង 40 ម៉ែត្រហើយនឹងផ្ទះមួយខ្នងបាទថែមទៀតគឺផ្ទះហ្នឹងគឺផ្ទះសំរុំណាបាទហើយឈលលើគោលការណ៍ប្រឆាំងទៅនឹងឬក៏មិនមែនប្រឆាំងទេបាទសូមទប់ទល់សូមអនុញ្ញាតមិនបន្តទៅទៀតទេទុកឱកាសដែលពេលវាដែលនៅសល់សម្រាប់កិច្ចកម្មនៅឋានចូលរួមនេះជូនលោកឆៅសម្បុរដើម្បីធ្វើបទបង្ហាញជា PowerPoint ជូនដល់អង្គប្រជុំទាំងមូលសម្រាប់យកពិភាក្សាព្រោះខ្ញុំឃើញនៅក្នុងកម្មវិធីដែលរៀបចំគឺមាន group discussion ពិភាក្សាតាមក្រុមអញ្ចឹងអ្វីដែលជាការចែករំលែករបស់កិច្ចកម្មនៅឋានអាចជាមូលដ្ឋានសម្រាប់ធ្វើការពិភាក្សានេះជាក្រោយខ្ញុំសូមថ្លែងអំណរគុណមិនបញ្ចប់ទេបើសិនជាអ្នករៀបចំកម្មវិធីចង់ស្ដាប់និងចង់ឃើញអំពីបទបង្ហាញនេះគឺសូមអនុញ្ញាតឲ្យលោកឆៅសម្បុរគាត់បានបន្តចុងក្រោយគឺសូមថ្លែងអំណរគុណចំពោះថ្មីម្ដងទៀតចំពោះអង្គការ Habitat for Humanity Cambodia ចំពោះអស់លោកស្រីទាំងអស់ដែលបានចូលរួមហើយសង្ឃឹមថាអស់លោកស្រីទាំងអស់នឹងបន្តចូលរួមដល់ចប់ចុងចប់ដើមខ្ញុំមិនដឹងថាតើ interaction យ៉ាងម៉េចទេជាមួយនឹងខាងការងាររបស់ក្រសួងពីព្រោះសមាជិករបស់ខ្ញុំពីកិច្ចដ្ឋានមិនអាចចូលទៅធ្វើ interaction បានតែបើមានសំណួរអ្វីដែលពាក់ព័ន្ធចង់ធ្វើការឲ្យឆ្លើយពីខាងភាគីរាជរដ្ឋាភិបាលគឺក្រសួងរៀបចំដែនដីគឺបើទោះបីខ្ញុំមិនបន្តចូលរួមក៏តែមានឯកឧត្តមអស់លោកជាអគ្គនាយករងជាប្រធានលោកឋាននិងមន្ត្រីជំនាញទាំងអស់តំណាងឲ្យក្រសួងរៀបចំដែនដីបន្តចូលរួមប៉ុន្តែគ្រាន់តែថាសូមផ្ដល់ឱកាសយ៉ាងម៉េចដើម្បីអាចឲ្យគាត់ឆ្លើយតបបានបាទអញ្ចឹងខ្ញុំសូមហើយសូមជម្រាបលាខ្ញុំសូមជូនវេទិកានេះទៅអ្នករៀបចំកម្មវិធីបើសិនជាផ្ដល់ការអនុញ្ញាតដល់អគ្គនាយកដ្ឋានធ្វើបទបង្ហាញបន្តក៏តាមនឹងតែបើថាពេលវេលាគ្រប់គ្រាន់ក៏ខ្ញុំសូមបញ្ចប់ត្រឹមនេះបាទសូមអរគុណសូមជម្រាបលាបាទសូមអរគុណឯកឧត្តមដែលបានលើកឡើងអំពីគោលនយោបាយក៏ដូចជាផែនការថ្នាក់ជាតិហើយនឹងការខិតខំប្រឹងប្រែងផ្សេងៗពាក់ព័ន្ធនឹងបញ្ហាលំនៅឋានហើយក៏លោកក៏បានបញ្ជាក់ផងដែរអំពីការខិតខំប្រឹងប្រែងរបស់រដ្ឋាភិបាលទៅជាប្រទេសដែលមានប្រាក់ចំណូលខ្ពស់នៅឆ្នាំ2050ក្នុងន័យកាត់បន្ថយភាពក្រីក្រជាក់ស្ដែងខ្ញុំគិតថាក្រុមអ្នកចូលរួមទាំងអស់ចាប់អារម្មណ៍នឹងចូលរួមមើលបទបង្ហាញពីក្រសួងដែនដីប៉ុន្តែដោយសារពេលវេលាបានរំកិលទៅមុខហើយខ្លាចជន់កម្មវិធីជាមួយនឹងវាគ្មិនយើងផ្សេងទៀតដែលលោកជាប់មានកម្មវិធីផ្សេងទៀតដែរចឹងសូមអធិស្ឋានឯកឧត្តមខាងអធិស្ឋានសូមឯកឧត្តម share ឬក៏ចែកPowerPoint ហ្នឹងនៅក្នុងកម្មវិធី Zoom ឬក៏ទម្លាក់ចូលទៅក្នុងក្រុម Zoom តែម្ដងឯកឧត្តមណាសូមតាក់ទងជាមួយនឹងលោកឆៅសម្បុរណាបើកឲ្យគាត់បានទៅគាត់អាច share តាមហ្នឹងហើយខ្ញុំអត់មាន file ហ្នឹងទេណាអរគុណបាទអរគុណច្រើនឯកឧត្តមយើងបានកត់លេខរបស់លោកសម្បុរហើយបាទក្រុមការងារនឹងតាក់ទងសម្រាប់ slide បាទអរគុណច្រើនសូមគោរពជូនពរឯកឧត្តមមានសុខភាពល្អនិងជោគជ័យរាល់ភារកិច្ចដោយសារភារកិច្ចផ្នែកលំនៅឋាននេះគឺជាភារកិច្ចដ៏ធ្ងន់ហើយពិបាកក្នុងការដោះស្រាយប៉ុន្តែគេថាយើងទៅបានមកជំហានធំហើយបាទជាបន្តទៀតនេះយើងកម្មវិធីយើងសូមគោរពអញ្ជើញលោកសុកវណ្ណាប្រធានកម្មវិធីរបស់ UN Habitat Cambodia ដើម្បីធ្វើបទបង្ហាញអំពីដំណើរការនិងបញ្ហាប្រឈមទាក់ទងទៅនឹងគោលដៅអភិវឌ្ឍដោយចីរភាពនិងលើកបទបង្ហាញអំពីករណីសិក្សាការកសាងសហគមន៍ដែលមានភាពធន់នៅក្នុងខេត្តត្បូងឃ្មុំខ្ញុំសូមបញ្ជាក់បន្តិចថា UN Habitat គឺជាភ្នាក់ងារ
របស់ UN មួយដែលលោកមានផ្ដោតជំនាញទៅលើផ្នែកលំនៅឋាននឹងក៏ដូចជាការធ្វើផែនការទីក្រុងបាទសូមគោរពអញ្ជើញលោកសុផាណាបាទសូមអរគុណច្រើនបងកម្មវិធីសូមគោរពដល់គង់ពួកអាដាមបណ្ឌិតពេញហុងសុជាតិខេមរ៉ូអគ្គនាយកនៃអគ្គនាយកដ្ឋានលំនៅឋានអស់លោកស្រីទាំងអស់ដែលមានវត្តមាននៅទីនេះ Good morning Bernadette thank for you inviting me to join this special section the Cambodia Housing Forum very grateful for the invitation ក៏ដូចគ្នាសូមជម្រាបសួរបងប្អូនទាំងអស់ដែលមានវត្តមាននៅក្នុង Zoom ថ្ងៃនេះដែលបានចូលរួមនៅក្នុងវេទិកាដ៏មានសារៈសំខាន់នេះខ្ញុំបាទសូមនិយាយជាភាសាខ្មែរហើយនឹងខ្ញុំគិតថាការបកប្រែសម្រាប់សហការីដែលជាជនជាតិបរទេសអាចស្ដាប់បានខ្ញុំនឹងព្យាយាមនិយាយភាសាខ្មែរមួយឲ្យអស់លោកស្រីបានស្ដាប់បាទខ្ញុំបាទឈ្មោះសុវណ្ណាជាតំណាងឲ្យកម្មវិធីអង្គការសហជីវជាតិសម្រាប់លំនៅឋានមនុស្សជាតិថ្ងៃនេះបានផ្ដល់កិត្តិយសពីសហការី Habitat for Humanity បានចូលរួមនៅក្នុងការចែករំលែកនៅបទបង្ហាញមួយដ៏ខ្លីតាក់ទងទៅនឹងគោលដៅអភិវឌ្ឍដោយស្ថិរភាពពីបញ្ហារីកចម្រើននិងបញ្ហាប្រឈមក៏ដូចជាករណី case study មួយនៅការសាងសង់លំនៅឋានដែលបន្ស៊ាំទៅនឹងការប្រែប្រួលអាកាសធាតុនៅត្បូងឃ្មុំបាទប្រហែលជាអាដាមអគ្គនាយកបាននិយាយច្រើនហើយទៅលើគោលដៅអភិវឌ្ឍដោយចីរភាពនេះខ្ញុំមិនទៅលំអិតទេហើយក៏សូមអភ័យទោសដែលការរៀបចំ slide របស់ខ្ញុំមិនបានស៊ីជម្រៅទៅលើការរីកចម្រើននិងបញ្ហាប្រឈមនៅក្នុងការរៀបចំនេះដោយសារតែមានសំឡេងមិនដឹងថាពីបាទមិនដឹងថាយ៉ាងម៉េចក្រុមការងារជួយ mute គាត់ផងបាទសូមបន្តទៀតចាស់លោកវណ្ណាអរគុណច្រើនបាទដោយសារតែការរៀបចំនេះនៅក្នុងដំណាក់កាល COVID ហើយនឹងមិនទាន់មានឯកសាររបាយការណ៍ឲ្យបានគ្រប់ជ្រុងជ្រោយក្នុងការរៀបចំបទបង្ហាញនេះនៅឡើយបាទអញ្ចឹងដោយអស់លោកស្រីបានឃើញយើងមានគោលដៅអភិវឌ្ឍចំនួន17ជាទូទៅហើយនៅក្នុងនោះគោលដៅទី11និយាយពីការអភិវឌ្ឍទីក្រុងនិងសហគមន៍ប្រកបដោយចីរភាពបាទ slide នេះខ្ញុំគ្រាន់តែចង់បង្ហាញជូនអាដាមអស់លោកស្រីឃើញហើយរយៈពេល15ឆ្នាំម្ដងពីឆ្នាំ2000ដល់2015យើងមានគោលដៅ8ជាធំដែលនិយាយពីគោលដៅអភិវឌ្ឍសហវត្តពេលនោះគឺយើងមានគោលដៅ8ហើយនឹងទិសដៅ21ដែលមានសុចនាករ60ដែលបានទទួលស្គាល់189ប្រទេសបាទអញ្ចឹងនេះជាគោលដៅដែលយើងបានអភិវឌ្ឍនៅក្នុងរយៈពេល15ឆ្នាំមុននៅឆ្នាំ2016 2030នេះរយៈពេល15ឆ្នាំតទៅមុខទៀតនេះគឺអង្គការសហជីវជាតិបានកសាងនៅគោលដៅមួយថ្មីទៀតគឺយើងហៅថាគោលដៅអភិវឌ្ឍដោយចីរភាពដែលមាន17គោលដៅហើយនៅ169ទិសដៅក៏ដូចជាមាន300 indicator ដែលមានប្រទេស193ប្រទេសដែលបានចូលរួមនៅអនុម័តនៅក្នុងការអភិវឌ្ឍនៅគោលដៅទាំងអស់នេះអញ្ចឹងនេះជារយៈពេល30ឆ្នាំនៃការអភិវឌ្ឍនៅក្នុងពិភពលោកហើយនៅក្នុងនោះក៏មានប្រទេសកម្ពុជាយើងដែរបាទខ្ញុំមិនលើកយកគោលដៅទាំងអស់នោះយកមកនិយាយទេខ្ញុំសង្កត់ធ្ងន់ទៅលើគោលដៅទី11ជាធំប៉ុន្តែដោយអាដាមអគ្គនាយកបាននិយាយអញ្ចឹងគឺលំនៅឋានគឺជាមិនមែនតែជាផ្ទះមួយទេគឺជាគន្លឹះនៃការអភិវឌ្ឍបាទអញ្ចឹងលំនៅឋានគឺជាចំណុចកណ្ដាលនៃការអភិវឌ្ឍសេដ្ឋកិច្ចក៏ដូចគ្នានឹងការអភិវឌ្ឍសង្គមមួយដែរបាទតែយើងឃើញថាលំនៅឋានគឺបានរួមចំណែកនៅក្នុងការអភិវឌ្ឍសេដ្ឋកិច្ចសង្គមកិច្ចទៅដល់ប្រជាជននិងមនុស្សជាតិជាទូទៅលំនៅឋានគឺបានជាចំណែកមួយដ៏សំខាន់សម្រាប់លើកស្ទួយជីវភាពរស់នៅរបស់ប្រជាជនទាំងតំបន់ជនបទទាំងនៅទីក្រុងលំនៅឋានគឺជាប
បន្លែងដែលមានផាសុកភាពបំផុតសម្រាប់ប្រជាជនរស់នៅផ្ដល់នូវផាសុកភាពជូនគាត់ផ្ដល់នូវជីវិតរស់នៅរបស់គាត់ហើយជាប្រភពធនធានដែរសម្រាប់ឲ្យសេដ្ឋកិច្ចមួយដែរគឺលំនៅឋាននេះគឺបានរួមចំណែកមួយដ៏សំខាន់ក៏ដូចគ្នាដែរលំនៅឋានគឺបានផ្ដល់ការងារយ៉ាងច្រើនបាទទៅដល់ទាំងកម្មករទាំងអ្នកធ្វើការងារផ្សេងៗទៀតនៅក្នុងវិស័យលំនៅឋានដែលផ្ដល់ការងារយ៉ាងច្រើននៅទីក្រុងហើយក៏ដូចជាផ្នែកមួយនៃរបៀបវារៈសេដ្ឋកិច្ចនៅក្នុងទីក្រុងដែលលំនៅឋាននេះឬក៏វិស័យសាងសង់នេះបានជួយចំណែកនៅក្នុងការវិវត្តសេដ្ឋកិច្ចមួយលំនៅឋានក៏បានជួយចំណែកក្នុងការកែលម្អបរិស្ថានមិនមែនត្រឹមបរិស្ថាននៅក្នុងផ្ទះលំនៅឋានរបស់គាត់ទេលំនៅឋាននេះគឺបានជួយកែលម្អហេដ្ឋារចនាសម្ព័ន្ធក៏ដូចជាបរិស្ថានជុំវិញសហគមន៍របស់គាត់ហើយបន្ស៊ាំទៅនឹងការប្រែប្រួលអាកាសធាតុផងដែរអញ្ចឹងនេះសបញ្ជាក់ថាលំនៅឋានមិនមែនឆ្លើយតបទៅនឹងគោលដៅតែមួយរបស់អង្គការសហជីវជាតិទេលំនៅឋាននេះបានរួមចំណែកនៅក្នុងគោលដៅជាច្រើននៅក្នុងគោលដៅទាំង17នៃអង្គការសហជីវជាតិនេះគឺលំនៅឋានគឺជា cross sector មួយដែលអាចឲ្យយើងឃើញថានៅក្នុងគោលដៅទី1ក៏ដូចគ្នាដែរដើម្បីកាត់បន្ថយភាពក្រីក្ររបស់ប្រជាជនបានលុះត្រាតែប្រជាជនមានលំនៅឋានសមរម្យរស់នៅត្រឹមត្រូវមួយបាទនេះសបញ្ជាក់ឲ្យឃើញថាគ្រប់គោលដៅទាំងអស់គឺគួរតែមានលំនៅឋានលើកពីបញ្ហាលំនៅឋាននេះជាគន្លឹះជាស្នូលនៅក្នុងការអភិវឌ្ឍបាទដោយឡែកនៅក្នុងគោលដៅអភិវឌ្ឍនេះយើងមានគោលដៅមួយពិសេសគឺធ្វើយ៉ាងម៉េចឲ្យទីក្រុងនិងលំនៅឋាននេះប្រកបដោយភាពបរិញ្ញាបត្រមានស្ថិរភាពក៏ដូចជាការបន្ស៊ាំនិងមាននិរន្តរភាពថ្ងៃក្រោយបាទអញ្ចឹងនេះគឺជាគោលដៅដែលសំខាន់រហូតដល់2030យើងត្រូវតែឲ្យទីក្រុងនីមួយៗនៅក្នុងប្រទេសនីមួយៗហ្នឹងគឺអាចអភិវឌ្ឍទៅប្រកបដោយស្ថិរភាពបរិញ្ញាបត្រនិងភាពស៊ាំទៅនឹងការប្រែប្រួលអាកាសធាតុតែក្នុងគោលដៅនោះយើងមាន10ទិសដៅហើយនិង15 indicator ដែលគោលដៅទី1សំខាន់នោះគឺ housing and slum គឺការអភិវឌ្ឍលំនៅឋាននិងសហគមន៍ប្រជាជនដែលរស់នៅតំបន់មិនរៀបរយនិងគោលដៅទី2និយាយពីការអភិវឌ្ឍមធ្យោបាយធ្វើដំណើរនៅក្នុងទីក្រុងទី3និយាយពីផែនការងារចូលរួមនៅក្នុងការងាររៀបចំទីក្រុងទី4យើងនិយាយពីការថែរក្សានៅអគារវប្បធម៌ដែលជាមួយដ៏ល្អនៅក្នុងទីក្រុងទី5គឺនិយាយពីការកាត់បន្ថយគ្រោះមហន្តរាយនៅក្នុងទីក្រុងទី6និយាយពីគុណភាពខ្យល់និងការគ្រប់គ្រងទឹកកខ្វក់នៅទីក្រុងទី7យើងនិយាយពីទីតំបន់ public space តំបន់សាធារណៈដែលយើងជាសួនច្បារដែលអាចឲ្យយើងរស់នៅបានទី6គឺយើងនិយាយពីការងារទំនាក់ទំនងរវាងជនបទនិងទីក្រុងហើយនឹងការរៀបចំតំបន់ផែនការតំបន់ទី7និយាយពីការបន្ស៊ាំនៃការប្រែប្រួលអាកាសធាតុនិងទី8និយាយពីអគារការគាំទ្រទៅដល់ប្រទេសនៅក្នុងអគារអញ្ចឹងនៅក្នុងគោលដៅទី11នេះគឺយើងនិយាយច្រើនទៅលើការពិវត្តទីក្រុងមួយប្រកបដោយចីរភាពតែខ្ញុំមិនលើកយកនៅក្នុងគោលដៅទាំងអស់យកមកនិយាយទេខ្ញុំសូមសរុបខ្លីៗឲ្យអាដាមអស់លោកស្រីបានជ្រាបថាយើងកំពុងតែរួមចំណែកនៅក្នុងការឆ្លើយតបទៅនឹងគោលដៅទាំងនេះបាទដោយឡែកនៅក្នុងនេះខ្ញុំក៏ចង់បញ្ជាក់គោលដៅ2ដែលសំខាន់ដែលតាក់ទងទៅនឹងវេទិការបស់យើងដែលថា target របស់យើងដែលយើងចង់បាននោះគឺដល់2030ត្រូវធ្វើឲ្យប្រកបថាប្រជាជនទាំងអស់អាចទទួលបាននៅផ្ទះដែលមានតម្លៃសមរម្យហើយនឹងទទួលបាននៅគ្រប់គ្រាន់ហើយនឹងសុវត្ថិភាពទៅដល់ប្រជាជនក្រីក្រដែលរស់នៅទីក្រុងក៏ដូចជាផ្ដល់បាននៅមូលដ្ឋានគ្រឹះសេវាកម្មគ្រឹះនៅក្នុងការពិវត្តសហគមន៍ការពិវត្តនៅក្នុងកន្លែងដោយសហគមន៍របស់យើងបាទសច្ចនៈមួយទៀតដែលសំខាន់គឺថាធ្វើម៉េចដើម្បីឲ្យការពិវត្តទីក្រុងហ្នឹងគឺដោយបរិញ្ញាបត្រ
ហើយនឹងការកសាងសមត្ថភាពក្នុងការចូលរួមហើយនឹងធ្វើឲ្យផែនការនៃការអភិវឌ្ឍលំនៅឋានមួយមានភាពចម្រុះហើយមានស្ថិរភាពអញ្ចឹងនេះជាគោលដៅពីរសំខាន់នៅក្នុងផ្នែកដែលលំនៅឋានបានត្រូវចូលរួមនៅក្នុងការយកចិត្តទុកដាក់របស់ប្រទេសនីមួយៗនៅក្នុងពិភពលោករួមទាំងប្រទេសកម្ពុជាយើងដែលអាដាមអគ្គនាយកបានលើកឡើងថារាជរដ្ឋាភិបាលកម្ពុជាបានធ្វើការងារយ៉ាងច្រើនទាក់ទងទៅលំនៅឋានកន្លងមកនេះក៏ដូចជាមានផែនការថ្មីទៀតដើម្បីធ្វើការងារនេះដែរដោយឡែកតាក់ទងទៅនឹងការរីកចម្រើនខ្ញុំម្ដងទៀតសូមអភ័យទោសមិនលំអិតទៅលើ indicator មួយនៃការរីកចម្រើនទេព្រោះយើងមានពេលខ្លីហើយត្រូវការពេលវេលាច្រើននៅក្នុងការធ្វើទៅលើ progress នៃការរីកចម្រើននៅក្នុងគោលដៅនិងជាពិសេសទៅលើសិទ្ធិករនីមួយៗប៉ុន្តែ slide នេះគឺថាសូមសង្ខេបជាសរុបដែលខ្ញុំបែងចែកជាពីរថាតើការរីកចម្រើនមុនកូវីដនិងផលប៉ះពាល់ដោយសារកូវីដមានអីខ្លះទៅក្នុងការអភិវឌ្ឍគោលដៅអភិវឌ្ឍសហវត្តនេះរបស់យើងគោលដៅអភិវឌ្ឍប្រជាភាពនេះរបស់យើងអញ្ចឹងកន្លងមកនេះគឺថា UN Habitat រួមនឹងដៃគូផ្សេងទៀតទាំងសង្គមស៊ីវិលទាំងរដ្ឋាភិបាលក៏ដូចជាទាំងដៃគូអភិវឌ្ឍផ្សេងទៀតគឺថាយើងបានរៀបចំជាពិសេសនៅក្នុងគោលដៅទី11នេះតាក់ទងទៅនឹង platform សម្រាប់ឬក៏ indicator សម្រាប់ធ្វើការតាមដាននិងធ្វើរបាយការណ៍អញ្ចឹងយើងមាន platform ជាលក្ខណៈអន្តរជាតិមួយដែលប្រទេសនីមួយៗអាចធ្វើរបាយការណ៍ពីការរីកចម្រើននឹងបាននៅក្នុងនោះហើយយើងក្នុងរយៈពេល5ឆ្នាំកន្លងមកនេះយើងបានកសាងសមត្ថភាពធ្វើការផ្សព្វផ្សាយពីគោលដៅនេះពីរបាយការណ៍នេះពីការតាមដាននេះបានយ៉ាងច្រើនជាលក្ខណៈអន្តរជាតិយើងមានសិក្ខាសាលាធំជាលក្ខណៈអន្តរជាតិយើងមានសិក្ខាសាលានៅថ្នាក់ជាតិក៏ដូចជានៅថ្នាក់ក្រោមជាតិដែលយើងបានធ្វើនៅក្នុងការផ្សព្វផ្សាយគោលដៅអភិវឌ្ឍទី11នេះជាពិសេសនៅក្នុងនេះនៅក្នុងប្រទេសនីមួយៗក៏យើងបានធ្វើការកែប្រែពីគោលដៅអភិវឌ្ឍជាលក្ខណៈសកលមកជាគោលដៅអភិវឌ្ឍជាលក្ខណៈជាតិអញ្ចឹងនៅកម្ពុជាយើងតាមរយៈក្រសួងផែនការគឺយើងបានធ្វើ localize SDG ដែល SDG CSDG នៅស្រុកខ្មែរយើងនេះគឺយើងមានគោលដៅរហូតដល់18បាទដែលយើងដាក់បញ្ហាគ្រប់គ្រងមីនគ្រឿងមិនទាន់ផ្ទុះនេះជាដើមនៅក្នុងនោះអញ្ចឹងCSDG យើងនេះ Cambodia SDG យើងនេះគឺយើងមានគោលដៅ18ដែលយើងបានអនុម័តឲ្យដោយក្រសួងផែនការហើយកំពុងតែដាក់ក្នុងការប្រើប្រាស់សប្តាហ៍ថ្ងៃនេះទន្ទឹមនោះក្រសួងដែនដីក៏កំពុងរៀបចំគោលនយោបាយនៃការគ្រប់គ្រងទីក្រុងអភិវឌ្ឍទីក្រុងនេះដែរដែលមកដល់ពេលនេះសឹងតែហើយទៅដល់គេថាការពង្រៀងលើកចុងក្រោយតែមានការចូលរួមជាច្រើនពីភាគីផ្សេងទៀតនៅក្នុងការផ្ដល់នៅយោបល់ក្នុងការរៀបចំគោលនយោបាយនេះជាដើមហើយប្រទេសជាច្រើនទៀតក៏បានរៀបចំគោលនយោបាយអភិវឌ្ឍទីក្រុងនេះតាមប្រទេសនីមួយៗដែលមានការចូលរួមពីលក្ខណៈអន្តរជាតិពីជំនាញការផ្សេងទៀតហើយក៏យើងមានគោលនយោបាយលំនៅឋានដែលកម្ពុជាយើងបានមានគោលនយោបាយលំនៅឋាននេះហើយក៏ដូចជារដ្ឋាភិបាលបានរៀបចំនៅគោលនយោបាយនិងសេចក្តីណែនាំផ្សេងទៀតនៅក្នុងការអនុវត្តគោលនយោបាយនេះក៏ដូចជាការផ្សព្វផ្សាយគោលនយោបាយនេះទៅថ្នាក់ក្រោមជាតិនៅថ្នាក់និងភាគីពាក់ព័ន្ធផ្សេងទៀតឲ្យការយល់ដឹងពីនេះដែរបាទអញ្ចឹងនេះជាផ្នែកមួយនៃការរីកចម្រើនដែលយើងឃើញប៉ុន្តែទោះជាយ៉ាងណាក៏ដោយដោយសារតែការអភិវឌ្ឍទីក្រុងជាពិសេសទីក្រុងដែលនៅក្នុងប្រទេសកំពុងអភិវឌ្ឍនេះគឺមានការរីកចម្រើនខ្លាំងពេកប្រជាជនកើនឡើងការទីក្រុងមានការរីកចម្រើនចំណាកស្រុកពីជនបទមកទីក្រុងធ្វើបានច្រើនដឹងអញ្ចឹងតំបន់ដែលនៅតំបន់មិនរៀបរយនេះគឺមានការកើនឡើងនៅតែមានការកើនឡើងបាទដែលធ្វើឲ្យប្រជាជនដែលរស់នៅតំបន់មិនរៀបរយទាំងអស់នោះគឺជួបនៅឧបសគ្គជាច្រើននៅក្នុងការងារនេះដែលយើងត្រូវយកចិត្តទុកដាក់បន្ថែមទៀតនៅក្នុងការជួយធ្វើម៉េចឲ្យប្រជាជនក្រីក្រឬក៏ប្រជាជនដែលកំពុងជួបហានិភ័យនៅតំបន់
សំណង់មិនរៀបរយទាំងអស់នោះអាចរស់នៅបានហើយនឹងមានសេវាកម្មផ្សេងទៀតដែលអាចជួយបានបាទដោយឡែកនៅក្នុងរយៈពេល2020មក2021នេះគឺនៅក្នុងពិភពលោកគឺបានជួបគ្រោះមហន្តរាយមួយដ៏ធំដែលយើងមិនបានព្រៀងទុកគឺ COVID-19 អញ្ចឹង COVID-19 នេះគឺបានធ្វើឲ្យគោលដៅអភិវឌ្ឍដោយចីរភាពនេះហាក់បីដូចជាជួបឧបសគ្គនៅក្នុងការអនុវត្តដោយសារតែយើងបាននឹងតែដោះស្រាយទៅលើបញ្ហា COVID-19 នេះតែ COVID-19 នេះគឺយើងតាក់ទងទៅនឹងហានិភ័យនៃសុខភាពតម្រូវការតែមានបញ្ហាច្រើនបញ្ហាប្រឈមច្រើននៅក្នុងនោះជាពិសេសគឺថា COVID នេះគឺបានមានជួបឧបសគ្គយ៉ាងច្រើនទៅដល់ប្រជាជនដែលរស់នៅតំបន់ទីក្រុងតែគិតថាប្រជាជនប្រហែលជា 90% តែរស់នៅទីក្រុងគឺបានជួបបញ្ហា COVID ខ្លាំងជាងគេបំផុតជាពិសេសគឺប្រជាជនដែលមានអាយុចាស់ប្រជាជនដែលជាជនពិការប្រជាជនក្មេងកំព្រាហើយនិងប្រជាជនដែលរស់នៅតំបន់សំណង់មិនរៀបរយនេះជាឧបសគ្គមួយដ៏ធំនៅក្នុងរយៈពេលនៃការគ្រោះមហន្តរាយនៃ COVID នេះបាទអញ្ចឹងតើស្អីដែលយើងគួរមើលឃើញថាតើយើងគួរធ្វើម៉េចតទៅទៀតអញ្ចឹងយើងគិតថាទៅដល់ចុងឆ្នាំ2021នេះគឺយើងមានការរីកចម្រើនតិចតួចទេដោយសារតែ COVID វាលុកអញ្ចឹងធ្វើឲ្យគោលដៅអភិវឌ្ឍដោយចីរភាពរបស់យើងនេះប្រហែលជាត្រូវគិតគូរឡើងវិញត្រូវពិនិត្យមើលឡើងវិញថាគោលដៅអភិវឌ្ឍមួយណាដែលអាចបានទទួលជោគជ័យកន្លងមកនេះបានមានការរីកចម្រើនគោលដៅណាដែលមិនមានការរីកចម្រើនតែយើងគួរតែពិនិត្យមើលឡើងវិញបាទនេះជាចំណុចមួយដែលយើងគួរមើលទាំងអស់គ្នាទី2គឺតាក់ទងទិន្នន័យអញ្ចឹងយើងឃើញថាទិន្នន័យជាពិសេសតាក់ទងនឹងគោលដៅទី11នេះយើងមិនមានទិន្នន័យការប្រមូលទិន្នន័យនឹងបានគ្រប់គ្រាន់ទេអញ្ចឹងបើយើងមិនមានទិន្នន័យគ្រប់គ្រាន់ក្នុងការធ្វើការវិភាគធ្វើការយល់ដឹងពីបញ្ហាតាក់ទងទៅនឹងមនុស្សសង្គមហើយនិងសេដ្ឋកិច្ចនេះធ្វើឲ្យយើងពិបាកនៅក្នុងការធ្វើយ៉ាងម៉េចដើម្បីឲ្យការវិភាគទិន្នន័យនេះអាចជួយយើងបាននៅក្នុងការរៀបចំផែនការឲ្យប្រកបមួយក្នុងការឆ្លើយតបទៅនឹងបញ្ហា COVID ក៏ដូចជាបញ្ហានៃការអភិវឌ្ឍតំបន់សំណង់មិនរៀបរយជាដើមបាទអញ្ចឹងគួរតែប្រទេសទាំងអស់នៅក្នុងពិភពលោកគួរតែមើលឡើងវិញទៅលើការបង្កើតយន្តការនៃការអនុវត្តគោលដៅអភិវឌ្ឍដោយចីរភាពនេះដើម្បីឆ្លើយតបទៅនឹងការrecovery មានន័យថាការឆ្លើយតបទៅនឹងផែនការដើម្បីដោះស្រាយបញ្ហា COVID ក៏ដូចជាការឆ្លើយតបទៅនឹងបញ្ហាដែលយើងត្រូវតែអភិវឌ្ឍសេដ្ឋកិច្ចសង្គមក្រោយ COVID បាទអញ្ចឹងនេះជាចំណុចមួយសំខាន់ដែលគោលដៅអភិវឌ្ឍដោយចីរភាពគួរតែពិនិត្យមើលទៅលើចំណុចនេះឡើងវិញមុននឹងធ្វើម៉េចឲ្យប្រទេសនីមួយៗបានចូលរួមនៅក្នុងការងារបាទអញ្ចឹងនេះជាចំណុចដែលយើងចាប់អារម្មណ៍ខ្លាំងមែនតើទៅលើការអភិវឌ្ឍគោលដៅអភិវឌ្ឍដោយចីរភាពនេះបាទជាអនុសាសន៍របស់ខ្ញុំផ្ទាល់យើងឃើញថាដើម្បីឲ្យគោលដៅអភិវឌ្ឍដោយចីរភាពindicator ជាសច្ចនករនៅក្នុងគោលដៅទី11នេះបានគឺយើងត្រូវតែមានផែនការនិងយុទ្ធសាស្ត្រច្បាស់លាស់បាទដែលអាចឲ្យយើងមើលឃើញថាតើគោលដៅទាំងអស់នេះមានផែនការនិងយុទ្ធសាស្ត្រយ៉ាងម៉េចជាពិសេសគឺការឆ្លើយតបទៅនឹងគោលនយោបាយជាតិសម្រាប់អភិវឌ្ឍទីក្រុងបាទបើសិនបើយើងមានអានោះគឺយើងមាន indicator ច្បាស់លាស់ហើយយើងអាចធ្វើទៅបានទី2គឺយើងនៅតែប្រឈមទៅនឹងការប្រមូលទិន្នន័យនៅថ្នាក់ក្រោមជាតិតែតាក់ទងទៅនឹងគោលដៅអភិវឌ្ឍដោយចីរភាពទី11នេះតែម្ដងគឺយើងមិនទាន់មានទិន្នន័យណាមួយឲ្យច្បាស់លាស់ពីប្រទេសនីមួយៗក្នុងការប្រមូលថាតើតំបន់សំណង់មិនរៀបរយនឹងនៅក្នុងប្រទេសនីមួយៗមានប្រមាណហើយយើងបានធ្វើអីខ្លះនៅតំបន់នោះយើងមានទិន្នន័យតាមតំបន់នីមួយៗប៉ុន្តែมันមានទិន្នន័យជា system មួយជាប្រព័ន្ធមួយដើម្បីឲ្យយើងទទួលបាននូវព័ត៌មានទាំងអស់នេះជា challenge មួយដែលធ្វើឲ្យយើងមិនអាចមើលឃើញតែការរីកចម្រើននៃការអភិវឌ្ឍគោលដៅអភិវឌ្ឍទី11នេះបានទៅដល់ណាហើយវាមានបញ្ហាប្រឈមអីពិតប្រាកដ
ដោយសារតែយើងមិនមានទិន្នន័យគ្រប់គ្រាន់នៅក្នុងការវិភាគបាទមួយទៀតដើម្បីអភិវឌ្ឍដើម្បីអនុវត្តគោលដៅអភិវឌ្ឍនជាភាពនេះបានល្អហើយទទួលជោគជ័យនោះគឺទាមទារឲ្យមានភាពជាដៃគូបាទភាពជាដៃគូរវាងវិស័យឯកជនជាមួយនឹងអង្គការក្រៅរដ្ឋាភិបាលសង្គមស៊ីវិលវិស័យឯកជនក៏ដូចជាជាមួយនឹងសហគមន៍ដែលមិនរៀបរយទាំងអស់នោះដែរអញ្ចឹង partnership នេះគឺសំខាន់ណាស់ដើម្បីឲ្យទទួលបានជោគជ័យនៃការអនុវត្តនេះបានបើសិនបើគ្មានការចូលរួមភាពជាដៃគូនេះទេខ្ញុំគិតថាគោលដៅអភិវឌ្ឍនជាភាពមិនអាចសម្រេចបាននៅឆ្នាំ2030បានទេឧទាហរណ៍ជាក់ស្ដែងនៃការរៀបចំវេទិកានេះឡើងគឺថាយើងមានភាពជាដៃគូមួយរវាងរដ្ឋវិស័យឯកជនក៏ដូចជាសហគមន៍ក៏ដូចជាវិស័យខាងសង្គមស៊ីវិលជាដើមដែលយើងរួមគ្នាក្នុងការធ្វើការងារនេះអញ្ចឹងខ្ញុំលើកទឹកចិត្តឲ្យយើងនឹងបន្តធ្វើជាដៃគូនេះបន្តទៀតដើម្បីឲ្យយើងអាចសម្រេចបាននៅគោលដៅរួមចំណែកនៅក្នុងការវិវត្តនៃគោលដៅនេះបាទចំណុចចុងក្រោយដែលខ្ញុំលើកឡើងនោះគឺថាធនធានថវិកាដើម្បីឲ្យយើងសម្រេចបានគឺទាមទារធនធានថវិកាមួយគ្រប់គ្រាន់សម្រាប់ធ្វើការវិនិយោគទៅលើវិស័យនេះតែបន្តពីនេះគឺថាដើម្បីអភិវឌ្ឍទីក្រុងមួយក៏ដូចជាអភិវឌ្ឍលំនៅឋានមួយទាមទារថវិកាធំមួយដើម្បីធ្វើទៅបានបាទអញ្ចឹងដើម្បីធ្វើការងារនេះបានលុះត្រាតែភាពជាដៃគូនេះរឹងមាំសិនហើយទាមទារឲ្យការគៀងគរថវិកានេះទទួលបានជោគជ័យមួយហើយលំនៅឋាននេះគួរតែជាចំណុចកណ្ដាលនៃការអភិវឌ្ឍសេដ្ឋកិច្ចសង្គមគិច្ចក៏ដូចជាឆ្លើយតបទៅនឹងការប្រែប្រួលអាកាសធាតុអីជាដើមអញ្ចឹងលំនៅឋានតែឯងប្រហែលជាពិបាកនៅក្នុងការវិនិយោគណាស់លំនៅឋានគួរតែបញ្ចូលទៅក្នុងការវិវត្តលើវិស័យផ្សេងទៀតសង្គមគិច្ចសេដ្ឋកិច្ចការប្រែប្រួលអាកាសធាតុក៏ដូចជាការឆ្លើយតបទៅនឹងគ្រោះមហន្តរាយជាដើមអញ្ចឹងប្រសិនបើយើងធ្វើយ៉ាងដូចនេះបានគឺលំនៅឋានគឺជា center នៃការអភិវឌ្ឍមួយដែលឆ្លើយតបទៅនឹងវិស័យផ្សេងទៀតនៅក្នុងការអភិវឌ្ឍលំនៅឋាននេះដែរអញ្ចឹងនេះជាអនុសាសន៍របស់ខ្ញុំតិចតួចដើម្បីដាក់ចូលទៅអង្គប្រជុំថ្ងៃនេះវេទិកាថ្ងៃនេះយើងអាចនឹងជជែកគ្នាលម្អិតទៀតថាតើថ្នាក់ក្រោមជាតិជាពិសេសថ្នាក់សហគមន៍គួរតែធ្វើអីដើម្បីឲ្យការចូលរួមនៅក្នុងការវិវត្តគោលដៅប្រកបនេះបានទទួលជោគជ័យបាទខ្ញុំសូមជំរាបទៅអស់លោកស្រីអាដាមអស់លោកស្រីខ្ញុំលើកយកករណីត្បូងឃ្មុំជាករណីដែលយើងអាចធ្វើយុវអភិថិតបានសហការជាមួយនឹងក្រសួងអគ្គនាយកដ្ឋានលំនៅឋានបានអនុវត្តគម្រោងមួយដើម្បីឆ្លើយតបទៅនឹងគ្រោះមហន្តរាយទឹកជំនន់តែមាននៅឆ្នាំ2018កន្លងមកនេះអញ្ចឹងតាមទន្លេមេគង្គគឺថាបានជួបគ្រោះមហន្តរាយជារៀងរាល់ឆ្នាំហើយយើងបានទទួលថវិកាពីប្រទេសជប៉ុនក្នុងការកសាងលំនៅឋានរបស់ប្រជាជននៅតំបន់នោះដែលយើងបានជ្រើសរើសខេត្តត្បូងឃ្មុំជាខេត្តគោលដៅនៅក្នុងការអភិវឌ្ឍលំនៅឋាននេះបាទអញ្ចឹងលំនៅឋានដែលយើងអនុវត្តនៅក្នុងខេត្តត្បូងឃ្មុំគឺយើងយកតាមដំណើរការដែលមានការចូលរួមរបស់ប្រជាជនបាទគេហៅថា people process អញ្ចឹងយុវអភិថិតបានឈរនៅលើការចូលរួមរបស់ប្រជាជនជាធំដែលយើងធ្វើការរួមគ្នាគឺតាំងពីការចាប់ផ្ដើមការកសាងសហគមន៍ការរៀបចំសហគមន៍ជាមួយគ្នាការចូលរួមពីសហគមន៍គ្រប់គ្នាហើយបានរៀបចំផែនការនៅក្នុងការវិវត្តហ្នឹងជាមួយនឹងសហគមន៍រៀបចំផែនទីជ្រើសរើសប្រជាជនដែលជួបគ្រោះមហន្តរាយរៀបចំពិភាក្សាទៅលើគម្រោងដែលការសាងសង់ផ្ទះហ្នឹងរបៀបម៉េចដែលគាត់ត្រូវការគឺយើងធ្វើជាមួយនឹងសហគមន៍ទាំងអស់ហើយបន្តមកទៀតយើងផ្ដល់ថវិកាទៅឲ្យសហគមន៍ក្នុងការសាងសង់ផ្ទះនេះតែម្ដងដោយយើងមិនធ្វើខ្លួនឯងទេគឺសហគមន៍ជាអ្នករៀបចំហើយធ្វើខ្លួនឯងដែលយើងមាន contract ជាមួយគាត់ច្បាស់លាស់ផែនការច្បាស់លាស់ហើយយើងផ្ដល់ថវិកាទៅឲ្យគាត់ក្នុងការសាងសង់ហើយមានការចូលរួមពីការតាមដាននិងវិតម្លៃពីសហគមន៍ពីអាជ្ញាធរដែនដីនិងពីអ្នកបច្ចេកទេសរបស់យើងអញ្ចឹងនេះជារូបភាពបើសិនបើអាដាមលោកស្រីមើលរូបភាពនេះគឺយើងឃើញការចូលរួមរបស់ប្រជាជនតាំងពីការចាប់ផ្ដើម
នៅក្នុងការកំណត់តំបន់កំណត់ប្រជាជនរហូតដល់ការសាងសង់លំនៅឋាននេះគឺមានការចូលរួមយ៉ាងគ្រប់ជ្រុងជ្រោយជាមួយនឹងប្រជាជនបាទទន្ទឹមនោះដែរក្រៅពីការចូលរួមរបស់ប្រជាជនគឺយើងនៅតែអរគុណច្រើនចំពោះអគ្គនាយកដ្ឋានលំនៅឋានដែលបានចូលរួមជាមួយនឹងក្រុមការងារគម្រោងក្នុងការអនុវត្តគម្រោងនេះបានទទួលជោគជ័យអញ្ចឹងអ្នកបច្ចេកទេសក្រោមការដឹកនាំរបស់អគ្គនាយកទាំងអ្នកបច្ចេកទេសគឺបានចូលរួមគ្រប់ជំហានតាំងពីការជ្រើសរើសប្រជាជនជ្រើសរើសតំបន់សិក្ខាសាលាផ្សេងការបដិបត្តិផ្សេងគឺនឹងការសាងសង់គឺគាត់តែងតែផ្ដល់នៅបទពិសោធន៍ហើយនឹងបច្ចេកទេសក្នុងការចូលរួមនៅក្នុងការសាងសង់នេះរហូតដល់គម្រោងនេះបញ្ចប់ដូចគ្នាអាជ្ញាធរដែនដីគឺអាជ្ញាធរថ្នាក់ស្រុកថ្នាក់ឃុំថ្នាក់ភូមិនិងសហគមន៍គឺបានចូលរួមជាមួយរាល់ពេលដែលយើងចោះត្រួតពិនិត្យជាមួយនឹងសហគមន៍គឺយើងនៅជាមួយគ្នាយើងធ្វើការជាមួយគ្នាតែគម្រោងនេះហាក់បីដូចជាគម្រោងរួមគ្នាមួយដើម្បីជួយឲ្យប្រជាជនមានលំនៅឋានឡើងវិញបាទម្ដងទៀតនេះជារូបភាពដែលយើងចុះទៅជាមួយនឹងអគ្គនាយកដ្ឋានលំនៅឋានហើយការចូលរួមផ្ដល់នៅយោបល់ក្នុងការសាងសង់ក៏ដូចជាត្រួតពិនិត្យទៅលើគុណភាពសំណង់ផ្ដល់នៅបទពិសោធន៍ផ្ដល់នៅចំណេះដឹងរៀនបដាយើងធ្វើបដាជាមួយសហគមន៍អញ្ចឹងសហគមន៍បានទទួលនៅចំណេះដឹងយ៉ាងច្រើនពីយើងបាទទន្ទឹមនោះដែរយើងបានបោះពុម្ពឯកសារជាច្រើនទាំងវីដេអូទាំងវីដេអូទាំងសៀវភៅទាំងសេចក្តីណែនាំផ្សេងយើងបានធ្វើហើយសេចក្តីណែនាំនិងសៀវភៅទាំងអស់នេះអស់លោកស្រីអាចចូលមើលទៅគេហទំព័ររបស់ក្រសួងរៀបចំដែនដីគឺមាននៅនឹងក៏ដូចជានៅក្នុង website របស់ UNHCR យើងបាន post នៅទីនោះទាំងអស់ដែលយើងអាចមើលអ្នកណាក៏អាចចូលមើលបានអញ្ចឹងជាលទ្ធផលយើងឃើញថាយើងបានកសាងនៅសមត្ថភាពជំនាញទៅដល់សហគមន៍ទៅដល់សមាជិកសហគមន៍នៅក្នុងតំបន់ដែលយើងបានសាងសង់នេះទៅលើលំនៅឋានដែលបន្ស៊ាំនឹងការប្រែប្រួលអាកាសធាតុបាទយើងជាសរុបនៅក្នុងរយៈពេល1ឆ្នាំយើងបានសាងសង់ផ្ទះរហូតដល់202ខ្នងនៅក្នុងនោះផ្ទះ104ខ្នងជាផ្ទះថ្មីនិង98ខ្នងជាផ្ទះដែលជួសជុលឡើងវិញតែរួមទាំងការផ្ដល់នូវប្រព័ន្ធអនាម័យក៏ដូចជាយើងអប់រំទៅលើការប្រើប្រាស់ប្រព័ន្ធក៏ដូចជាការប្រើប្រាស់ទឹកស្អាតនៅក្នុងតំបន់ទាំងអស់នោះដែរទន្ទឹមនឹងយើងបានកសាងនៅសមត្ថភាពទៅដល់ក្រុមប្រឹក្សាសង្កាត់ឃុំភូមិក៏ដូចជាមន្ត្រីនៅថ្នាក់ក្រោមជាតិនឹងឲ្យយល់ដឹងពីការសាងសង់លំនៅឋានដែលបន្ស៊ាំទៅនឹងការប្រែប្រួលអាកាសធាតុហើយត្រូវដាក់បញ្ចូលការងារលំនៅឋាននេះទៅក្នុងផែនការវិវត្តឃុំរបស់គាត់ដែលយើងគិតថានេះជាប្រយោជន៍មួយសម្រាប់ឲ្យគាត់យកវិស័យលំនៅឋាននេះទៅក្នុងផែនការវិវត្តឃុំភូមិនិងសហគមន៍របស់គាត់ដែរបាទជាបទពិសោធន៍នៅក្នុងគម្រោងនេះគឺយើងឃើញថាUNHCR យើងមានមន្ត្រីតិចទេជាពិសេសយើងប្រើប្រាស់មន្ត្រីថ្នាក់ជាតិយើងតែទាំងស្រុងយើងមិនមានមន្ត្រីជាលក្ខណៈអន្តរជាតិទេគឺយើងមានមន្ត្រីយើងតែ3នាក់ទេគឺខ្ញុំជាមួយនឹងមន្ត្រីជំនាញម្នាក់ទៀតគាត់ចេញពីអាស៊ីតិចលោកគ្រូមាសកំសែងក៏នៅទីនេះដែរយើងមានមន្ត្រីយើងម្នាក់ទៀតដែលជា project coordinator ដែលប្រចាំការនៅសហគមន៍ផ្ទាល់ហ្នឹងរួមចំណាយជាមួយនឹងមន្ត្រីបច្ចេកទេសពីអគ្គនាយកដ្ឋានលំនៅឋានជាមួយនឹងនិស្សិតស្ម័គ្រចិត្តរបស់យើងដែលយើងជ្រើសរើសនិស្សិតស្ម័គ្រចិត្តមកពីសាលាចំនួន4-5ដែលគាត់កំពុងរៀនវិស័យសំណង់ហ្នឹងអាស៊ីតិចហ្នឹងនៅឆ្នាំទី4ទី3ទី4នេះយើងជ្រើសរើសគាត់មកដើម្បីជួយអញ្ចឹងតាមរយៈក្រុមការងារនេះគឺយើងធ្វើការរួមគ្នាដោយពុះពៀនៅការងារតម្រូវការតាមតម្រូវការរបស់ប្រជាជនយើងសម្របសម្រួលជាមួយនឹងប្រជាជនហើយសហគមន៍យើងបានធ្វើការងារបានទទួលជោគជ័យម្ដងទៀតគឺថា people process ដំណើរការនៃការអនុវត្តគម្រោងនេះគឺមានការចូលរួមរបស់ប្រជាជនដែលជាចំណែកមួយដ៏សំខាន់ធ្វើឲ្យការគម្រោងនេះបានទទួលជោគជ័យហើយនឹងដោយតម្លាភាពតាមរយៈការសាមគ្គីភាពគ្នាក៏ដូចជាការធ្វើឲ្យបានការជ្រើសរើសឲ្យបានល្អប្រសើរក៏ដូចជាឲ្យមានភាពទទួលយកទាំងអស់គ្នាបានទៅទៅនោះគឺម្ដងទៀតសហគមន៍គាត់ដើរតួនាទីសំខាន់
ព្រោះនេះជាគម្រោងរបស់គាត់អញ្ចឹងធ្វើម៉េចឲ្យសហគមន៍ជាម្ចាស់នៃគម្រោងការទទួលខុសត្រូវរបស់សហគមន៍គឺសំខាន់ជាមួយនឹងពេលវេលាសមស្របរបស់យើងព្រោះយើងត្រូវការសាងសង់ផ្ទះឲ្យបានលឿនដើម្បីឲ្យប្រជាជនអាចមានលំនៅឋានរស់នៅបានបន្ទាប់ពីគ្រោះទឹកជំនន់មកអញ្ចឹងយើងធ្វើក្នុងរយៈពេល8ខែយើងទទួលបានជោគជ័យនេះដោយសារតែការចូលរួមយ៉ាងដិតដៃដិតជើងពីសហគមន៍ផ្ទាល់តែម្ដងក៏ដូចគ្នាដែរយើងឃើញថាយើងធ្វើរាល់ពេលដែលយើងធ្វើគឺយើងមានការប្រឹក្សាយោបល់ជាមួយនឹងប្រជាជនជាមួយនឹងសហគមន៍ជាមួយនឹងអាជ្ញាធរដែនដីតែទាមទារឲ្យយល់ដឹងគ្នាទៅវិញទៅមកនៅក្នុងនេះទន្ទឹមនេះយើងបាននៅពេលដែលគម្រោងចប់គឺយើងបានចងក្រងឯកសារទាំងអស់នោះទៅជាឯកសារមេរៀនបទពិសោធន៍ដែលក្រសួងមន្ត្រីក្រសួងបានធ្វើការងារនេះយ៉ាងច្រើនឲ្យមានទៅជា guideline technical guideline ជាគេហៅថាការណែនាំបច្ចេកទេសក្នុងការសាងសង់លំនៅឋានបន្ទាប់នឹងការប្រែប្រួលអាកាសធាតុឯកសារតាក់ទងទៅនឹងការអនុវត្តគម្រោងឯកសារដែលតាក់ទងទៅនឹងការផលិតវីដេអូដែលមានប្រជាជនចូលរួមនៅក្នុងនេះអញ្ចឹងទាំងអស់នេះគឺជាលទ្ធផលនៃការអនុវត្តគម្រោងរយៈពេល1ឆ្នាំរបស់ UNHCR នៅខេត្តត្បូងឃ្មុំបាទខ្ញុំមានតែប៉ុណ្ណេះទេសូមអរគុណច្រើនចំពោះការយកចិត្តទុកដាក់ស្ដាប់របស់អាដាមអស់លោកស្រីហើយយើងនឹងអាចមានវេទិកាសំណួរចម្លើយប្រសិនបើមានសំណួរចម្លើយអញ្ចឹងខ្ញុំបាទសូមបញ្ចប់តែប៉ុណ្នេះសូមបកគលវេទិកាទៅអ្នករៀបចំកម្មវិធីសូមអរគុណច្រើនបាទសូមអរគុណច្រើនលោកសុកវណ្ណាលោកជាប្រធានកម្មវិធីមកពី UN Habitat ប្រចាំប្រទេសកម្ពុជាសូមបញ្ជាក់សារជាថ្មីថា UN Habitat គឺជាស្ថាប័នជំនាញរបស់អង្គការសហប្រជាជាតិពាក់ព័ន្ធទៅនឹងបញ្ហាលំនៅឋានក៏ដូចជាការអភិវឌ្ឍទីក្រុងដោយចីរភាពអរគុណលោកដែលបានធ្វើបទបង្ហាញពាក់ព័ន្ធទៅនឹងគោលដៅឆ្នាំ2030ពាក់ព័ន្ធទៅនឹងបញ្ហាលំនៅឋានហើយក៏បានបញ្ជាក់អំពីសារៈសំខាន់អំពីផលប្រយោជន៍នៃការដែលមានលំនៅឋានហ្នឹងវាអាចចូលរួមជំរុញឬក៏បង្កើនសង្គមសេដ្ឋកិច្ចនៅក្នុងសហគមន៍ក៏ដូចជាក្នុងប្រទេសទាំងមូលហើយនៅក្នុងយុទ្ធសាស្ត្ររបស់ខាង UN Habitat លោកក៏បានលើកឡើងអំពីការគិតគូរទៅដល់ជនងាយរងគ្រោះនៅក្នុងសហគមន៍ក៏ដូចជាក្នុងទីក្រុងហើយទោះបីនៅក្នុងបរិបទ COVID នេះក៏ដោយក៏គម្រោងនៅតែដំណើរឆ្ពោះទៅមុខដោយគិតគូរទៅលើបញ្ហាសុខភាពសុខុមាលភាពហើយក៏ដូចជាបរិស្ថានពាក់ព័ន្ធទៅនឹងបរិស្ថាននេះយើងឃើញថាថ្ងៃនេះយើងមានការចូលរួមពីអនុប្រធានមន្ត្រីបរិស្ថានខេត្តសៀមរាបហើយនិងក៏ជាមន្ត្រីមកពីមន្ទីរដែលលោកមានជំនាញផ្នែកបរិស្ថាននឹងផងដែរអ្វីដែលគួរឲ្យចាប់អារម្មណ៍គឺខាង UN Habitat លោកសុកវណ្ណាគាត់បានបង្ហាញអំពី indicator ថាតើយើងមើលមិនបានដឹងថាការអភិវឌ្ឍរបស់យើងនឹងវាស្របទៅតាមផ្លូវដែលត្រូវអញ្ចឹងគឺថាពេលណាមួយទៀតយើងនឹងមានសូមអញ្ជើញលោកសុកវណ្ណាអំពីជែកឬក៏ធ្វើឧទ្ទេសអំពី indicator ហ្នឹងដើម្បីឲ្យក្រុមការងារដែលធ្វើការពាក់ព័ន្ធទៅនឹងវិស័យលំនៅឋាននេះអាចស៊ីជម្រៅបន្តិចបាទអញ្ចឹងជាដោយសារពេលវេលាយើងទៅមុខខ្ញុំសូមអនុញ្ញាតបន្តកម្មវិធីនិងគោរពអញ្ជើញលោកស្រីពូចាសនីដែលជានាយកកម្មវិធីភាពជាដៃគូរវាងវិស័យសាធារណៈនិងឯកជនរបស់អង្គការលំនៅឋានមនុស្សជាតិអន្តរជាតិលោកស្រីនឹងធ្វើបទបង្ហាញអំពីភាពជាដៃគូក្នុងវិស័យសាធារណៈនិងឯកជនក្នុងការដំណើរការឆ្ពោះទៅក្នុងវិស័យលំនៅឋាននេះបាទសូមគោរពអញ្ជើញThank you very much. I hope I'm audible and I hope you can see me well. I would like to thank everyone and for the opportunity, and I'm really glad to be here. So I'm going to be speaking today about what we mean by public-private partnership in Habitat for Humanity and give you some examples of the kind of work that Habitat is doing on the people public-private sector.
So while we know that there are programs and projects which can be implemented by individuals or organizations, and it has various advantages if you're working on your own, such as upholding an individual and an organization's core principle, avoiding accountability to other partners, and avoiding conflict, as well as having full control of the project that you're trying to implement. However, working with partners means it helps in hedging the risks that we have in the program or the project that we are working on. It aims for achieving bigger outcomes and bigger objectives of the program. It helps in garnering additional resources and manpower for the program or the project implementation. It also helps in sharing the burden and also sharing the responsibility of the program and the project that we are trying to implement on the ground. And it also enlists a sense of responsibility in the various partners that we are working with. So creative and inclusive partnerships between the public sector, the private sector, civil society, and the communities has proven to be very crucial in addressing the affordable housing challenge. As you had heard in the morning from the previous speakers, the world is, and also the Asia Pacific region is facing a lot of challenges in terms of providing affordable housing. There are billions of people who don't have access to affordable housing, and the current pandemic, the COVID-19, has further exaggerated this problem. Therefore, having a people-public-private partnership, or a P4 approach, as we call it in Habitat, has many advantages to it. And the most important being that it has a very inclusive approach, and where the communities as well as the public sector and the private sector feels very involved from the very beginning. And the best advantage that a P4 kind of partnership has is that it is able to tackle development challenges, which are often very complex in nature and has multiple dimensions. So it's very difficult for just the public sector or the private sector or the communities on their own to solve the problem. Hence, if everybody works together, we are able to achieve the outcomes that we want to from the various programs that we have, from the various projects that we have, and we are able to provide the communities which much needed support for either accessing housing or also in refurbishing housing and bettering the living conditions that they have. So we know that there are complex challenges which are faced by society in terms of providing affordable housing. And as I mentioned, it is not possible to work in isolation. So just the people or the public or the private sector cannot really achieve housing at scale until unless we all work together, we come together and we work together. So partnerships are therefore very important, and they are an effective way to achieve the desired results, whether it is a project or a program that we are looking at. And it also helps then in ensuring that we are able to achieve the outcomes of the project or the program that we are aiming for in order to provide affordable housing to the large number of people in the world. Habitat works across the globe, but also especially in the Asia Pacific region. Since we are all based here in the Asia Pacific region, Habitat does a lot of work on providing affordable housing at scale to a large number of communities across the various countries in the Asia Pacific region. So a people-public-private partnership, we keep hearing it all the time, is the core of this people-public-private partnership, or in the true sense, people-public-private partnership is the one which involves all the relevant stakeholders and partners, from when we are thinking of providing a solution to actually the implementation of being able to provide the affordable housing to the communities that we are working with.
So at Habitat for Humanity, we define a people-public-private partnership, or a P4 in short, as a mutually beneficial and well-defined partnership which is entered between the people, the public sector, and the private sector for achieving a commonly agreed upon goal and objectives by pooling the various resources that they have, but also by sharing the risks from the programs and the projects that we are implementing on the ground. So for program or projects where we know that the communities are the end beneficiaries, what we really need to keep in mind, and I will reiterate it again, is that people should not really be considered only as beneficiaries of the work that we do, but should be considered as partners in the true sense. So we should be working with the people, not only for the people, because that would ensure that the communities have confidence in the work that we are doing. They will chip in and also help and do what they can in their limited ways to help us achieve the programs and the projects that we are working on the ground. So again, working with the people really is the key to success when we are working with the communities, and especially when we are talking about providing housing, affordable housing to the communities and the people that we work with. So a successful P4 should really ultimately create a change and also innovations that move in a positive directions that benefit all the stakeholders involved. So whether it's the public sector, the private sector, or the communities that we are working with, but foremost serve the needs of the communities that we work with. So collaboration really should produce specific outputs and outcomes that meet the goals of the collaborative partnership. So we should be very clear on why we want to partner and what we want to achieve by this partnership. So the key really to the success of a P4 depends fundamentally on various factors, including how well we communicate what the project or the program is trying to achieve, how we are going to be working together, what are our individual responsibilities, but also our collective responsibilities, and what are the different resources that we bring together to work together in order to achieve the outcomes that we set out in the various programs and the various projects that we are implementing on the ground. So Habitat for Humanity, as I had mentioned already, is implementing many projects across the Asia Pacific region and across the other countries that it works in, which have very successfully utilized this people-public-private partnership approach. So we have many examples of that, and today I would like to share a few examples with you. One project that we are working on, it's called the Negros Occidental Impact 2025 project in the Philippines. This is a multi-year and a multi-tiered project that brings together the local government units, the private sector, the national government, as well as the low-income and informal settler families to build disaster-resilient, low-cost bamboo frame houses in Negros Occidental in the Philippines. The project was officially launched 2 years ago, and it is aiming to build about 10,000 housing units in sustainable communities, which are clean, safe, disaster resilient, and also progressively where the people enjoy the security of their own homes. And there is also a similar project using the same technology. There's a bamboo and cement frame technology that is being used. It's a very innovative technology for low-cost housing. And there's a similar project that is also being implemented in Nepal, which is using the same technology and showing the same kind of results. Another example is what Habitat does in Indonesia. So since almost 10 years ago, Habitat Indonesia has been working using what they call a cluster approach. So there are 2 main clusters that they're working in, which has multiple villages in it. And they have a very
holistic development model. So it's not that they are helping in building the houses or in refurbishing the houses, but they are also helping to build the community and provide livelihood alternatives and livelihood options for the communities. And we've been able to build trust with the communities over the 1 decade that we've been working with them. And we will continue to work with them in the future. Another example that I would like to share is from India, where Habitat for Humanity India is working on a project called the Orissa Livable Habitat Mission, which is transforming the slums in urban areas into habitable houses. If you're familiar, I'm sure you've seen pictures of what slums look like in a country like India. We really do have a large population which lives in slums. So this is a project really which has been initiated by the government of India, but Habitat for Humanity is working very closely with the government to provide not only shelter, but also to provide livelihood options for people to really have a very holistic development. So there are a lot more examples that I could share. They're in the context of Asia Pacific. They are about Habitat is implementing, of course, many projects, but in terms of good examples, we've identified about almost 20 projects that are ongoing at the moment, which have this people-public-private partnership approach. And we've also looked at really what drives these kind of partnerships, what makes them successful, and what are some of the main challenges that have been learned. And what we have come to know from our experience and also an analysis of these projects that are taking place on the ground is that it is really important to work with all the partners when you're tackling an issue like housing. It's a very complex issue, as you're all very well aware. And it really is very difficult for a single partner or a single player, whether it's the public sector, the private sector, or the communities for that matter, to tackle this issue alone. It's a huge issue, a multifaceted issue. Therefore, it's important to really work together. Of course, a P4 partnership also brings its own challenges, but the benefits of using the approach far outweigh the challenges that are faced in using this kind of approach. So it's very important, really, by using this approach, we've been able to, as I'd mentioned before, been able to provide communities with livable and affordable housing, which has improved the quality of their lives. And the key really is to ensure that the people are consulted with, the communities that we want to work with are consulted with, we build trust with them, and then we implement the project, because that really ensures a smoother implementation of the projects and programs on the ground. Also leads to timely intervention and timely achievement of the project outcomes or the program outcomes that we would like to achieve. So considering people only as end beneficiaries is not really the solution. The people themselves and the communities themselves have to be part of the partnership that can help us address and tackle this issue of housing. And it also, utilizing a P4 approach also helps to maximize the strengths, the different approaches, the resources that the different partners bring to the table. So from our experience, the P4 approach has been very effective in tackling the housing issues, and we would continue to work on this, to work in this partnership mode, to continue in the future to be able to deliver affordable housing to the communities that we work with, and also to bring it up to scale, because there are a lot more communities out there that we need to reach. So having this people-public-private partnership approach is a very effective tool to tackle this issue. So I'll stop there. Thank you very much. Thank you. Thank you.
Thank you, Pooja. Thank you very much. You are touching on the partnership, which is a very substantive subject. In fact, we can see here that most partners are here from UN Habitat, Ministry of Urbanization and Construction is also here. And from the tendency, we also see IOM is here. So you are touching what we are striving for and going to improve. Thank you so much. And you are stating clearly about that how partnership can bring about like joint objective, sharing resources, sharing the burden. Of course, no one can afford to be independently work on this housing issue. And you also address the partnership also can bring the innovative idea. You have examples from Indonesia, from Philippines and that. So thank you so much. And then I hope that our audience today can enjoy and learn from this partnership approach and be in mind for their coming future work. We honestly we running out a little bit late from time. We like to say សូមអភ័យទោសដល់អ្នកចូលរួមទាំងអស់យើងយឺតបន្តិចប៉ុន្តែប្រធានបទសិតតែជក់ចិត្តបាទជាបន្តទៅទៀតនេះប៉ុន្តែសូមបញ្ជាក់ឡើងវិញបន្តិចថាកម្មវិធីថ្ងៃនេះអាចប្រព្រឹត្តទៅបានដោយមានការគ្រប់គ្រងដ៏ខ្លាំងពី Habitat for Humanity សិង្ហបុរីបាទព័ន្ធប្រជាជនផ្ទះសម្បែងនៃប្រទេសហ្វីលីពីនសូមគោរពអញ្ជើញបាទ Ruby I'm not sure if Ruby is here or Bona, do you know that Ruby able to be here and present? ជាស្អីបងខ្ញុំកំពុងឆែកមើលគាត់ដែរបងហើយដូចជាអត់ទាន់ឃើញគាត់នៅក្នុងនេះបងខ្ញុំសូមជាស្អីខ្ញុំសូមឆែកមើលតិច សូមអធិស្ឋានក្រុមបច្ចេកទេសកំពុងតែចាត់ចែងសម្រាប់ឲ្យវាគ្មិនបន្តទៀតគឺ Ruby មកពីប្រទេសហ្វីលីពីនឲ្យគាត់មានលទ្ធភាពធ្វើបទបង្ហាញសូមអធិស្ឋានប៉ុន្តែបើសិនជាយ៉ាងម៉េចទេខ្ញុំសូមអនុញ្ញាតពីកម្មវិធីរងចាំតែមួយនាទីបើអត់ទេយើងនឹងបន្តកម្មវិធីទៅទៀតនឹងឲ្យបងដោយសារដូចជាអត់ទាន់ឃើញគាត់នៅក្នុងនេះអញ្ចឹងដើម្បីយើងកុំឲ្យខាត់កម្មវិធីបងឯងសូមអញ្ជើញមកទៅវាគ្មិនយើងម្នាក់ទៀតតែយើងចាំត្រឡប់មកគាត់វិញបាទអញ្ចឹងសូមអធិស្ឋានយើងសូមរំលងកម្មវិធីរបស់ Ruby តែជាលោកស្រីមានបញ្ហាបច្ចេកទេសក្នុងការចូលរួមបាទជាកម្មវិធីបន្តទៅទៀតនេះយើងមានផ្នែកវិស័យអប់រំមកពីសាកលវិទ្យាល័យ New South Wales នៃប្រទេសអូស្ត្រាលីគឺលោកស្រី Eva Lois បាទអញ្ចឹងជាលក្ខណៈ academic ដែលលោកស្រីនឹងធ្វើបទបង្ហាញអំពីទូនាទីនៃការសិក្សានិងបរិស្ថានក្នុងការកសាងភាពធន់របស់សហគមន៍ដែលប្រកបដោយបរិយាបន្នបាទសូមស្វាគមន៍ពីចម្ងាយទៅដល់ប្រទេសអូស្ត្រាលីសូមគោរពអញ្ជើញ Eva Hi Eva please Can you see me now? Sure Okay
Chumipsua, hello everyone, and thank you, Okuncharan, thank you for having me today. My name is Eva. You might be wondering why I'm here today, coming from Australia. I'm an architect and I'm also a teacher, and I spent some time working with Habitat for Humanity when I lived in Cambodia. And I worked with Habitat on housing and also with other organizations on sort of community-led housing. And for 5 years now, we have worked together also bringing students to Cambodia. And so connecting students from architecture in Cambodia and students from architecture in Sydney to understand housing and public space in Cambodia. So I wanted to talk about 4 points today when we're looking at this topic of inclusive and resilient housing. I wanted to talk about the need to be holistic, the need to focus on process, not just the end product, the need to move from people-centered to planet-centered if we want to address climate change. And then echoing Pooja's points, the need to work in collaborative partnerships across sectors. So I'm speaking from an academic perspective today, so working with students. And I think I teach architecture students, and something we talk a lot about is that we need to move away from just the house. What's the house made of? What does the roof look like? And we need to think about a more systemic approach to understanding housing. I got a message from Vanna saying hi. Hello, Vanna, good to see you. I think if we really want to make change, we have to address housing holistically. And so for me, that sort of involves 5 things. 1, understanding models for ownership. If there's anything I learnt in my work in Timor-Leste and in Cambodia, but also in Australia, it's that poverty can be alleviated through secure land tenure. And so I think the work that Habitat are doing in the mapping for tenure security is crucial. So understanding ownership, maintenance. How does a house withstand the test of time? Who maintains the house? How do they maintain the house? And this connects to employment and training. And Vanna, you talked about that in lots of your projects and in the people's process. So how can we talk to our students about this, how can we design systems, not just for the house, but to upskill community members and civil society members in the process of designing the house? My work has been partly with Samakum Tiang Tnaut in Cambodia and in Phnom Penh, and that has been training homeowners in land rights, land tenure. Other work we've done for DFAT has been training people in climate resilient maintenance techniques, and we made a guide for people to use so that every householder had this printed pamphlet to refer to, for example, tie down their roof in cyclonic winds. So ownership, maintenance, employment and training, and then the process, and Vanna talked about this in the people's process, the process that allows participation by end users, right? By civil society or community members at the beginning, so before the house is built, when the house is being built, while the house is used. So not just we leave as soon as the house is built, we're done. We actually need to understand how those homes and those systems are working over a really long period of time, or else we're not really being responsible. And this is a big thing we try to instill in our students. And then the final, so I've said ownership, maintenance, employment, participative processes, and then it's the design, right? So architects have always focused mostly on the design, but maybe the design's a small part. And I think the design is sort of qualitative and technical or quantitative. So we need to understand
patterns of life. You know, what happens if you have 5 people in a house? What happens if you have a particular religious belief that impacts on how you use your house? How do people emotionally connect with their house? It's really diverse. And then there's the more technical aspects. So how does the house affect the health of the user? You know, housing is crucial, not just for economics, but for public health initiatives. So how does the interior environment actually improve or negatively affect the physical and emotional health of people that use those houses? How do houses withstand climate change? This also links to health. How do we assess structural performance? And a lot of research now looks at hardware. More than the structure, looks at like the taps, the door hinges, the window mechanisms. All of those are the things that actually degrade really quickly as our climates change. And so how do we make sure that the hardware is really robust and resilient? And then another thing we do with our students is look a lot at the house in the context of the city. You know, so in some of my work in Cambodia, we did interviews with community members who said, I'd rather you spend the money making sure that I have a home that's close to jobs. Or I'd rather you spend the money improving the roads so that we can get in and out of our village, so that children are safe and aren't getting electrocuted. And so thinking about the relationship between public space and the house, between the house and landscape, between houses and schooling and health facilities, just thinking holistically again. And I guess this relates a bit to what Pooja was talking about. We need to be working in interdisciplinary teams, right? And there's a lot that we talk about, these wicked problems. And this was in the 70s, wicked problems that are really hard to solve if we just work alone. So I think we can address the SDGs and address these wicked problems and make change if we connect designers, NGOs, civil society, engineers, social scientists, economists. That's how we're starting to think more in academia, in the academic context. And for me, working with Habitat has been an excellent example of how beneficial that can be. And we do that, I work on projects which look at Indigenous housing in Australia. And I as an architect work with economists, work with policymakers to understand holistically the housing model. So that's kind of that idea of holistic approaches. The second then is process. The end product of the housing is absolutely crucial, right? It impacts on our climate, it impacts on our health. But I think we can't give a good end product if we don't spend more time on the process of understanding the needs of the end users. So something we do a lot more in academia, and we are doing this with Habitat now, is promoting really, we call it deep listening or active listening. How do you teach students ways to connect with end users, with community members, and really listen to their needs? Understand that there's real value that comes from understanding their perspective and their ways of life and the challenges that they've had, but also the solutions that they have come up with are often much better than a designer. They design their own spaces. So how do we learn from that? And I think something we do there is mapping. And I know this forum is partly about mapping. So how do we understand the existing conditions before we start designing by mapping the physical environment, and not just the formal houses, but all of the in-between parts? What are the challenges in the built environment, and how have people addressed those in informal ways? You know, they've got a really hot house, so they've put pot plants all around the outside. That is ensuring some resilience. So what can we learn from that mapping process? We can also map other things that are really important to housing, like I was talking earlier,
connections to schools, connections to health services, connections to jobs, social connections across neighbourhoods. I think mapping can be quite holistic as well. And then the other, in the process part, is that housing continues well beyond when we deliver the housing. And I'd love to see all of us working together to stay connected to these communities, to understand what's working and what's not. I'm doing some research now, and I've just been reading the Australian Housing and Urban Research Institute paper on ageing in place, and I can share that here. But the idea that we're thinking about how someone can grow old in a house and not have to constantly move. How can a house be adaptable over time? How can we make sure that the maintenance is manageable so the house lasts a long time, not just 5 years? The health effects of staying in one's home are huge. So again, it's aging in place, the connection of housing to public health. There's a quote that I just pulled out here, and this is from the 1970s, but it's about the person-environment fit. And it says the evidence is that the more impaired the person, the greater the impact of their environment. So when we're working with vulnerable communities and we're working with aging communities, we need to be highly conscious, not just of the architecture, but when we're working with Indigenous communities, and that's something that I do, is we're shifting a little bit from what we call a human-centered approach to design, right? So people-centered, people-centric, of course it's important, but when we look at COP26 and we look at climate change, we can't only consider the needs of people. And in academia, we call this a life-centered or a planet-centered, or also we say we're shifting from egocentric to eco-centric, to ecological design. So how do we balance the needs of people with the needs of our planet? And I really appreciate that this forum is partly about addressing resilience through response to being prepared for climate change. This then goes back to the hardware, to the systems that we use, to understanding the context, right? The climate of the context. And so there are various ways that we can do this, but I think again, it goes back to collaboration. So how do we, for example, work with geological scientists to understand the climatic and environmental conditions of a certain site where we're looking at housing, and then design in really sensitive response to those climatic conditions now, but the predictions of those for the next 10, 20, 30, 40, 50, 100 years. We need to be planning for that rather than planning for now, which is kind of what we do at the moment. I'm going to end here just by talking about partnerships. I think I haven't been in academia for my whole life. I come from practice, and I come from community engaged practice as a designer. And when I was younger, academia was its own silo. It was researchers and people would read one another's papers. It's really shifting now. And so academia is seeing itself more and more so as connecting researchers and connecting students to the real world. And that means connecting to community groups. It means connecting to government. It means connecting to NGOs and INGOs, et cetera, et cetera. And I think what I really appreciate about Habitat is a project that we're working on right now. So we have Habitat for Humanity in Cambodia, working in collaboration with the University of New South Wales, Sydney, Built Environment. And we have computational design students who are actually inputting data from sites in Cambodia and data from existing habitat housing models
and working out how to optimize those housing models so that they're more resilient to, for example, aspects of climate change. So this, I just thought, was a great example of academia just needing to step outside of its academic box and work in partnership with organisations like Habitat. So we're hoping to do that more and more so. It benefits academics, it benefits students, and it benefits the research, and the new approaches can benefit organisations like Habitat too. We're looking to build in training programs to build skills in some of the Habitat staff in computational design techniques, for example. I'm going to close here. So we've talked about holistic approaches, process over product, planet-centered design, and partnerships. Thank you everyone for having me today, and okuncharan. Thank you so much, Eva, for touching or bringing in with the link between academias and practitioner. And thank you for highlighting of the need from just thinking of the, like say, people center to the planning center, with including a holistic approach, system approach, from emotional consideration to cultural aspect, and including the ecology. So that I hope យើងសង្ឃឹមថាអ្នកដែលចូលរួមទាំងអស់នឹងបានស្ដាប់ឬក៏បានរៀនសូត្របន្ថែមអំពីបរិយាបន្ននៃកិច្ចការងារលំនៅឋានយើងនេះអរគុណច្រើនសាជាថ្មីដល់អេវ៉ាសម្រាប់នាំនៅផ្នែក academic មកបញ្ចូលជាមួយនឹងអ្នកអនុវត្តផ្ទាល់ដោយសារយើងឃើញនៅថ្ងៃនេះយើងមានតាំងពីផ្នែកគោលនយោបាយរបស់ក្រសួងផ្នែកសម្រាប់បច្ចេកទេសក៏ដូចជាគោលនយោបាយពី UN Habitat ហើយយើងមានពីសាកលវិទ្យាល័យ New South Wales អញ្ចឹងគំថាអ្នកចូលរួមយើងនឹងទទួលបាននៅបទពិសោធន៍ថ្មីសម្រាប់ថ្ងៃនេះបាទដោយសារ Ruby គាត់មិញយើងខកគាត់សូមអធិស្ឋាន Ruby អញ្ចឹងសូមគោរពអញ្ជើញ Ruby មកពីសហព័ន្ធប្រជាជនគ្មានផ្ទះសម្បែងនៃប្រទេសហ្វីលីពីនបាទសូមអញ្ជើញ Ruby, welcome, the stage is yours. Hello. Yes. Yeah, Ruby, yes. welcome. Sorry. Good morning. In behalf of the Federation, I'm Ruby from the Homeless People's Federation Philippines. Thank you for inviting us here. It's a great opportunity to share our experience about enhancing tenure of urban citywide community map. Sorry to jump in a bit, Ruby. You are breaking. I am. Can I be heard? Hello. Hello. Yes, I can hear you, Ruby. Okay. Thanks. Presentation, please. Can I share my presentation? See the second page, the outline? Yeah, I just want to share my presentation. You're sharing. Okay, sure. Yeah. Is this okay already? It is still on the slide mode. Maybe we need it to move to slide presentation mode. Thanks, Ruby. Is it already there? Yes. Yes, it is. Thank you. So my presentation is all about the enhancing tenure of urban poor communities through participatory citywide mapping. And we are born out of need. The Federation is a national network of 106 urban poor community association spanning all over the 3 major regions in the Philippines, the Luzon, Visayas, and Mindanao. And we are 9,406 family members from cities and municipalities. So it promotes community savings as a tool
and focus on low-income communities with priority in providing assistance to communities living in the high-risk areas. And we are also a member of the 5 institution called the Philippine Alliance. So the Philippine Alliance espouses community-led processes in addressing land and housing security of tenure issues affecting the poor. So we have 5 organizations helping the Homeless People's Federation. Most of them are the technical support, the housing provider, and the microfinance institute. So Bahay ay Buhay, the Tagalog version, and the English version is Shelter is Life. So housing is a basic human need. Housing provides security, personal safety, and protection from the weather. It prevents disease, especially in times of pandemics, and adequate housing provides people with dignity and opportunity to live in a normal life. So the principles guiding the work of the Federation is answering the question, why we focus on housing. So how housing solutions with the marginalized communities. So our process is doing the community-driven data collection. So by doing this process, it helps us understand the context, the better situations of the community, and we can also provide real situations of the community from the data that we gathered. It also helps build the relationship between the community and the local government. And we can negotiate and dialogue with the local government based on the data that we gather from the ground. And by doing the negotiation, we also ask support from the government in terms of the budget allocation in addressing the issue that we gathered. And by doing the community-driven data collection, we have the collective decision-making between the community and the local government in addressing the issue that we found in the community. So we have this project, citywide mapping in Muntinlupa City. It's a southernmost city of Metro Manila. And it has a central business district and luxurious residential complexes in this city. And we gather around 27,000 informal settler families in 241 communities. So the priority for relocation in this city is about 9,000 informal settlers family, which is living in the waterways and along the lake shore. So the key project activities that we are doing is more on gender and the inclusions of different vulnerable sector. So by doing the participatory mapping and data management, we trained some enumerators, mostly women, 18 women out of 21 leaders. And we have involved also some youth, 4 girls. And we gather 189 informal settlements in 8 barangays and around 33,973 families. So by doing this activity, we also create a platform of communities within the city, mostly 32 women. They are the leaders from different barangays, and they network each other to strengthen their capacity and skills in negotiating with the local government. And we use also the social tenure domain model in putting all the maps and profiles of the community and in the city. So the aim is to get the ideas and the views of all the sectors, women, young people, and the elderly. So the mapping exercise are also encouraging all the members of the community to share their ideas and their plans on how to address the issue when we gather the data that we had in the community mapping. And we also do the including and the analysis by, we are helping from the technical support in doing the analysis, and then we present to the community again the results and get the validations. And after the finalization is we turn over all the data that we gathered
to the community and to the local government unit. This is very important because this is the guide on how to frame solutions and budgetary allocations also in addressing the issue that we gathered in the city. So the mapping promotes the profiling project involved the local government at the start to ensure the recognition of the work of the communities and the provision of resources and other support. So savings is one of our program in the Federation. It is the tool to organize the Federation communities. So the communities and its leader are empowered to manage their community. It is a collective tool for the process of buying land, community, and livelihood development. And it's an effective leverage for funding from the government. So it's very important that we are asking support from the government, but we have to show also some internal resources mobilization from the community. And it prepares the community for their future and build on their own social capital that contributes to the building of the resilience. So other activities in the Federation is the community organizing and the capacity building. It's also part of how the community to be prepared, especially in doing some projects in the community. So they will be undergo some community organizing and capacity building. So this is also part of the output of the land acquisition program of the Homeless People's Federation. Because of our savings collectively, we purchased land around 120 hectares around Philippines, and it's also facilitated by the community and some are facilitated by the government. So it shows that from Bicol region, we had a lot of purchase of land, like 76 hectares, because they have very cheap land, but they are also prone to disaster. So it's also preparing their communities on how they will design resilience houses because they are prone to disaster. So the land acquisition program based mode of the land acquisition is like we have direct purchase of land through our savings program. We have also engaged the government through community mortgage program, and we have also like a loan from the NGOs, and then we also negotiate for the government relocations. In the Federation, we have also some social development program, not only housing, but also providing livelihood, capacity building, organize the youth. We have also the health, the welfare, and the disaster risk reduction, and also the environment activities. So part of the capacity building of the Homeless People's Federation, which is facilitated by the TAMPE, the Technical Assistance Movement for People in Environment, they develop and use the alternative tools and approaches in data gathering and management. So they are the one facilitated the community on how to do the community-driven mapping and profiling. They also conduct workshops on data analysis and processing of for shelter planning and barangay and city levels. So community upgrading, setting up the homeowners association and capacity building, like land research and negotiations with landowner. Partnership with local government and other stakeholders. It is the participation in the local governance body. So most of our leaders are also participating in the local housing boards. This is the structure of the local government where the community can be part of the structure. Networks with institutions like academe, professional groups, and the CSO group. So we are also partnering some academe, universities, and other professional group. And we also collaborate in citywide mapping. So our partner from the Philippine Alliance, like Linkdale, provides development finance, implement, and manages projects under the 3 core housing projects.
So most of the core housing projects is housing only. Land component will be care of for the local government or the community. So these are the examples of our core housing in Davao City, which managed by the community and facilitated by the technical professionals. Our support, Tampe, and the Link Build Incorporated. So this is the initial core house, and then the second one is the improvement from the core house. So they're slowly improving their houses, and it's also the land is provided by the local government of Davao City. So the challenges is only 50% of the urban poor groups have developed their housing. Many are still in the blighted communities. 65% are in different stages in their site development process. The self-help initiative tends to be costly because the community will have to bear the high cost of the technical and legal processes. So the cost of land is rising rapidly, especially in the cities. So what are the takeaways? Although this process can be considered a milestone for the urban poor communities, this is only a fraction of what can be achieved. Enabling mechanisms and government subsidies, legal and technical, are still needed to scale up and sustain the process. So weak, fragmented implementation of the present shelter laws slows down and kills community participation. If we don't look at housing and we don't provide funding like we value food, health, or education, poor communities will continue to be left behind and more vulnerable to threats. Thank you. Thank you, Ruby. Very nice. I try to put it into things. ខ្ញុំសូមព្យាយាមដាក់ថាសង្ខេបជាពាក្យថាជា power of networking ដែល Ruby បានបង្ហាញដោយសារ networking របស់គាត់ហ្នឹងបានធ្វើឲ្យយើងហៅ empower ដល់សហគមន៍ឲ្យមានលទ្ធភាពតស៊ូមតិហើយក៏ដូចជាការសន្សំធនធានចំពោះទៅរកការទទួលបាននៅកម្មសិទ្ធិដីធ្លីបាទអញ្ចឹងសូមរំលឹកឡើងវិញថា networking ហ្នឹងវាមាន power ហើយ power ហ្នឹងត្រូវបានធ្វើបទបង្ហាញជាតល័យកដោយ Ruby បានខ្វះក្បាយហើយសូមបញ្ជាក់ដែរថា Ruby នៅក្នុងកម្មវិធីថ្ងៃនេះយើងមាន member ពីបងប្អូនប្រជាពលរដ្ឋដែលរស់នៅតាមសំណង់បណ្ដោះអាសន្ននៅក្នុងទីក្រុងសៀមរាបក៏ដូចជាក្រុងផ្សេងៗទៀតក្នុងប្រទេសកម្ពុជាអញ្ចឹងអរគុណច្រើនបាទជារួមវាគ្មិនរបស់យើងតាំងពីព្រឹករហូតមកដល់ពេលនេះបានធ្វើបទបង្ហាញច្រើនហើយសូមរំលឹកសាជាថ្មីសូមថ្លែងអំណរគុណនៅវគ្គទី1នេះដល់លោកស្រីលឹមផលីកាអភិបាលរងនៃគណៈអភិបាលក្រុងសៀមរាបអរគុណច្រើនដល់ Bernadette ដែលបានចូលរួមផ្ដល់សន្និដ្ឋានអំពីស្ថានភាពនិងចក្ខុវិស័យផ្នែកលំនៅឋានជាពិសេសសង្កត់ធ្ងន់ទៅលើថាតើលំនៅឋានហ្នឹងវាជាប់ពាក់ព័ន្ធទៅនឹងភាពក្រីក្រយ៉ាងម៉េចបាទហើយសូមថ្លែងអំណរគុណជាពិសេសយ៉ាងជ្រាលជ្រៅដល់ក្រសួងរៀបចំដែនដីនគរពាណិជ្ជកម្មនិងសំណង់ដែលតំណាងដោយថ្ងៃនេះឯកឧត្តមបណ្ឌិតបេងហុងសុជាតិខេមរោលោកបានលើកឡើងអំពីគោលនយោបាយនិងផែនការជាតិស្ដីពីពាក់ព័ន្ធទៅនឹងវិស័យលំនៅឋាននេះដោយសារប្រទេសកម្ពុជាយើងកំពុងតែធ្វើដំណើរឆ្ពោះទៅជាប្រទេសដែលមានចំណូលខ្ពស់នៅឆ្នាំ2050បាទហើយបន្តទៅទៀតយើងសូមថ្លែងអំណរគុណសាជាថ្មីដោយលោកវណ្ណាដែលបានធ្វើបទបង្ហាញពាក់ព័ន្ធទៅនឹងគោលនយោបាយថ្នាក់អន្តរជាតិផងពាក់ព័ន្ធទៅនឹង SDG ទី11ពាក់ព័ន្ធទៅនឹងបញ្ហាលំនៅឋាននេះដោយសារលោកបានបញ្ជាក់អំពី
កត្តាដែលត្រូវដាក់បញ្ចូលទាំងបរិស្ថានទាំងសុខភាពជនងាយរងគ្រោះបាទហើយជាពិសេសលោកបានបង្ហាញអំពី indicator ថាតើមានអីខ្លះដែលសញ្ញនករអីខ្លះដែលយើងនឹងដើរទៅផ្លូវត្រូវបន្តទៅទៀតសូមថ្លែងអំណរគុណសាជាថ្មីដល់ពូចាដែលលើកឡើងអំពីសារៈសំខាន់នៃភាពជាដៃគូរវាងវិស័យឯកជនជាមួយសហគមន៍ហើយនឹងជាមួយនឹងវិស័យសាធារណៈដែរបាទហើយបន្តមកទៀតសាជាថ្មី Ruby អរគុណច្រើនម្ដងទៀតហើយនឹងអរគុណផ្នែកAcademia ពីសាកលវិទ្យាល័យ New South Wales គឺ Eva ដែលបានចែករំលែកផ្នែក academic ចំពោះបញ្ហានេះបាទក្នុងនាមគណៈកម្មការរៀបចំវេទិកា Housing Forum វេទិកាលំនៅឋានថ្ងៃនេះសូមអនុញ្ញាតបន្តទៅកម្មវិធីបន្ទាប់តែម្ដងដោយសារយើងរុញម៉ោងទៅជាន់ទៅកម្មវិធីផ្សេងៗទៀតសូមអធិស្ឋានជាបន្តទៅទៀតនេះខ្ញុំសូមមានកិត្តិយសសូមគោរពអញ្ជើញលោកលៀងវាសនាលោកជាអភិបាលរងនៃគណៈអបាលក្រុងបាត់ដំបងលោកនឹងធ្វើបទបង្ហាញស្ដីអំពីការផែនការអភិវឌ្ឍក្រុងបាត់ដំបងបាទសូមគោរពអញ្ជើញលោកលៀងវាសនាបុណ្ណាជួយមើលផងតែនៅក្នុង panel បងវាសនាគាត់បានចូលបាទបងខ្ញុំបានអាចគាត់ចូលទៅ panel នេះបងបាទគាត់ online ហ៎បាទបងបាទសូមជំរាបសួរលោកវាសនាបាទសូមគោរពអញ្ជើញបាទសូមអធិស្ឋានទៅកាមេរ៉ាខ្ញុំនៅណាចេះតែអត់អីនេះក៏សង្ហាដែរលោកវាសនាអញ្ចឹងបានដែរហ្នឹងហើយបាទជាធម្មសូមគោរពអាដាមលោកជំទាវអស់លោកស្រីដែលមានវត្តមាននៅក្នុងកិច្ចប្រជុំនៅក្នុង Zoom នេះទាំងអស់ជាទីគោរពនិងទីរាប់អានបាទថ្ងៃនេះគឺជាមោទនភាពហើយហៅឡូសូមអធិស្ឋានលឺទេបងបាទលឺឲ្យសូមអញ្ជើញមិញដាច់បន្តិចបាទសូមអញ្ជើញអញ្ចឹងអធិស្ឋានបងខ្ញុំ share screen ចូលខ្លួនឯងអញ្ចឹងហ៎សូមចាំតិចបុណ្ណាសូមជួយឆ្លើយជាមួយបងវាសនាអត់អីចាខ្ញុំ share screen ចូលតិចសិនសូមអធិស្ឋានបាទចឹងអាចចឹងតមកតិចអរគុណច្រើនលោកវាសនាបាទបាទឃើញទេបងហៅឡូបាទឃើញហើយបាទឃើញសូមអញ្ជើញបាទមិនដឹងថានេះ slide ទី1ឬក៏ slide ទី1ហ្នឹងបាទសូមគោរពអញ្ជើញបាទសូមគោរពនិងសូមអធិស្ឋានម្ដងទៀតពីសំណាក់អាដាមលោកជំទាវក៏ដូចជាដៃគូទាំងអស់របស់គម្រោងដែលមានវត្តមាននៅក្នុងប្រជាណាចក្រកម្ពុជាក៏ដូចជានៅក្នុងក្រុងបាត់ដំបងថ្ងៃនេះខ្ញុំសូមការយកអធិស្ឋានដោយសារ slide នេះវាខ្ញុំធ្វើដោយប្រញាប់ហើយដោយសារបរិបទនៃ COVID ខ្ញុំក៏ពុំទាន់បានអាប់ដេតឲ្យបានពេញលេញហើយជាទូទៅខ្ញុំសូមការយកអធិស្ឋានដែរថាខ្ញុំដាក់ slide ខ្ញុំមិនអានជូនទេថាខ្ញុំព្យាយាមនឹងនិយាយបានងាយស្រួលបាទអញ្ចឹងខ្ញុំក្នុងនាមជាអភិបាលរងក្រុងទទួលបន្ទុកការងារសំណង់ដល់អាសន្ននេះខ្ញុំចង់លើកយក5ចំណុចដើម្បីជម្រាបជូនដល់អង្គប្រជុំឲ្យបានជ្រាបថាទី1ខ្ញុំនឹងធ្វើបទបង្ហាញពីស្ថានភាពភូមិសាស្ត្រសក្តានុពលហើយនឹង Smart City សំណង់ដល់អាសន្ននិងបញ្ហានិងសំណុំពរហើយនឹងក្តីរំពឹងទុករបស់ក្រុងបាត់ដំបងមុននឹងចូលដល់ចំណុចទី1ខ្ញុំចង់ជម្រាបជូនថាការងារសំណង់បណ្ដោះអាសន្ននេះវាពិតមែនតែជាការងារសម្រាប់បងប្អូនប្រជាពលរដ្ឋដែលមានចំណូលទាបមិនមានលំនៅឋានប៉ុន្តែវាជាការងារមួយយ៉ាងសំខាន់ហើយជាកត្តាជំរុញឲ្យ
ក្រុងបាត់ដំបងអាចរីកចម្រើនឬក៏លូតលាស់បានក៏អាស្រ័យទៅលើការងារទាំងអស់នេះអញ្ចឹងបានន័យថាខ្ញុំយកចំណុចនៃការងារសំណង់ដល់សន្ននេះទៅផ្នែកខាងក្រោយនៃ slide មូលហេតុអីគឺខ្ញុំចង់ទាញអារម្មណ៍អស់លោកស្រីអាដាមលោកជំទាវដៃគូឲ្យបានដឹងថាតើក្រុងបាត់ដំបងជាក្រុងមួយតើក្រុងបាត់ដំបងជាក្រុងអ្វីហើយវាមានសក្តានុពលអ្វីខ្លះអញ្ចឹងដើម្បីឲ្យបានឲ្យអស់លោកស្រីបានជ្រាបថាក្រុងបាត់ដំបងមានសក្តានុពលអីខ្លះហ្នឹងគឺយើងទាមទារឲ្យអស់លោកស្រីបងប្អូនប្រជាពលរដ្ឋដែលជាអ្នកដែលពាក់ព័ន្ធនឹងការងារសំណង់ដល់សន្ននេះបានយល់ហើយនឹងយើងចូលរួមទាំងអស់គ្នាបានអាចឲ្យក្រុងយើងคล้ายទៅជាទីក្រុងដែលទីទៀតខ្ញុំនឹងបង្ហាញជូននឹងអញ្ចឹងចំណុចទី1ខ្ញុំចង់ជម្រាបជូនថាក្រុងបាត់ដំបងជាទីក្រុងមួយរបស់ខេត្តបាត់ដំបងស្ថិតនៅពីយប់នៃប្រទេសហើយមែនទែនទៅគឺជាប្រវត្តិនៅក្នុងក្រុងមានជាចំនួនផ្ទៃដីមានចំនួន 11,544 ហិកតាចំនួនជាប្រវត្តិមានជាង 16,000 នាក់ហើយស្រីមានជាង 83,000 នាក់ហើយចែកចេញជាចំនួនគ្រួសារមានជាង 32,000 គ្រួសារក្នុងនោះមាន 10 សង្កាត់និង 62 ភូមិដោយសារក្រុងបាត់ដំបងយើងបានចាត់ទុកថាជាក្រុងគោលដៅមួយសម្រាប់វិស័យទេសចរណ៍វិនិយោគនិងកសិកម្មមូលហេតុអីដោយសារក្រុងបាត់ដំបងយើងមានសក្តានុពលទី1គឺយើងមានផ្លូវទឹកគឺផ្លូវទឹកបានន័យថាយើងមានដងសឹងសង្កែដែលកាត់ចំកណ្ដាលនៃទីក្រុងហើយភ្ជាប់ទៅនឹងទន្លេសាបហើយដែលជាសក្តានុពលសម្រាប់វិស័យទេសចរណ៍ហើយទេសចរណ៍ធម្មជាតិនៅកណ្ដាលនៃទីក្រុងហើយវាផ្សារភ្ជាប់ជាមួយនឹងផ្លូវទឹកភ្ជាប់ទៅបឹងទន្លេសាបគឺយើងមានគេហៅជំរកសត្វព្រៃតល់ដែលជានេះជាអំណោយពីធម្មជាតិហើយទី2យើងមានផ្លូវដែកនេះគឺយើងមានស្ថានីយ៍នៅជាប់កណ្ដាលនៃទីក្រុងស្ថិតនៅក្នុងសង្កាត់ស្វាយប៉ោហើយដែលផ្លូវដែកនេះគឺតភ្ជាប់ពីប្រទេសថៃទៅដល់ភ្នំពេញទៅដល់កំពង់សោមហើយនឹងទៅដល់ព្រំដែនវៀតណាមដែលនេះគឺជាសក្តានុពលមួយយ៉ាងសំខាន់ហើយមួយទៀតគឺយើងមានផ្លូវគោកបើនិយាយចំគឺយើងមានផ្លូវជាប់នឹងផ្លូវជាតិគឺយើងមានផ្លូវជាតិលេខ5ផ្លូវ57ផ្លូវជាតិលេខ5នេះគឺតភ្ជាប់បានន័យថាទៅដល់ប៉ោយប៉ែតព្រំដែនថៃហើយទៅដល់ខេត្តសៀមរាបទៅដល់ភ្នំពេញទៅដល់ផ្លូវ57ទៅដល់ខេត្តបៃលិនព្រំដែនថៃទៀតហើយឥឡូវនេះរដ្ឋាភិបាលកំពុងតែធ្វើផ្លូវមួយខ្សែទៀតដែលកាត់ទៅដល់ខេត្តកោះកុងដែលនេះគឺជាសក្តានុពលយ៉ាងសំខាន់សម្រាប់ក្រុងបាត់ដំបងមានក្រុងបាត់ដំបងមានលក្ខណៈពិសេសមួយទៀតមានផ្លូវអាកាសគឺពលានបាច់ចានគឺស្ថិតនៅចំកណ្ដាលនៃទីក្រុងដែរគឺស្ថិតនៅក្នុងសង្កាត់ព្រៃផ្ស្ដាច់ដែលទាំងអស់នេះគឺជាសក្តានុពលរបស់ក្រុងបាត់ដំបងបាទហើយខ្ញុំសូមអនុញ្ញាតចូលទៅ slide បន្តទៀតហើយចំនួនស្ថិតិនៅក្នុងក្រុងបាត់ដំបងគឺដោយអ្វីដែលខ្ញុំបានរៀបរាប់ជូនត្រួសចុះដើម្បីទាមទារការចាប់អារម្មណ៍ពីដៃគូហើយនិងប្រជាពលរដ្ឋគឺយើងមានគ្រឹះស្ថានអប់រំ120អគាររដ្ឋ34ធនាគារ18គ្រឹះស្ថានមីក្រូហិរញ្ញវត្ថុ13មន្ទីរពេទ្យរដ្ឋនិងឯកជន20ហើយនិងមន្ទីរពិគ្រោះជំងឺខ្នាតតូចនិងមធ្យម72មណ្ឌលសុខភាព8សន្តាគារមាន42ផ្ទះសំណាក់មាន63ភោជនីយដ្ឋាននិងអាហារដ្ឋានមាន110ក្លឹបកម្សាន្ត11ដែលទាំងអស់នេះគឺជាចំនួនតួលេខមួយនៅក្នុងក្រុងបាត់ដំបងសម្រាប់គេហៅថាតាក់ទាញវិស័យទេសចរណ៍និងវិនិយោគហើយក៏ចង់ជម្រាបដែរថាក្រុងបាត់ដំបងគឺយើងទទួលបានជ័យលាភីទីក្រុងស្អាតទី1លើកទី1នៅឆ្នាំចន្លោះពីឆ្នាំ2015ដល់2018នៅការរំដួល3តងហើយចំណាត់ថ្នាក់លេខ1ហើយបន្ទុកនាំមុខគេទូទាំងប្រទេសហើយជ័យលាភីទី2គឺពីឆ្នាំ2018ដល់ឆ្នាំ2021គឺនៅតែទទួលបានចំណាត់ថ្នាក់លេខ1ហើយដោយឡែកទៀតគឺយើងក៏ជាប់ជ័យលាភីនិរន្តរភាពទីក្រុងស្អាតអាស៊ានឆ្នាំ2014ហើយក៏ជាប់ជ័យលាភី label ទីក្រុងស្អាតអាស៊ានលើកទី1ឆ្នាំ2018ដល់2020ដែលទាំងអស់នេះចង់បញ្ជាក់ដល់អង្គប្រជុំឲ្យបានជ្រាបថាក្រុងបាត់ដំបងគឺជាទីក្រុងស្អាតប៉ុន្តែបច្ចុប្បន្ននេះ
ទោះបីគេហៅថាយើងមានភាពគេហៅថាមានបញ្ហារឿងកាកសំណល់សម្រាមសំណល់រឹងនៅក្នុងក្រុងវាច្រើនប៉ុន្តែដោយសារអីដោយសារកំណើននៃសេដ្ឋកិច្ចដែលយើងនឹកស្មានមិនដល់អញ្ចឹងទេតែធម្មតាតែទីក្រុងមួយមានសម្រាមច្រើនបានន័យថាទីក្រុងហ្នឹងគឺពោពេញទៅដោយគេហៅថាកំណើនសេដ្ឋកិច្ចហើយបើសិនជាប្រទេសហ្នឹងមិនមានកំណើនសេដ្ឋកិច្ចទេមិនមានលុយទៅទិញរបស់របរហូបចុកប្រើប្រាស់ធ្វើឲ្យវាមានកាកសំណល់ច្រើនទេតែទាំងអស់នេះរដ្ឋបាលក្រុងកំពុងតែធ្វើការយ៉ាងសស្រាក់សស្រាំធ្វើម៉េចបញ្យល់បងប្អូនជាប្រវត្តិឲ្យចូលរួមចំណែកតែខ្ញុំមិនលើកនៅក្នុងទីនេះអស់ទេបាទសូមបន្តទៀតហើយក៏សូមជម្រាបដែរថាក្រុងបាត់ដំបងគឺយើងមានប្លង់គោលដែលបានអនុម័តដោយគណៈកម្មការជាតិរៀបចំដែនដីនិងនគររូបនីយកម្មសំណង់តាំងពីឆ្នាំ2015ដែលប្លង់គោលនេះគឺបានមានបទបញ្ញត្តិមុខងារនិងការប្រើប្រាស់ដីធ្លីហើយមួយទៀតគឺគោលការណ៍ណែនាំអភិវឌ្ឍដីរហូតដល់ឆ្នាំ2030ដែលទាំងនេះគឺជាចំណុចពិសេសរបស់ក្រុងបាត់ដំបងដោយសារយើងមានប្លង់គោលបានកំណត់យ៉ាងជាក់លាក់ហើយត្រង់ចំណុចនេះគឺជាសក្តានុពលរបស់ក្រុងបាត់ដំបងដែលខ្ញុំចង់ជម្រាបជូនដល់អង្គប្រជុំឲ្យបានជ្រាបថាក្រុងបាត់ដំបងនេះគឺជាទីក្រុងមួយដែលមានសក្តានុពលផ្នែកទេសចរដោយសារយើងបានបន្សល់ទុកតាំងពីគេដូនតាយើងហើយនឹងបានបន្សល់ទុកពីសម័យអាណានិគមយមបារាំងដែលក្នុងចំណុចនេះខ្ញុំចង់បញ្ជាក់ជូនថាយើងមានភូមិទេសចរវប្បធម៌ផ្ទះបុរាណប្រហែលជាជាង30ហើយយើងមានសំណង់បេតិកភណ្ឌដែលបន្សល់ទុកពីសម័យអាណានិគមនិយមបារាំងជាង800ហើយយើងមានសារមន្ទីរមួយនៅចំកណ្ដាលក្រុងដើម្បីប្រមូលរាល់គេហៅថាសមិទ្ធផលឬក៏វត្ថុបុរាណរបស់បាត់ដំបងយើងដើម្បីទុកឲ្យភ្ញៀវទេសចរមកមើលតែចំណុចនេះខ្ញុំចង់បញ្ជាក់ជូនអង្គប្រជុំទាំងអស់ដែលស្ថិតនៅក្នុងវេទិកានៃកិច្ចប្រជុំ Zoom នេះបានជ្រាបថាទាំងអស់នេះគឺជាសក្តានុពលមួយដែលយើងមិនអាចកាត់ថ្លៃបានសម្រាប់បងប្អូនប្រជាពលរដ្ឋអ្នកបាត់ដំបងបើប្រៀបធៀបគេហៅថាដុំពេជ្រមួយគ្រាប់សម្រាប់អ្នកបាត់ដំបងដែលយើងមិនចាយលុយនេះមិនអស់ធ្វើម៉េចយើងថែរក្សាទាំងអស់គ្នាដើម្បីស្រូបយកភ្ញៀវទេសចរអន្តរជាតិឲ្យមកទស្សនាព្រោះសំណង់បុរាណសំណង់បេតិកភណ្ឌនេះនៅលើពិភពលោកសឹងតែអស់ហើយដោយសារតែគេមិនអាចទប់ស្កាត់បានប្រជាពលរដ្ឋមិនអាចរស់នៅបានអញ្ចឹងគេក៏វាយចោលគេរស់នៅប៉ុន្តែដោយឡែកសម្រាប់ក្រុងបាត់ដំបងយើងគឺយើងអាចអភិរក្សបានយើងអភិរក្សបានន័យថាអភិរក្សពីផ្លូវលេខ1ដល់ផ្លូវលេខ3ហើយពីវត្តពិភិតភិរាមរហូតដល់វត្តដំរីសដែលនេះគឺយើងអភិរក្សទុកដើម្បីទាញយកនៅគេហៅថាភ្ញៀវទេសចរឲ្យគេចូលមកលេងកាន់តែច្រើននៅក្នុងទឹកដីនៃក្រុងបាត់ដំបងខេត្តបាត់ដំបងពេលនោះជាប្រវត្តិនឹងមានចំណូលតាមរយៈភ្ញៀវទេសចរនេះបាទអញ្ចឹងចូលដល់មួយទៀតបានន័យថាផែនការយុទ្ធសាស្ត្រអភិវឌ្ឍទីក្រុងនិរន្តរភាពឆ្នាំ2020ដល់2030ខ្ញុំមិនអានទេគាត់ថាពាក្យថា Smart City នេះគឺយើងចង់ឲ្យទីក្រុងយើងទី1មានអភិបាលកិច្ចឆ្លាតសេដ្ឋកិច្ចឆ្លាតបរិស្ថានឆ្លាតហើយពលរដ្ឋឆ្លាតបំផ្លាស់ទីឆ្លាតលំនៅឋានឆ្លាតពាក្យថា Smart City នេះគឺធ្វើម៉េចឲ្យបងប្អូនប្រជាពលរដ្ឋយើងទទួលយកតាំងពីការរស់នៅតាំងពីការរស់ស៊ីតាំងពីការប្រើប្រាស់នៅបច្ចេកវិទ្យាផ្សេងឲ្យគេហៅថាមានលក្ខណៈជាការវិឆ្លាតដើម្បីដើរឲ្យទាន់នឹងបណ្ដាប្រទេសដែលនៅលើពិភពលោកដែលគេកំពុងតែប្រើប្រាស់នៅរូបមន្ត Smart City នេះហើយបន្តិចទៀតខ្ញុំនឹងជម្រាបលម្អិតថា Smart City ហ្នឹងវាពាក់ព័ន្ធអីជាមួយនឹងរដ្ឋបាលក្រុងដែលយើងកំពុងធ្វើបាទហើយចូលដល់កន្លែងនេះគឺបានន័យថារដ្ឋបាលក្រុងយើងគឺខិតខំធ្វើមិនដើម្បីធ្វើឲ្យបានសមស្របទៅនឹងចក្ខុវិស័យនិងគោលដៅនៅត្រឹមឆ្នាំ2030ក្នុងប្រទេសកម្ពុជាយើងហ្នឹងឲ្យមានការវិវត្តខ្លាយទៅជាទីក្រុងនិរន្តរភាពដែលមានភាពធន់ទៅនឹងការប្រែប្រួលអាកាសធាតុមានការប្រើប្រាស់ធនធានប្រកបដោយប្រសិទ្ធភាពការផ្ដល់គុណភាពជីវិតរស់នៅល្អប្រសើរនិងភាពសុខដុមរមនានៅក្នុងសង្គមឲ្យបាន
ប្រសើរជាងមុនតែនេះជាអ្វីដែលរដ្ឋបាលក្រុងក៏ដូចជារដ្ឋបាលខេត្តកំពុងតែធ្វើការងារបន្ស៊ីគ្នាទៅនឹងចក្ខុវិស័យនិងគោលដៅនេះបាទខ្ញុំចូលទៅ slide មួយទៀតហើយខ្ញុំនឹងជម្រាបលម្អិតបាទនេះជាអ្វីដែលជាគោលដៅហ្នឹងខ្ញុំមិនអានជូនទេដើម្បីកុំឲ្យខាតពេលព្រោះខ្ញុំបានជូនក្នុង slide ហើយខ្ញុំចង់ជម្រាបជូនថានៅក្នុងក្រុងបាត់ដំបងខាងខេត្តបាត់ដំបងគឺយើងមានដៃគូដែលយើងសហការគ្នាតាំងពីយូរមកហើយរវាងគេហៅថារដ្ឋបាលក្រុងមានភាពដៃគូជាមួយនឹងអង្គការលំនៅឋានមនុស្សជាតិក្នុងការដោះស្រាយលំនៅឋានបាទនេះជាចង់ជម្រាបជូនថាក្រុងបាត់ដំបងគឺមានដៃគូយ៉ាងល្អគឺ Habitat នេះឯងដែលឥឡូវនេះយើងកំពុងតែបានធ្វើការងារមួយចំនួនទៀតតែខ្ញុំមិនលម្អិតទេប៉ុន្តែខ្ញុំនឹងលើកយកនៅចំណុចចុងក្រោយនេះបាទអញ្ចឹងខ្ញុំចង់លម្អិតនៅត្រង់ចំណុចនេះបានន័យថាការងារសំណង់ដល់អាសន្នទី1គឺការចុះអប់រំផ្សព្វផ្សាយតាមសហគមន៍សំណង់ដល់អាសន្នខ្ញុំចង់ជម្រាបជូនថាសំណង់ដល់អាសន្ននៅក្នុងក្រុងបាត់ដំបងមាន63សហគមន៍ក្នុងនោះពីដើមឡើយយើងមានដៃគូច្រើនណាស់មានទាំង Habitat ក៏ដូចជាដៃគូជាច្រើនដែលរួមគ្នាធ្វើការងារនៅការងារសំណង់ដល់អាសន្ននេះបានចុះប៉ុន្តែបច្ចុប្បន្ននេះឃើញថាដៃគូយើងមួយចំនួនត្រូវបានដូចជា off fund ក៏បញ្ចប់គម្រោងក្នុងក្រុងបាត់ដំបងអញ្ចឹងតាមរយៈនេះខ្ញុំចង់ស្នើសុំឲ្យដៃគូសរសេរគម្រោងឬក៏ទាញយកគម្រោងណាដើម្បីចុះមកសហការជាមួយរដ្ឋបាលក្រុងដើម្បីយើងបន្តបេសកកម្មមួយនេះដើម្បីធ្វើឲ្យក្រុងបាត់ដំបងទទួលបាននៅគេហៅថាការរីកចម្រើនកាន់តែខ្លាំងក្នុងនោះគឺកន្លងមកយើងបានក្នុងឆ្នាំនេះយើងបានចុះទៅតាមសហគមន៍ចុះទៅយើងទៅមើលការគូសផែនទីការរៀបចំគេហៅថាការរស់នៅរបស់គាត់ឲ្យគេហៅថាឲ្យកាន់តែប្រសើរធ្វើម៉េចឲ្យគាត់មានភ្លើងមានទឹកមានផ្លូវហើយនឹងបង្គន់អនាម័យហើយឲ្យអនាម័យបរិស្ថានឲ្យសមរម្យអញ្ចឹងយើងមានក្រុមការងាររដ្ឋបាលក្រុងយើងដូចនៅក្នុងរូបនេះអញ្ចឹងគឺយើងចុះទៅធ្វើការអប់រំប៉ុន្តែខ្ញុំចង់បញ្ជាក់មួយថាយើងផ្ដោតធ្ងន់ទៅគ្រប់សហគមន៍ទាំងអស់បានន័យថាយើងធ្វើម៉េចឲ្យគាត់យល់ឲ្យគាត់បានដឹងឲ្យគាត់បានចូលរួមទាំងអស់គ្នាក្នុងនាមជាប្រជាពលរដ្ឋនៅក្នុងក្រុងបាត់ដំបងនៃខេត្តបាត់ដំបងឲ្យគាត់ចូលរួមយ៉ាងម៉េចឲ្យគាត់យល់យ៉ាងម៉េចបានន័យថាឲ្យគាត់ចងចាំចំណិចថាទីតាំងដែលគាត់រស់នៅគឺវាមិនអាចថិតថេរបានទេអញ្ចឹងឲ្យគាត់ត្រៀមខ្លួនជាស្រេចដើម្បីថាថ្ងៃណាមួយគាត់នឹងផ្លាស់ប្ដូរពីទីតាំងដែលគាត់រស់នៅបច្ចុប្បន្នអញ្ចឹងគឺយើងបញ្យល់ធ្វើម៉េចឲ្យគាត់ចេះសន្សំលុយឲ្យគាត់ចេះគេហៅថាត្រៀមលក្ខណៈហ្នឹងគឺគាត់ចេះសន្សំលុយត្រៀមលក្ខណៈដើម្បីគិតទៅហើយថាថ្ងៃណាមួយគាត់រើចេញអញ្ចឹងគាត់ត្រូវសម្លឹងមើលថាតើកន្លែងណាដែលគាត់ចង់ហើយចង់បញ្ជាក់ដែរថានៅត្រង់ចំណុចនេះគឺយើងដោយមានការអភិវឌ្ឍច្រើននៅក្រុងបាត់ដំបងគឺយើងឥឡូវនេះគេហៅថាការអភិវឌ្ឍដីបើនិយាយទៅគេហៅថាធ្វើសំណង់លក់មានអ្នកវិនិយោគជាច្រើនបានចាប់ផ្ដើមគិតគូរដល់បងប្អូនប្រជាពលរដ្ឋដែលមានគេហៅថាកម្រិតជីវភាពទាបមធ្យមហើយនិងអ្នកមានអញ្ចឹងកម្រិតជីវភាពទាបនេះចង់និយាយថាគេធ្វើផ្ទះល្វែងដោយគិតតម្លៃធូរថ្លៃហើយបងប្រចាំខែតិចអាចថាបងប្រចាំខែអាចថា$100ឬក៏$50អញ្ចឹង$100 $50បើសិនជាគាត់យកទៅបងរំលោះឬក៏បងដើម្បីទិញផ្ទះហ្នឹងមិនបាក់តែ 4-5 ឆ្នាំគឺគាត់អាចនឹងសល់ផ្ទះទៅវិញដែលជាកម្មសិទ្ធិតែទាំងនេះយើងបញ្យល់ព្យាយាមឲ្យគាត់ធ្វើតាមគោលការណ៍នេះដើម្បីឲ្យគាត់ថ្ងៃណាមួយគាត់នឹងចេញពីកន្លែងដែលគាត់រស់នៅពុំស្របច្បាប់នោះបាទអញ្ចឹងចូលដល់ចំណុចទី2គឺការអភិវឌ្ឍសេដ្ឋកិច្ចមូលដ្ឋាននេះគឺរដ្ឋបាលក្រុងបានគិតគូរណាស់ថាធ្វើម៉េចឲ្យការដឹកនាំទាំងរដ្ឋបាលក្រុងទាំងរដ្ឋបាលគ្រប់ថ្នាក់គឺដឹកនាំបន្ស៊ីគ្នាទៅនឹងប្រជាពលរដ្ឋធ្វើម៉េចឲ្យប្រជាពលរដ្ឋទទួលបាននៅគេហៅថាសេវាល្អដោយបូកបញ្ចូលជាមួយនឹងធ្វើម៉េចគិតគូរ
រាល់ជាពលរដ្ឋទាំងអស់ឲ្យគាត់មានការងារធ្វើមានប្រាក់ចំណូលអានេះហើយបានយើងអាចគេហៅថាធ្វើឲ្យទីក្រុងយើងคล้ายទៅជាទីក្រុងស្អាតទីក្រុងឆ្លាតបើសិនជាគាត់មិនមានការងារធ្វើមិនមានប្រាក់ចំណូលអញ្ចឹងបានន័យថាវាបញ្ហាច្រើនណាស់អញ្ចឹងធ្វើម៉េចនៅក្នុងនាមរដ្ឋបាលក្រុងបច្ចុប្បន្ននេះកំពុងតែគិតគូរដោយត្រង់ចំណុចនេះអញ្ចឹងគឺយើងធ្វើម៉េចយើងចូលរួមបញ្យលបងប្អូនប្រជាពលរដ្ឋយើងដែលគាត់រស់នៅតាមដងផ្លូវលេខ1ដំបូងឡើយហើយជាអាដាមលោកជំទាវឲ្យលោកស្រីឃើញហើយសតតែផ្លាកយីហោដែលគាត់បាំងពេញគេហៅអគារអភិរក្សអគារដែលជាអគារសំណង់បេតិកភណ្ឌអញ្ចឹងភ្ញៀវទេសចរដែលគេមកលេងយូរទៅគេអត់បានមើលឃើញគេហៅរចនាបថដែលមិនសល់ទុកពីសម័យអាណានិគមបារាំងទេដោយសារអីបរទេសគេមកលេងក្រុងបាត់ដំបងគឺចង់មកមើលសំណង់ដែលជាសំណង់អភិរក្សសល់ពីសម័យអាណានិគមយមបារាំងបានតែចង់និយាយថាសល់ពីសម័យតាសម័យឪសម័យឪពុកម្ដាយគេដែលសម័យហ្នឹងគេសម័យបារាំងហ្នឹងអញ្ចឹងគេចង់មកមើលអញ្ចឹងគេមកក្រុងបាត់ដំបងគេមិនមែនមកមើលអគារទំនើបឬអីទំនើបទេគេចង់មកមើលអ្វីដែលមិនសល់ទុកពីសម័យអាណានិគមយមបារាំងហ្នឹងអញ្ចឹងយើងព្យាយាមបញ្យលគាត់ឲ្យគាត់រើចេញដោយធម្មតាជាពលរដ្ឋបើសិនជាយើងបញ្យលគាត់មិនបានល្អគឺគាត់មិនចូលរួមទេអញ្ចឹងគឺយើងប្រើនៅគំនិតនៃការអភិវឌ្ឍសេដ្ឋកិច្ចមូលដ្ឋាននេះយកមកបញ្យលគាត់យល់ថាបើសិនជាគាត់រើផ្នែកហ្នឹងចេញតើគាត់បានទទួលប្រយោជន៍អីតាមពិតទៅខ្ញុំដោយសារពេលវេលាតិចខ្ញុំគាត់តែជម្រាបជូនទ្រុសថាបើសិនជាគាត់រើចេញគឺគាត់នឹងតាក់ទាញភ្ញៀវទេសចរមកលេងក្រុងបាត់ដំបងកាន់តែច្រើនបានន័យថាបងប្អូនជាពលរដ្ឋកាន់តែមានចំណូលខ្ញុំឧទាហរណ៍យ៉ាងសាមញ្ញមួយថាភ្ញៀវទេសចរម្នាក់បើគេមកចាយលុយនៅក្នុងក្រុងបាត់ដំបង$100អញ្ចឹងបើ1លានអ្នកមិន$100លានអញ្ចឹង$100លានហ្នឹងវានៅក្នុងក្រុងនៃខេត្តបាត់ដំបងអញ្ចឹងអ្នកណាក៏រកស៊ីបានអ្នកណាក៏លក់ដូរដាច់ដែរអញ្ចឹងបើសិនជាបងប្អូនប្រជាពលរដ្ឋចូលរួមគឺយើងទទួលបាននៅចំណូលទាំងអស់គ្នានេះធ្វើឲ្យបងប្អូនប្រជាពលរដ្ឋគាត់ចូលរួមជាមួយយើងត្រង់ចំណុចនេះខ្ញុំចង់ជម្រាបជូនប៉ុណ្ណឹងដោយសារវាមានពេលវេលាមានកំណត់អញ្ចឹងចូលដល់ចំណុចទី3គឺ Smart City នេះបានន័យថាឥឡូវនេះរដ្ឋបាលខេត្តបានទំនាក់ទំនងគេហៅចាប់ដៃគូជាមួយនឹងប្រទេសជប៉ុនអញ្ចឹងឥឡូវនេះយើងកំពុងតែការថាចាប់ដៃគូធ្វើម៉េចឲ្យក្រុងបាត់ដំបងក្លាយទៅជាទីក្រុងមួយដែលគេហៅថាទីក្រុងវៃឆ្លាត Smart City នេះអញ្ចឹងគឺយើងមានដៃគូជាមួយនឹងប្រទេសជប៉ុនថ្ងៃមុនគឺខ្ញុំបានជួបជាមួយអ្នកជំនាញមកពីប្រទេសជប៉ុនដើម្បីឲ្យលោកចុះមកសិក្សាហើយខ្ញុំបានដាក់នាំគាត់ទៅមើលទីតាំងសំខាន់ដើម្បីឲ្យគាត់ជួយសិក្សា Smart City នេះគឺជប៉ុនគាត់នឹងជួយធ្វើគេហៅថាសរសេរផែនការមេមកឲ្យរដ្ឋបាលក្រុងដើម្បីរដ្ឋបាលក្រុងយើងយកទៅអនុវត្តអញ្ចឹងចំណុចនេះវាជាចំណុចមួយល្អសម្រាប់អ្នកបាត់ដំបងយើងថ្ងៃអនាគតទៅយើងនឹងដើរទាន់បណ្ដាប្រទេសនានានៅលើពិភពលោកដែលជាចំណុចមួយទាមទារឲ្យយើងចូលរួមទាំងអស់គ្នាទាំងបងប្អូនជាពលរដ្ឋនៅសំណង់ដោះសន្នទាំងបងប្អូនជាពលរដ្ឋដែលជាអាជីវករទាំងមន្ត្រីរាជការទាំងអស់ដើម្បីថាយើងធ្វើម៉េចគឺយើងរួមគ្នាដើម្បីតាក់ទាញវិស័យទេសចរឲ្យចូលមកក្នុងទឹកដីនៃក្រុងបាត់ដំបងខេត្តបាត់ដំបងយើងកាន់តែច្រើនបាទហើយមួយវិញទៀតចូលដល់ចំណុចដែលយើងបានធ្វើការសហការជាមួយដៃគូយើងគឺ Habitat ត្រង់ចំណុចនេះគឺឥឡូវនេះយើងមានគម្រោងនេះគឺបានន័យថាយើងយកបងប្អូនប្រជាពលរដ្ឋដែលនៅតាមដងស្ទឹងសង្កែត្រង់ចំណុចភូមិកម្មករសង្កាត់ស្វាយប៉ោដើម្បីឲ្យគាត់ទៅនៅទីតាំងថ្មីចង់ចំណុចនេះខ្ញុំចង់ថានេះជាជំហានថ្មីមួយទៀតក្រោមការដឹកនាំរបស់អាដាមបាខេតគឺយើងបានគិតគូរអញ្ចឹងខ្ញុំចង់ជម្រាបជូនថាបងប្អូននៅលើសំណង់បណ្ដោះអាសន្នបានទៅនៅលើដីពលរដ្ឋវាមានច្រើនប៉ុន្តែយើងត្រូវគិតថាអ្នកណាដែលជាអតិភិបទី1បើយកគាត់ចេញខ្លះបំលាស់ទីគាត់ឲ្យគាត់ទៅនៅកន្លែងផ្សេងដើម្បីយកកន្លែងហ្នឹងជាកន្លែងអភិវឌ្ឍមួយសម្រាប់អ្នកបាត់ដំបងអញ្ចឹងកន្លែងនេះវាជាចំណុចល្អព្រោះថាបើសិនជាពួកគាត់មូទៅនៅទីតាំងថ្មីបាទនៅទីតាំងថ្មីគឺកន្លែងនេះនឹងក្លាយជាកន្លែងតាក់ទាញទេសចរមួយយ៉ាងសំខាន់ណាព្រោះវានៅជាប់នឹងមុខអគារនៃរដ្ឋបាលខេត្តបាត់ដំបងយើងដែលជាអគារសល់ពីសម័យបារាំងមក
ហើយក្នុងនោះក្រុងបានដំបងយើងតាមការសិក្សាស្រាវជ្រាវរបស់ Habitat ឃើញថាចំនួនគ្រួសារនៅលើដីរដ្ឋមានចំនួនជាង 2000 បាននៅ 2631 គ្រួសារហើយចំនួនដែលគ្រួសារដែលទទួលបានសេវាភ្ជាប់បណ្ដាញទឹកមាន 55.6 ហើយភាគរយនៃគ្រួសារដែលទទួលបានសេវាអនាម័យមាន 81.1 ហើយនឹងគ្រួសារដែលទទួលបានសេវាប្រមូលសម្រាមអនាម័យមាន 38.9 trongចំណុចនេះយើងទាំងអស់គ្នាក៏សូមទាញអារម្មណ៍ហើយក៏ដូចជាសំណូមពរមុននឹងដល់ចំណុចចុងក្រោយក៏សំណូមពរដល់ដៃគូយើងសូមឲ្យកលេចមើលដើម្បីជួយជាដៃគូជាមួយរដ្ឋបាលក្រុងឲ្យក្នុងការងារគេហៅថាគ្រប់គ្រងសំណង់ដល់សន្ននេះព្រោះយើងនឹងចង់ឲ្យក្រុងបាត់ដំបងយើងប្រែក្លាយទៅជាទីក្រុង Smart City ដើម្បីទាក់ទាញអ្នកទេសចរឲ្យចូលមកទស្សនានៅក្នុងក្រុងបាត់ដំបងយើងឲ្យកាន់តែច្រើនអញ្ចឹងសូមឲ្យដៃគូយើងសូមចាប់អារម្មណ៍សរសេរគម្រោងណាដែលពាក់ព័ន្ធនឹងក្រុងបាត់ដំបងជួយសហការគ្នាជាមួយនឹងរដ្ឋបាលក្រុងបាត់ដំបងបាទនេះកន្លែងដែលខ្ញុំចង់ជម្រាបជូនមិញគឺយើងមូពីលើកពីមាត់ស្ទឹងនៅចំណុចភូមិកាមកសង្កាត់ស្វាយប៉ោនេះយកមកដាក់នៅទីតាំងស្ថិតនៅប្រហែលមិនបានជាប្រហែលជាចម្ងាយប្រហែលមិនលើសពីនេះ5គីឡូទេពីកន្លែងទីតាំងចាស់ហ្នឹងដើម្បីយកគាត់មករស់នៅព្រោះនៅក្នុងសង្កាត់នៃសង្កាត់ព្រៃប្រស្ដាច់ដែលឥឡូវនេះខាងអង្គការ Habitat កំពុងតែធ្វើការងារជាមួយរដ្ឋបាលខេត្តអាចថាដូចជាមានគម្រោងជួយធ្វើផ្ទះជូនដល់បងប្អូនដែលរស់នៅក្នុងសំណង់ដល់សន្នដែលមូចេញមកនេះហើយរដ្ឋបាលខេត្តនឹងមានដីមួយផ្នែកតូចដើម្បីមូគាត់អញ្ចឹងខ្ញុំចង់ជម្រាបជូនថាយើងមូគឺទីតាំងណាដែលវាសំខាន់សិនទីតាំងណាដែលមិនទាន់សំខាន់យើងនឹងធ្វើម៉េចយើងនឹងគ្រប់គ្រងណែនាំគាត់ឲ្យគាត់គេហៅថារស់នៅដោយគេហៅថាភាពល្អប្រសើរសិនបាទអញ្ចឹងចូលដល់បញ្ហានិងសំណុំពរបញ្ហាគឺมันមានដីសម្រាប់លំនៅឋានជាប្រវត្តិដែលរស់នៅសំណង់ដល់សន្នលើដីរដ្ឋព្រោះពួកគាត់ចង់រស់នៅលើដីលំនៅឋានក្នុងក្រុងអញ្ចឹងបើក្នុងក្រុងដូចអាដាមលោកជំទាវឲ្យលោកស្រីដឹងស្រាប់ហើយថាបច្ចុប្បន្ននេះកំណើនសេដ្ឋកិច្ចធ្វើឲ្យដីក្នុងក្រុងនេះមានការតម្លៃថ្លៃណាស់អញ្ចឹងបើយើងមានដីសង្គមកិច្ចនៅក្រៅក្រុងប៉ុន្តែពួកគាត់ទាមទាររកតែក្នុងក្រុងដល់អញ្ចឹងទៅធ្វើឲ្យមានការលំបាកហើយមួយទៀតចំនួនជាប្រវត្តិនៅសំណង់ដល់សន្នលើដីរដ្ឋហ្នឹងមានចំនួនច្រើនពីមួយថ្ងៃទៅមួយថ្ងៃបានន័យថាគាត់ចេះតែការបំបែកគ្រួសារមានកូនមានចៅជាបន្តទៀតហើយมันមានថវិកាសម្រាប់គម្រោងនៅឋានសង្គមកិច្ចមួយទៀតយន្តការដោះស្រាយបញ្ហាលំនៅឋានវាអស់ថវិកាច្រើនតែទាំងនេះវាជាបញ្ហាប្រឈមសម្រាប់រដ្ឋបាលក្រុងហើយជាសំណូមពរគឺស្វែងរកដៃគូបន្ថែមសម្រាប់ជួយមកដល់រដ្ឋបាលក្រុងហើយទី2សូមឲ្យដៃគូបង្កើតជួយគេហៅថាបង្កើតសមត្ថភាពហើយនឹងផ្ដល់ការទស្សនកិច្ចសិក្សាដល់មន្ត្រីដែលធ្វើការងារសំណង់ដល់សន្ននេះហើយចំណុចសំខាន់ដែលសំណូមពរចុងក្រោយគឺសំណូមពរដៃគូជួយគេហៅថាបណ្ដុះបណ្ដាលជំនាញឲ្យស្របទៅតាមតម្រូវការទីផ្សារដល់ជូនដល់បងប្អូនដែលរស់នៅក្នុងសំណង់ដល់សន្នព្រោះថាបើសិនជាយើងមិនបានគិតគូរដល់គេហៅថាការងារហើយនឹងចំណូលរបស់ពួកគាត់ទេពួកគាត់ពិតជាពិបាកក្នុងការរស់នៅហើយម្យ៉ាងទៀតដើម្បីឲ្យគាត់នឹងមានចំណូលមានការងារធ្វើអញ្ចឹងគាត់អាចនឹងគេហៅថាសន្សំលុយឬមួយក៏គាត់អាចនឹងទៅទិញគេហៅបង់លុយទិញផ្ទះដែលគេហៅថាអ្នកវិនិយោគយើងបានធ្វើផ្ទះគេហៅថាសម្រាប់ដល់អ្នកមានជីវភាពទាបអាចថាមួយខែ50ឬមួយខែ100ហ្នឹងបងរំលោះអញ្ចឹងនេះជាបញ្ហាសំណុំពរហើយជាចុងក្រោយស្លាយចុងក្រោយបំផុតគឺក្តីរំពឹងរបស់ក្រុងបាត់ដំបងចង់ក្លាយជាទីក្រុងស្អាតទីក្រុងឆ្លាតល្អសម្រាប់ការរស់នៅការបំពេញការងារការទស្សនាកម្សាន្តនិងការវិនិយោគដែលក្តីរំពឹងទុកទាំងអស់នេះទាមទារឲ្យមានការចូលរួមពីបងប្អូនប្រជាពលរដ្ឋគ្រប់លំដាប់ថ្នាក់
ហើយនឹងឲ្យមានគេហៅថាការចូលរួមជាដៃគូរវាងដៃគូដែលនៅទាំងនៅក្នុងប្រព័ន្ធ Zoom នេះក៏ដូចជាអ្នកដែលមិនទាន់បានចូលនៅក្នុងប្រព័ន្ធ Zoom នេះសូមឲ្យដៃគូយើងនៅក្នុងប្រព័ន្ធ Zoom នេះទាំងអស់ជួយផ្សព្វផ្សាយស្វែងរកដៃគូដើម្បីមកចូលរួមសហការជាមួយនឹងរដ្ឋបាលក្រុងធ្វើម៉េចដើម្បីឲ្យក្តីស្រមៃរបស់រដ្ឋបាលក្រុងទាំង4ចំណុចនេះបានคล้ายជាការពិតបាទសូមអរគុណបាទសូមអរគុណច្រើនជាអនេកបការបាទដល់លោកលេងវាសនាលោកជាអភិបាលរងនៃគណៈអភិបាលក្រុងបាត់ដំបងហើយលោកបានបញ្ជាក់អំពីចក្ខុវិស័យរបស់ក្រុងបាត់ដំបងពិតណាស់ក្រុងបាត់ដំបងជាថ្នាក់ជាតិគឺជាគោលដៅសំខាន់មួយក្នុងការអភិវឌ្ឍទៅជាទីក្រុងឆ្លាតដោយមូលហេតុភូមិសាស្ត្រក្រុងបាត់ដំបងឬខេត្តបាត់ដំបងគឺជាយើងហៅជា center ឬក៏ជា hub នៃតំបន់អភិវឌ្ឍសម្រាប់តំបន់នៅតំបន់ជុំវិញហ្នឹងរួមទាំងបាត់ដំបងបន្ទាយមានជ័យប៉ៃលិនហើយនិងពោធិ៍សាត់ដែរបាទហើយក្រុងបាត់ដំបងសូមរំលឹកឡើងវិញថាលោកបានคล้ายទៅជាគោលដៅចាប់អារម្មណ៍របស់ដៃគូអភិវឌ្ឍច្រើនដែរពាក់ព័ន្ធទៅនឹងការរៀបចំទីក្រុងឆ្ពោះទៅឆ្នាំ2030ហើយសារជាថ្មីសូមថ្លែងអំណរគុណដល់លោកលៀងវាសនាដែលលោកបានគាំទ្រដល់ដៃគូដែលកំពុងតែសកម្មជាពិសេសដល់អង្គការលំនៅឋានកម្ពុជាដែលកំពុងតែសកម្មនៅក្នុងទឹកដីក្រុងបាត់ដំបងបាទជាបន្តទៅទៀតនេះខ្ញុំសូមគោរពអញ្ជើញកញ្ញាជួឡែននីឡែននឹងធ្វើបទបង្ហាញអំពីដំណើរការអង្កេតទិន្នន័យទីក្រុងយើងហៅថាអង្កេតអំពីទៅលើសំណង់មិនរៀបរយនៅក្នុងទីក្រុងបាទសូមគោរពអញ្ជើញចា៎សូមសម្រាប់ជួអង្គវេទិកាទាំងអស់គ្នាសូមទោសថ្ងៃនេះខ្ញុំសូមដាក់កាសបន្តិចដោយសារខ្ញុំនៅក្នុងសហគមន៍អាចจะមានវាសលេងចូលហើយជាបន្តខ្ញុំសូមសង្ខេបខ្លីៗនៃការធ្វើបទបង្ហាញសូម share បន្តិចសិនសូម share screen ចានេះគឺជាលទ្ធផលបឋមអង្កេតទីតាំងសំណង់បណ្ដោះអាសន្នទាំង5សង្កាត់ជាទូទៅនៅក្នុងក្រុងសៀមរាបមានទាំងអស់10សង្កាត់ដែលមានទីតាំងសំណង់បណ្ដោះអាសន្នតែដោយសារបញ្ហាកូវីដចឹងយើងអាចចុះបានតែ5សង្កាត់ទេរយៈពេលកន្លងមកពីខែកុម្ភៈដល់ខែមីនាជាសង្ខេបនៅក្នុង5សង្កាត់ហ្នឹងមានសាលាកំរើកសង្កាត់សាលាកំរើកស្លក្រាមនគរធំពកចកហើយនិងសម្បូរស្រុកទាំង5សង្កាត់ហ្នឹងមាន18ភូមិ130ទីតាំងចំនួនក្នុងផ្ទះ2311ក្នុងផ្ទះហើយគ្រួសារ2591គ្រួសារចំនួនមនុស្សគឺជាង10000អ្នកជាងចា៎ហើយនេះគឺជាសង្ខេបនៅក្នុងការវិធីសាស្ត្រនៃការធ្វើមុនយើងយកធ្វើយើងបានជួបទៅចែកជាមួយខាងរដ្ឋបាលសាលាខេត្តរដ្ឋបាលសាលាក្រុងខាងសង្កាត់ខាងភូមិភូមិដល់មកបានអញ្ជើញខាងប្រជាពលរដ្ឋអ្នកអង្កេតផ្ទាល់គឺប្រជាពលរដ្ឋតែម្ដងទៅចូលមកដើម្បីវគ្គបដិបដាតាក់ទងនឹងកម្រងសំណួរបន្ទាប់មកបានគាត់ចាប់ផ្ដើមចុះទៅធ្វើជាសំណួរហើយនេះគឺយើងបានរកឃើញថាលក្ខណៈដីនៅទាំង5សង្កាត់នៅក្នុង2021ហ្នឹងទី1ភាគច្រើនគឺគាត់នៅលើផ្លូវគឺ81%បន្ទាប់មកគាត់នៅលើបន្លាយ6%អាជ្ញាធរអប្សរា 2%ហើយលើដីឯកជនរបស់រដ្ឋគឺ10%ហើយនឹងដីស្នាក់ស្នាគឺ 1% ទេយើងគិតថាកំណើនសំណង់បណ្ដោះអាសន្នគិតជា10ឆ្នាំម្ដងបានន័យថាពី79ដល់ឆ្នាំ79ដល់ឆ្នាំ90មាន 12% 91ដល់2000មាន 54% ហើយឆ្នាំពី2001ដល់2010មាន 28% ឆ្នាំ2011ដល់2021គឺមាន 6%តែយើងឃើញថាឆ្នាំដែលកើនបំផុតគឺចន្លោះឆ្នាំ1991ដល់ឆ្នាំ2000ប្រវត្តិនៃការចូលបរសំណង់បណ្ដោះអាសន្ននៅក្នុងក្រុងសៀមរាបបានន័យថាមាន4លក្ខណៈគឺចាប់ពីសង្គ្រាម79ជាពលរដ្ឋចាប់ដីមករស់នៅពី90ដល់96ប្រជាពលរដ្ឋចេញពីជំរំចិត្តហ្នឹងចាជំរំជាដែនគាត់ចាប់មកដីរស់នៅដែរហើយពីឆ្នាំ96ដល់ឆ្នាំ2000ហ្នឹងប្រជាពលរដ្ឋមកពីឃុំស្រុកផ្សេងនៅក្នុងខេត្តសៀមរាបក៏មកចាប់ផ្ដើមទិញចាប់ដីរស់នៅនិងចាប់ផ្ដើមទិញពីម្ចាស់ដើមដែលគេអ្នកនៅមុន
ចន្លោះឆ្នាំ2000ក៏មានប្រជាពលរដ្ឋមកពីក្រុងស្រុកផ្សេងដែរពីខេត្តផ្សេងមិនមែននៅក្នុងសៀមរាបទេគាត់ចាប់ផ្ដើមមកទិញដីនៅគាត់ជំនាញមកទិញដីចំណែកលក្ខណៈទីតាំងយើងឃើញថាភាគច្រើនទីតាំងគឺទីតាំង86% គឺគាត់ជាអ្នកទីតាំងជាម្ចាស់ផ្ទះហើយចំណែកឯអ្នកជួលគឺមានតែ 14% ទេបាននៅក្នុងទីតាំងនោះមានអ្នកជួលតិចតួច 14% ហើយលក្ខណៈរស់នៅបានន័យថាគាត់ជាអ្នករស់នៅអចិន្ត្រៃយ៍នៅទីនោះគឺ 99% មានតែមានតែ 1% ទេដែលគាត់ជាលក្ខណៈរស់នៅផ្ទះបណ្ដោះអាសន្នបានន័យថាគាត់ម្ចាស់ផ្ទះដែរប៉ុន្តែគាត់ចំណាក់ស្រុកទៅធ្វើការខេត្តណាអី2-3ខែបានគាត់មកម្ដងចាចំណែកស្ថានភាពផ្ទះគឺយើងឃើញថាមាន4លក្ខណៈគឺទ្រុឌទ្រោមផ្ទះដែលភាពទ្រុឌទ្រោមបែបនេះ 44% មធ្យមគឺ 42% ហើយនឹងប្រភេទផ្ទះបង្គួរនោះមាន 5% ហើយល្អនេះគឺមាន 10% បានតែមានផ្ទះថ្មមានផ្ទះអីច្រាក់នៅក្នុងមួយចំនួនដែរចាគឺបានថាស្ថានភាពផ្ទះគឺលាយឡំគ្នាមិនជាយ៉ាងខ្លាំងអីណានេះទេបានថាលាយឡំគ្នាទាំង4ស្ថានភាពតែបញ្ហានៅក្នុងទីតាំងហ្នឹងគាត់មានជួបបញ្ហាដូចជាផ្លូវដើរ 25% ប្រព័ន្ធលូ 18% ហិង្សាក្នុងសហគមន៍អញ្ចឹងទៅហិង្សាលើស្ត្រីមានគ្រឿងញៀនខ្សែបសារ៉ាណាធិបតេយ្យហើយនឹងផ្សេងជាច្រើននៅក្នុងហ្នឹងចាហើយតម្រូវការអតិភិបរបស់ប្រជាពលរដ្ឋនោះគឺមានសុខភាពដីធ្លីគឺ 25% លំនៅឋាន 15% ទឹកស្អាត 10% ហើយនឹងអគ្គិសនីសំទោសទឹកស្អាត 20% អគ្គិសនី 20% ហើយនឹងប្រព័ន្ធលូ 20% ចំណែកទឹកប្រភពទឹកប្រើប្រាស់របស់គាត់គឺមាន3ប្រភេទគឺមានទឹកដណ្ដូងទឹកធុងហើយនឹងទឹករត់នៅក្នុងនោះដែរគាត់ចំណាយទឹកធុងទឹករបស់គាត់នឹងចន្លោះពី 24,000 រៀលទៅ 7,800 រៀលហើយភាគច្រើនគឺគាត់មានបញ្ហាទឹកហើយព្រោះទឹកដណ្ដូងធំក្លិនចេះអញ្ចឹងទៅគាត់បានតែបោកគូអីចំណែកឯទឹកគាត់ទិញទឹកធុងសធុងអីនោះសម្រាប់ដាំស្លហើយនឹងហូបហើយភាគតិចណាស់ដែលមានតែទឹករត់ចំណែកអគ្គិសនីប្រើប្រាស់ហ្នឹងគាត់មានអគ្គិសនីគឺ 98% មិនមានអគ្គិសនី 2% ហើយតែបើតែគាត់មានអគ្គិសនីមែនតែគឺភាគច្រើនទាំងអស់គឺគាត់តភ្លើងពីគេដែលគាត់ចន្លោះតម្លៃគីឡូពី 1,200 រៀលទៅ 1,500 រៀលចាភាគច្រើនគាត់ប្រើភ្លើងអស់ច្រើនដោយសារគាត់បូមទឹកនឹងម៉ាស៊ីនដងទឹកម៉ូទ័រជាងគាត់អស់ច្រើនហើយប្រភេទមុខរបរនេះខ្ញុំសូមមិនរៀបរាប់ទេដោយភាគច្រើនដោយគាត់ជាកម្មករមេផ្ទះរើសអេតចាយលក់ដូរតិចតួចអ្នកអនាម័យសថាគារទៅតាមភាគរយនេះជាមធ្យមគាត់រកបានក្នុងមួយថ្ងៃគឺ 27,400 រៀលហើយនឹងចំណាយជាមួយថ្ងៃគឺ 22,000 រៀលយើងឃើញថាចំណែកបង្គន់អនាម័យគាត់មានបង្គន់ប្រើប្រាស់ផ្ទាល់រួមគឺ 75% សំទោសបង្គន់ផ្ទាល់ខ្លួន 75% បង្គន់រួម 8% ហើយនឹងបន្តបង់ទីវាតមាន 17%ចំណែកការគ្រប់គ្រងសម្រាមហ្នឹងគឺគាត់មាន 35% បានន័យថាគាត់ដាក់ថង់ផ្លាស្ទិកអីចឹងទៅដើម្បីដាក់ថង់ផ្លាស្ទិកអីចឹងហើយមាន 40% គឺដុតសម្រាមខ្លួនឯងមានតែ 19% ទេដែលមានក្រុមហ៊ុនមកប្រមូលសម្រាម 6% គឺបោះចោលនៅទីវាលចាជាបន្តទៀតនេះគឺការចំណាយឯសាសនាគឺភាគច្រើនគាត់ជាពុទ្ធសាសនាមានគ្រឹះហើយនៅមានអ៊ីស្លាមហើយចំណែកកន្លែងនេះប្រើប្រាស់ហិរញ្ញវត្ថុបានន័យថាគាត់ទោះបីជាគាត់នៅក្នុងសំណង់ចឹងបែបមែនប៉ុន្តែមានការខ្ចីដែរគឺគ្រួសារគាត់បានប្រើសេវាខ្ចីលុយពីមីក្រូហិរញ្ញវត្ថុហ្នឹងអាចបានត្រឹមចន្លោះពីទឹកប្រាក់ពី 40,000 រៀលទៅ 1,200,000 រៀលហើយនឹងរាប់លុយពីអ្នកចងការប្រាក់មានជាខ្មែរផងមានជាឥណ្ឌាផងហ្នឹងលុយផាក់ខ្ទង់20,000 រៀលអញ្ចឹងអាចរាប់24ថ្ងៃចឹងទៅចាហើយនេះជាចុងក្រោយនេះគឺជាសំណូមពររបស់ប្រជាពលរដ្ឋដែលបានជជែកទៅ5សង្កាត់ហ្នឹងទី1គាត់ចង់បានដីស្របច្បាប់ទី2មានដើមឈើទី3ចង់បានកន្លែងទីធ្លាដីធំទូលាយមានសាលារៀនទីផ្សារទីពេទ្យនៅជិតប្រព័ន្ធលូបានន័យថាហេដ្ឋារចនាសម្ព័ន្ធស្អាតជាពិសេសគឺជាទីតាំងថ្មីដែលបើគាត់ត្រូវទៅអីហ្នឹងជាចិត្តកន្លែងចិញ្ចឹមជីវិតងាយស្រួលក្នុងការលក់ដូរអីចឹងទៅព្រោះភាគច្រើនគាត់ជាកម្មករហើយបើសិនមានការផ្លាស់ប្ដូរអីសូមឲ្យមានសំណងហើយគាត់ថាសូមនៅពេលដែលគាត់ទៅហ្នឹងគឺមានទីតាំងភូមិឃុំមានសុវត្ថិភាពហើយមានចំណែកមួយគណិតទៀតនោះគាត់ថាទីតាំងលក្ខណៈផ្លូវទាល់ដែលគាត់រស់នៅហ្នឹងសូមធ្វើតែប្រហែលម៉ែត្រទៅទុកប្រហែលម៉ែត្រឲ្យគាត់បានរស់នៅបានហើយគាត់ចង់បានដីមួយកន្លែងដាំបន្លែអញ្ចឹងទៅហើយចង់បានលំនៅឋានមួយដែលសមរម្យហើយនៅទីតាំងថ្មីដោយបញ្ជាក់អញ្ចឹងថាទីចិត្តប្រជុំជនដែលងាយស្រួលផ្គត់ផ្គង់ជីវភាពគ្រួសារហើយមួយវិញទៀតគាត់ថាបើអាចគាត់ចង់សុំជួលដីបោះរដ្ឋនៅក្នុងក្រុងដើម្បីរស់នៅចាហើយនេះគឺជារូបភាពសកម្មភាពតែប៉ុណ្ណោះដែលជាក្រុមការងារជាយើងយកមកដោយជាសង្ខេបជាការចុះ
ពាក់បដោបដាលហើយដៅផែនទីហើយការជុំគ្នាការរស់នៅអីចឹងហើយជាចុងក្រោយក៏ដោយសារពេលវេលាខ្លីចុងក្រោយក៏សូមថ្លែងអំណរគុណដល់រដ្ឋបាលសាលាខេត្តរដ្ឋបាលខាងក្រុងសង្កាត់ភូមិប្រជាពលរដ្ឋទាំងអស់ដែលបានចូលរួមសហការក្នុងរយៈពេលដែលខ្លីក្នុងស្ថានភាពកូវីដយើងសហការគ្នាយ៉ាងល្អទោះបីប៉ុណ្ណេះក៏យើងបានទទួលបានព័ត៌មានប៉ុណ្ណឹងអរគុណច្រើនជម្រាបលាបាទសូមអរគុណច្រើននីឡែនដែលបានធ្វើបទបង្ហាញអំពីដំណើរការអង្កេតទិន្នន័យលើសំណង់មិនទាន់រៀបរយនៅក្នុងទីក្រុងដែលបានបញ្ជាក់អំពីការយកចិត្តទុកដាក់ហើយនឹងប្រឹក្សាជាមួយនឹងសហគមន៍ក្នុងវិស័យដោះស្រាយឈានទៅរកការដោះស្រាយផ្នែកលំនៅឋានបាទជាបន្តទៅទៀតនេះយើងមានកិត្តិយសសូមអញ្ជើញកញ្ញាលីស្រីមុចដែលជាប្រធានគម្រោងរបស់អង្គការ CDT ដែលមានបទពិសោធន៍ច្រើនក្នុងការសិក្សាស្រាវជ្រាវចងក្រងទិន្នន័យស្ដីអំពីសហគមន៍តាំងទីលំនៅបណ្ដោះអាសន្ននៅក្នុងទីក្រុងយើងសូមគោរពអញ្ជើញកញ្ញាលីស្រីមុចបាទសូមគោរពអញ្ជើញចាជំរាបសួរអង្គវេទិកាទាំងមូលចាឮសំឡេងនេះខ្ញុំច្បាស់ទេឮហើយបាទសូមបន្តចឹងអរគុណបាទជាបឋមសូមគោរពដល់អង្គវេទិកាទាំងមូលនាងខ្ញុំឈ្មោះលីស្រីមុតជាប្រធានគម្រោងនៅក្នុងអង្គការក្រុមការងារពង្រឹងនិងអភិវឌ្ឍសហគមន៍ហៅកាត់ថា CDT ថ្ងៃនេះមានសេចក្តីសំណររីករាយមែនទែនដែលបានខាងអង្គការលំនៅឋានមនុស្សជាតិកម្ពុជាផ្ដល់ពេលវេលាដល់នាងខ្ញុំក្នុងការធ្វើបទបង្ហាញទាក់ទងទៅនឹងបទពិសោធន៍និងលទ្ធផលក្នុងការចងក្រងសំណង់បណ្ដោះអាសន្ននៅក្នុងទីក្រុងនៅក្នុងបទនេះនាងខ្ញុំសូមមានឱកាស3ចំណុចនៅក្នុងការបង្ហាញជូនអង្គវេទិកាទាំងមូលទី1ចង់ជម្រាបជូនអំពីស្ថានអង្គការរបស់ CDT ខ្លះទី2តកតងទៅនឹងបទពិសោធន៍ទី3នឹងលទ្ធផលចា៎អញ្ចឹងតកតងទៅនឹងក្រុមការងារ CDT គឺជាអង្គការមួយក្រៅរដ្ឋាភិបាលដែលបានចុះបញ្ជីនៅក្នុងឆ្នាំ2009បង្កើតឡើងនៅក្នុងគោលបំណងចង់ពង្រឹងសមត្ថភាពសហគមន៍ទាំងនៅក្នុងទីក្រុងនិងទីជនបទដែលផ្ដោតសំខាន់តកតងទៅនឹងសុវត្ថិភាពដីធ្លីនិងការលើកកម្ពស់ជីវភាពសហគមន៍ទស្សនវិស័យរបស់យើងគឺថាធ្វើយ៉ាងណាឲ្យប្រជាពលរដ្ឋទាំងអស់ហ្នឹងគាត់មានលទ្ធភាពនៅក្នុងការ identify មានន័យថាចេះស្វែងយល់អំពីបញ្ហាអត្ថភាពរបស់ខ្លួនឯងហើយនឹងចេះគៀងគតធនធានឬក៏រៀបចំវិធីសាស្ត្រយ៉ាងមានប្រសិទ្ធភាពក្នុងការដោះស្រាយបញ្ហាទាំងនោះចា៎មិនគាត់បានបើកវីដេអូសូមបើកវីដេអូមួយសិនចាចឹងដើម្បីឆ្លើយតបទៅនឹងទស្សនវិស័យហើយនឹងគោលបំណងរបស់យើងគឺយើងមានបេសកកម្មសំខាន់ចំនួន5គឺទី1ផ្ដោតសំខាន់ទៅលើការផ្ដល់ចំណេះដឹងទី2គាំទ្រទៅលើបច្ចេកទេសមានន័យថាផ្ដោតសំខាន់ទៅលើការបច្ចេកទេសទាក់ទងទៅនឹងការកែលម្អនៅឋាននិងការរៀបចំហេដ្ឋារចនាសម្ព័ន្ធទី3គឺការពង្រឹងសមត្ថភាពសហគមន៍ទំនាក់ទំនងសហគមន៍ជាមួយនឹងអាជ្ញាធរនិងអ្នកពាក់ព័ន្ធទាំងអស់ទី4គឺការពង្រឹងលំនៅឋានផ្ដោតសំខាន់ទៅលើការស្វែងរកដំណោះស្រាយជូនប្រជាពលរដ្ឋទី5គឺការលើកកម្ពស់ជីវភាពនិងការកែលម្អបរិស្ថានសហគមន៍យើងមានគម្រោងកម្មវិធីចំនួន4ដែលយើងបានប្រើប្រាស់ជាទូទៅគឺទី1គឺផ្ដោតសំខាន់ទៅលើការរៀបចំផែនទីនិងចងក្រងឯកសារសហគមន៍ដែលនេះគឺយើងជួយសហគមន៍ដែលយើងធ្វើការនៅក្នុងសំណង់បណ្ដោះអាសន្នទាំងអស់ក្នុងការចងក្រងជាប្រវត្តិក្នុងការកាន់កាប់របស់គាត់និងស្ថានភាពរស់នៅរបស់គាត់នៅក្នុងសំណង់បណ្ដោះអាសន្នហ្នឹងមានយ៉ាងដូចនេះទី2ហ្នឹងគឺយើងជួយនៅក្នុងយើងមានគម្រោងជាអបាលកិច្ចមូលដ្ឋានមានន័យថាយើងជួយប្រជាពលរដ្ឋទាំងអស់នោះស្វែងរកនៅបញ្ហាអត្ថភាពពិភាក្សាជាមួយនឹងអង្គការដេគូឬក៏ស្ថាប័នពាក់ព័ន្ធទាំងអស់ដើម្បីនិយាយអំពីផែនការឬក៏ដំណោះស្រាយរបស់សហគមន៍យើងក៏ផ្ដោតសំខាន់ទៅលើការធ្វើការតាក់ទងទៅនឹងការលើកផែនការនៅក្នុងវិនិយោគភូមិឃុំសង្កាត់ផងដែរ
ទី3គឺកម្មវិធីតាក់ទងទៅនឹងការលម្អបរិស្ថានសហគមន៍ទី4គឺកម្មវិធីចុងក្រោយនេះគឺតាក់ទងទៅនឹងការចោះស្រង់សំណង់បណ្ដោះអាសន្ននៅក្នុងថ្នាក់សង្កាត់តែម្ដងតាក់ទងទៅនឹងកិច្ចការងារចោះស្រង់សំណង់បណ្ដោះអាសន្នឬក៏ធ្វើការងារទៅលើសំណង់បណ្ដោះអាសន្នគឺយើងមានប្រវត្តិធ្វើការងារតាំងពីឆ្នាំ2010មកម្លេះហើយភាគច្រើនដែលយើងធ្វើការជាមួយគឺនៅក្នុងក្រុងសៀមរាបបាត់ដំបងហើយនិងភ្នំពេញហើយយើងបានធ្វើការងារទាំងនេះទៅរួចគឺដោយសារតែមានការសហការយ៉ាងមុតមមពីអាជ្ញាធរថ្នាក់ក្រុងខេត្តនិងមន្ទីរពាក់ព័ន្ធទាំងអស់ដូចជាមន្ទីរផែនការមន្ទីរដែនដីមានការិយាល័យលំនៅឋានមានមន្ទីរបរិស្ថាននិងខាងអប្សរាព្រមទាំងសហការជាមួយនឹងខាងអង្គការដៃគូនិងក្រុមការងារវិជ្ជាជីវៈវ័យក្មេងផងដែរហើយយើងបានធ្វើកិច្ចការងារទាំងនេះគឺផ្ដោតសំខាន់ទៅលើសារាចរ03ដែលស្ដែងពីការគ្រប់គ្រងសំណង់បណ្ដោះអាសន្នក្នុងទីក្រុងហើយសំណង់បណ្ដោះអាសន្នដែលយើងបានធ្វើការងារភាគច្រើនកន្លងមកនេះគឺភាគច្រើនក៏រស់នៅលើផ្លូវរថភ្លើងប្រឡាយចិញ្ចើមផ្លូវនិងអគារបុរាណព្រមទាំងទួលបុរាណផ្សេងៗផងដែរគោលបំណងដែលយើងចង់ជួយនៅក្នុងការចងក្រងសំណង់បណ្ដោះអាសន្នដែលមានទាំងផែនទីដែលមានទាំងឯកសារច្បាស់លាស់ទាំងអស់នេះហ្នឹងគឺដើម្បីទី1គឺយើងចង់ជួយដល់អាជ្ញាធរនៅក្នុងក្រុងទាំងអស់ក្នុងការគ្រប់គ្រងសំណង់បណ្ដោះអាសន្នឲ្យមានប្រសិទ្ធភាពហើយទប់ស្កាត់មិនឲ្យមានការកើនឡើងបន្តទៀតបានហើយទី2យើងគិតថាព័ត៌មានទាំងអស់នេះវាមានប្រយោជន៍ខ្លាំងវាជាព័ត៌មានមូលដ្ឋានមួយសម្រាប់ប្រជាពលរដ្ឋនិងអាជ្ញាធរដែលពាក់ព័ន្ធប្រើប្រាស់សម្រាប់ពិភាក្សាទៅលើដំណោះស្រាយផ្សេងៗនៅថ្ងៃអនាគតដែរថាប្រជាពលរដ្ឋគាត់រស់នៅសំណង់បណ្ដោះអាសន្នបែបនេះតើយើងគួរតែមានដំណោះស្រាយរបៀបណាចំពោះគាត់ចា៎ទី3វាគឺជាស្ថិតិមួយសម្រាប់អ្នកពាក់ព័ន្ធទាំងអស់ថាវិស័យរដ្ឋឯកជនឬក៏អង្គការដៃគូដែលគាត់មានបំណងក្នុងការជួយដល់ប្រជាពលរដ្ឋឬក៏ជនងាយរងគ្រោះនៅក្នុងសង្កាត់ដែលរស់នៅក្នុងសំណង់បណ្ដោះអាសន្ននឹងនៅតាមមធ្យោបាយផ្សេងៗព្រោះដោយសារនៅក្នុងនេះយើងមានព័ត៌មានតាក់ទងទៅនឹងស្ថានភាពគ្រួសារស្ថានភាពសេដ្ឋកិច្ចស្ថានភាពអប់រំផ្សេងៗផងដែរចា៎នៅក្នុងដំណើរការនៅក្នុងការចោះស្រង់ហ្នឹងគឺយើងប្រើប្រាស់ឧបសម្ព័ន្ធដែលនៅក្នុងសារាចរ03សំខាន់ដូចឧបសម្ព័ន្ធទី1និយាយអំពីទិន្នន័យទីតាំងសំណង់បណ្ដោះអាសន្នដែលក្នុងនោះយើងមានព័ត៌មានតាក់ទងទៅនឹងឈ្មោះទីតាំងភូមិចំនួនសំណង់ទំហំដីចំនួនប្រជាពលរដ្ឋសរុបប្រជាពលរដ្ឋចំនួនគ្រួសារនិងលក្ខណៈរូបវន្តនៃដីផងដែររាល់ឯកសារទាំងអស់នឹងមានការសញ្ញាផ្ដាច់មេដាទទួលស្គាល់ពីសមាជិកនិងក្រុមការងារវាឧបសម្ព័ន្ធទី2គឺឧបសម្ព័ន្ធទី4ដែលយើងផ្ដោតសំខាន់ទៅលើផែនទីដូចនៅក្នុងចំណុចក្រហមនេះគឺជាផែនទីទីតាំងសំណង់បណ្ដោះអាសន្ននៅក្នុងសង្កាត់ទាំងមូលតែម្ដងដែលខ្ញុំលើកយកសង្កាត់សាលាកំរើកជាគំរូចា៎ឧបសម្ព័ន្ធ 4.1 គឺយើងផ្ដោតសំខាន់ទៅលើការអំពីប្លង់ទីតាំងសំណង់បណ្ដោះអាសន្ននេះគឺជាស្នាដៃរបស់ក្រុមការងារវាដែលគាត់គូ sketch map ដែលបង្ហាញអំពីខ្នងផ្ទះនីមួយៗនៅលើទីតាំងសំណង់បណ្ដោះអាសន្ននីមួយៗចា៎ឧបសម្ព័ន្ធទី6បង្ហាញអំពីគ្រួសារសរុបមានន័យថាយើងនឹងស្រង់ចំនួនឬក៏ឈ្មោះគ្រួសារសរុបទាំងអស់នៅតាមខ្សែទីតាំងសំណង់បណ្ដោះអាសន្ននីមួយៗដែលក្នុងនោះយើងមានបង្ហាញពីចំនួនសរុបសមាជិកទីតាំងដែលគាត់ជាស្រុកកំណើតរបស់គាត់និងថ្ងៃខែដែលគាត់ចូលមកកាន់កាប់សំណង់បណ្ដោះអាសន្នទាំងអស់នោះចាឧបសម្ព័ន្ធចុងក្រោយគឺឧបសម្ព័ន្ធ 1.1 ដែលយើងដកស្រង់ពីសៀវភៅគ្រួសារឬក៏សៀវភៅស្នាក់នៅរបស់គាត់យើងរៀបរាប់អំពីព័ត៌មានលម្អិតរបស់គ្រួសារនីមួយៗតែម្ដងដើម្បីអនុវត្តចោះស្រង់សំណង់បណ្ដោះអាសន្ននឹងបានគឺយើងមានចែកចេញជាជំហានសំខាន់ចំនួន5ដែលជំហានទី1ឬក៏គ្រប់ជំហានទាំងអស់សុទ្ធតែជាជំហានសំខាន់ទាំងអស់
ហើយមានការចូលរួមតាំងពីដើមជំហានរហូតដល់ចប់ជំហានហ្នឹងពីខាងមន្ទីរដែលពាក់ព័ន្ធពិសេសខាងរដ្ឋបាលខេត្តនិងរដ្ឋបាលក្រុងក្នុងការចូលរួមជ្រោមជ្រែងចាអញ្ចឹងនៅក្នុងជំហានទី1ហ្នឹងគឺសំខាន់មែនទែនក្នុងការបង្កើតក្រុមការងារវាដែលក្នុងនោះមានការទទួលស្គាល់ពីខាងគណៈនៃគណៈអភិបាលខេត្តសៀមរាបផងដែរហើយនៅក្នុងគោលបំណងក្នុងការបង្កើតក្រុមការងារវានេះគឺដើម្បីធ្វើការរួមគ្នាបង្កើតជាដំណើរការបង្កើតជាវិធីសាស្ត្ររៀបចំជា material រៀបចំជាពេលវេលាក្នុងការចូលរួមដំណើរការទាំងស្រុងក្នុងការរៀបចំផែនទីនិងចុងក្រងសំណង់អាសន្នទាំងមូលផងដែរជំហានទី2គឺការផ្ដល់សំខាន់ទៅលើការផ្ដល់វគ្គបណ្ដុះបណ្ដាលទៅដល់ក្រុមការងារវាទាំងអស់ដែលបានរៀបរាប់ឈ្មោះនៅក្នុង slide មិញគឺយើងដល់វគ្គបណ្ដុះបណ្ដាលនេះគឺផ្ដល់សំខាន់ទៅដល់ក្រុមការងារទាំងអស់ឲ្យគាត់មានសមត្ថភាពនិងលទ្ធភាពក្នុងការចុះអនុវត្តចងក្រងសំណង់ប្រាសាទនោះបានដោយខ្លួនឯងហើយការផ្ដល់បណ្ដុះបណ្ដាលនេះគឺយើងផ្ដោតសំខាន់ទៅលើការចុះស្រង់សំណង់មានថាដំណើរការទាំងស្រុងហើយនឹងការប្រើប្រាស់ឧបសម្ព័ន្ធការគូផែនទីការប្រើប្រាស់ GPS របៀបក្នុងការប្រមូលឯកសារវិធីសាស្ត្រក្នុងការសម្ភាសជាមួយនឹងប្រជាពលរដ្ឋវិធីសាស្ត្រក្នុងការដោះស្រាយបញ្ហាដែលជួបប្រទះនិងវិធីសាស្ត្រក្នុងការសរុបលទ្ធផលនិងចងក្រងឯកសារផងដែរនេះជាជំហានបន្ទាប់ជំហានទី3គឺការចាក់អនុវត្តតែម្ដងចាក់អនុវត្តនេះគឺអនុវត្តដល់ក្រុមការងារវាហើយយើងមានបែងចែកជាជំហានតូចៗទៀតតែជំហានទី1នេះនេះរូបភាពទី1របស់គេហៅកិច្ចប្រជុំសាធារណៈដែលមានលោកចៅសង្កាត់ធ្វើការផ្សព្វផ្សាយផ្ទាល់ក្នុងការរៀបចំប្រជុំផ្សព្វផ្សាយនេះគឺផ្ដោតសំខាន់ដល់ព័ត៌មានដល់ប្រជាពលរដ្ឋដែលរស់នៅសំណង់បណ្ដោះអាសន្នទាំងអស់ឲ្យគាត់យល់អំពីគោលបំណងវិធីសាស្ត្រពេលវេលានិងក្រុមការងារដែលបានចោះស្រង់ជៀសវាងនៅក្នុងការច្រឡំអំពីគោលបំណងឬក៏បង្កឲ្យមានភាពភ្ញាក់ផ្អើលនៅក្នុងដំណើរការចោះស្រង់ជាដើមហើយមួយវិញទៀតគឺនៅក្នុងកិច្ចប្រជុំនេះពួកគាត់នឹងអាចដឹងថាពួកគាត់ត្រូវត្រៀមខ្លួនរបៀបមួយខ្លះក្នុងការចូលរួមជាមួយនឹងក្រុមការងារដូចជាការត្រៀមខ្លួនត្រៀមជាឯកសារពាក់ព័ន្ធផ្សេងៗដូចជាសម្បត្តិកំណើតសៀវភៅគ្រួសារឬក៏លិខិតដែលទាក់ទងទៅនឹងការកាន់កាប់ដីធ្លីបន្ទាប់មកគឺយើងចាប់ផ្ដើមធ្វើការសម្ភាសតែម្ដងនៅក្នុងកិច្ចសម្ភាសហ្នឹងយើងមានកិច្ចសម្ភាសជាមួយនឹងមេគ្រួសារផ្ទាល់យើងមានប្រើឧបសម្ព័ន្ធដែលបានរៀបរាប់ខាងលើហើយយើងនឹងប្រមូលឯកសារដែលពាក់ព័ន្ធយើងមានការថតរូបគ្រួសារនីមួយដែរដែលយើងតម្រូវឲ្យថតរូបគ្រួសារសរុបទាំងអស់ហើយនឹងយើងនឹងមានការបាញ់ថ្នាំលេខទៅតាមលេខកូដផ្ទះនីមួយដើម្បីកំណត់ទីតាំងសំណង់បណ្ដោះអាសន្នជាក់លាក់នៅក្នុងទីតាំងនិងក៏ដូចជាសង្កាត់ផងដែរចុងក្រោយគឺយើងមានការចុច GPS មានន័យថាយើងនឹងរៀបចំជាផែនទីជាក់លាក់មួយបង្ហាញអំពីសំណង់បណ្ដោះអាសន្នដូច្នេះយើងត្រូវការវាស់វែងដោយខ្សែម៉ែត្រផ្ទាល់និងការប្រើប្រាស់ GPS សម្រាប់ចុចយកទីតាំងទាំងនោះចាជាលទ្ធផលជាជំហានបន្ទាប់ចុងក្រោយគេចាសំទោសមិនមែនចុងក្រោយនេះជាជំហានទី4ហ្នឹងគឺការបិទប្រកាសផ្សាយរយៈពេល30ថ្ងៃពេញអញ្ចឹងមុននឹងផ្សព្វផ្សាយហ្នឹងគឺក្រុមការងារបច្ចេកទេសយើងគឺធ្វើការជួយប្រមូលទិន្នន័យទាំងអស់ហ្នឹងយកមកសរុបយកមកវិភាគព័ត៌មានយកចងក្រងយកមករៀបចំជាផែនទីអញ្ចឹងហើយយើងបានប្រគល់ឯកសារទាំងអស់ហ្នឹងជូនទៅដល់អាជ្ញាធរមូលដ្ឋានវិញខាងសង្កាត់ដែលគាត់មានតួនាទីសំខាន់នៅក្នុង step នេះគាត់ធ្វើការបិទប្រកាសផ្សាយទៅដល់ប្រជាពលរដ្ឋនិងទទួលខុសត្រូវក្នុងការតវ៉ាព័ត៌មានផ្សេងៗពីប្រជាពលរដ្ឋអញ្ចឹងនៅក្នុងរយៈពេល30ថ្ងៃនេះប្រជាពលរដ្ឋគាត់អាចមកផ្ទៀងផ្ទាត់ឈ្មោះរបស់គាត់ផ្ទៀងផ្ទាត់ទិន្នន័យព័ត៌មានផ្សេងៗនិងមានឱកាសក្នុងការតវ៉ានៅព័ត៌មានសមស្របណាមួយដែលបានកត់ត្រាចុងក្រោយគឺការចងក្រងឯកសារនិងទទួលស្គាល់លទ្ធផលមានន័យថាការដាក់ប្រើប្រាស់ឯកសារឲ្យប្រើប្រាស់ជាផ្លូវការគឺយើងមានសិក្ខាសាលាផ្លូវការមួយសម្រាប់ធ្វើការ
ដាក់ប្រើប្រាស់ឯកសារទាំងអស់ហ្នឹងនិងចែកជូនឯកសារទៅដល់ភាគីដែលពាក់ព័ន្ធទាំងអស់ទៀតប៉ុន្តែមុននឹងយើងមកដល់ជំហានទាំងអស់នេះគឺយើងមានការកិច្ចប្រជុំឆ្លងជាច្រើនលើកច្រើនសារអំពីលទ្ធផលសរុបបន្ទាប់ពីការផ្សព្វផ្សាយរយៈពេល30ថ្ងៃអញ្ចឹងក្រុមការងារទាំងអស់ដែលមានវត្តមានដែលបានរៀបរាប់ហ្នឹងគឺគាត់បានចូលរួមកិច្ចប្រជុំក្នុងការត្រួតពិនិត្យនិងតាមដានរាល់ឯកសាររាល់ content មាតិកានីមួយៗនៅក្នុងសៀវភៅទាំងអស់នេះដើម្បីមើលនិងកែតម្រូវសម្រាប់ដាក់ឲ្យប្រើប្រាស់ធ្វើការជាចុងក្រោយនេះចា៎នៅក្នុងកិច្ចដំណើរការចោះស្រង់យើងក៏ជួបបញ្ហារាំងស្ទះមួយចំនួនដែរហើយបញ្ហារាំងស្ទះភាគច្រើនដែលយើងជួបគឺតាក់ទងទៅនឹងបច្ចេកទេសហើយបញ្ហារាំងស្ទះនេះធ្វើឲ្យក្រុមការងារឃើញកាន់តែច្បាស់អំពីការចូលរួមយ៉ាងមុតមមពីអាជ្ញាធរខេត្តក្រុងមន្ទីរពាក់ព័ន្ធប្រជាពលរដ្ឋដែលគាត់មានឆន្ទៈខ្លាំងមែនទែនក្នុងការចូលរួមដោះស្រាយសំណង់ចោះស្រង់សំណង់ប្រាអាសន្ននេះយើងឃើញថាឧទាហរណ៍តកតងទៅនឹងបញ្ហាបច្ចេកទេសយើងពិបាកក្នុងការ identify មានថាវាតម្លៃទៅលើទីតាំងសំណង់ប្រាសាទហ្នឹងតើយើងគួររាប់បញ្ចូលឬក៏អត់អញ្ចឹងណាអញ្ចឹងខាងខេត្តខាងទីពាក់ព័ន្ធគាត់បានផ្ដល់ជាឯកសារផែនទីឬក៏ឯកសារផ្លូវច្បាប់ផ្សេងសម្រាប់ធ្វើការផ្ទៀងផ្ទាត់ឬក៏ធ្វើការកោះប្រជុំដើម្បីពិភាក្សារកដំណោះស្រាយភ្លាមៗតែម្ដងចា៎យើងមានលទ្ធផលជាពង្រៀងដែរដោយសារភាគច្រើនគឺយើងមានលទ្ធផលពង្រៀងច្បាស់ទៅតាមទិន្នន័យសង្កាត់នីមួយៗហើយទិន្នន័យទាំងអស់នោះយើងធ្វើការផ្សព្វផ្សាយនៅក្នុង website របស់អង្គការ CDC ដែរនេះខ្ញុំនឹងធ្វើការបង្ហាញទម្លាក់ link ចូលនៅក្នុង chat នេះខ្ញុំសូមនឹងមិនបង្ហាញលទ្ធផលលំអិតទេដោយសារពេលវេលាមិញបានទទួលសញ្ញាបញ្ជាក់អំពីពេលវេលាហើយអញ្ចឹងចង់បញ្ជាក់ថាតកតងទៅនឹងសំណង់ប្រាសាទនៅត្រឹមឆ្នាំ2021នេះគឺយើងបានស្រង់បានចំនួន26មាន26សំទោសគឺចំនួន6សង្កាត់ដែលក្នុងនោះយើងរកឃើញទៅដល់176ទីតាំងនៅក្នុង25ភូមិមានទៅដល់2879ក្នុងផ្ទះ3065គ្រួសារនិងចំនួនសរុបមនុស្ស1372 13729 អ្នកនិងមានស្ត្រី5031នាក់ហើយព័ត៌មានផ្សេងដែលយើងចងក្រងនោះគឺមានតកតងទៅនឹងប្រវត្តិក្នុងការកាន់កាប់ប្រវត្តិក្នុងការផ្លាស់ប្ដូរទីតាំងប្រភេទនៃសំណង់ហើយនិងស្ថានភាពសេដ្ឋកិច្ចគ្រួសារកម្រិតជីវភាពក្រ1ក្រ2និងស្ថានភាពសេដ្ឋកិច្ចគ្រួសារនិងកម្រិតនៃការអប់រំផងដែរមានទាំងឯកសារចុងក្រោយគឺឯកសារតកតងទៅនឹងសេវាសង្គមចា៎អញ្ចឹងបើសិនជាក្រុមការងារចាប់អារម្មណ៍ចង់ទទួលបានព័ត៌មានច្បាស់នេះខ្ញុំនឹងទម្លាក់ link នៅក្នុង chat ហើយអរគុណហើយក៏អធិស្ឋានដោយមិនបានបង្ហាញអំពីលទ្ធផលលម្អិតនៅក្នុងឱកាសនេះហើយជាចុងក្រោយសូមអរគុណម្ដងទៀតដល់អង្គការ Habitat ដែលបានផ្ដល់ឱកាសក្នុងការធ្វើបទបង្ហាញហើយក៏សូមអរគុណយ៉ាងជ្រាលជ្រៅដល់អាជ្ញាធរខេត្តក្រុងមន្ទីរពាក់ព័ន្ធទាំងអស់នៅក្នុងខេត្តសៀមរាបដែលបានសហការយ៉ាងមុតមាំក្នុងការចូលរួមអនុវត្តចោះស្រង់សំណង់ប្រាសាទនៅក្នុងទីក្រុងចាសសូមអរគុណបាទអរគុណច្រើនស្រីមុចខាង CEDT ដែលបានបទបង្ហាញយ៉ាងខ្វះក្បាយបាទដូចជាស្រីមុចបានបញ្ជាក់អញ្ចឹងថានឹងមាន share slide ជូនហើយជាពិសេសអាចមើលនៅក្នុង website របស់ CEDT បាទជាបន្តទៅទៀតនេះដោយសារយើងពេលវេលាយើងដូចជាកាន់តែទៅមុខទៅដល់ម៉ោង12សូមបញ្ជាក់ថាយើងនឹងបិទទៅម៉ោង12សម្រាប់សម្រាប់ពេលថ្ងៃត្រង់ទោះជា schedule ឬកម្មវិធីអាចនៅសល់ក៏ដោយប៉ុន្តែយើងនឹងខំបញ្ចប់បាទជាបន្តទៅទៀតនេះយើងនឹងមានការបទបង្ហាញអំពីការចូលរួមរបស់បងប្អូនប្រជាពលរដ្ឋនៅក្នុងសង្កាត់5នៅក្នុងក្រុងសៀមរាបក្នុងការចូលរួមធ្វើអង្កេតទិន្នន័យបាទសូម
អ្នករៀបចំកម្មវិធីនិងអ្នកធ្វើបទបង្ហាញសូមចាប់ផ្ដើមបាទ ចាជាដំបូងនេះខ្ញុំសូមជម្រាបសួរលោកជាតំណាងសង្កាត់ភូមិដែលមាននៅក្នុងសិក្ខាសាលានេះជាទីគោរពចាហើយនាងខ្ញុំក៏សូមធ្វើការណែនាំខ្លួនផងដែរនាងខ្ញុំជាតំណាងឲ្យប្រជាពលរដ្ឋក្នុងសំណង់បណ្ដោះអាសន្ន7ភូមិដែលនៅក្នុងសង្កាត់ស្លក្រាមនឹងតែម្ដងចានាងខ្ញុំរស់នៅភូមិដកពោសង្កាត់ស្លក្រាមក្រុងសៀមរាបចាហើយនាងខ្ញុំសូមលើកពីបទបង្ហាញទិន្នន័យបឋមទីតាំងសំណង់បណ្ដោះអាសន្នក្នុងសង្កាត់ស្លក្រាមចាក្នុងនោះក្នុងប្រជាពលរដ្ឋដែលមានបែបបទគ្រប់គ្នាខ្លះក៏នៅលើទីទួលខ្ពស់ខ្លះក៏នៅលើដីចំណីផ្លូវលើដីប្រឡាយទឹកស្អុយតាមរបងវត្តសុទ្ធតែជាដីដែលត្រូវហាមឃាត់តែកំឡុងពេលគាត់រស់នៅហ្នឹងគឺតាំងពីឆ្នាំ1993រហូតមកទល់នឹងសប្តាហ៍ថ្ងៃចាប្រជាពលរដ្ឋទាំងអស់មានចំនួន625ក្នុងផ្ទះស្មើនឹង738គ្រួសារនិងចំនួនមនុស្ស3378នាក់ចាដែលពុំទាន់បានបូករួមជាមួយនឹងភូមិបឹងដូនតានោះទេចាហើយសកម្មភាពចុះសម្រង់ព័ត៌មានអង្កត់ទីតាំងសំណង់បណ្ដោះអាសន្នគ្រប់ភូមិហ្នឹងគឺពួកគាត់បានធ្វើជាផែនទីលម្អិតក្នុងសហគមន៍គាត់នីមួយៗចងក្រងជាគ្រួសារក្រុមសហគមន៍ក្នុងសហគមន៍នីមួយៗមានប្រមាណក្នុងផ្ទះមានគ្រួសារប្រមាណសម្រាប់បូកសរុបគ្នាហើយក្នុងនោះដែរនេះការរៀបចំរបស់សហគមន៍នីមួយៗមានភូមិដូចជាភូមិមណ្ឌល3ភូមិត្រាំងភូមិថ្លុកអណ្ដូងភូមិអន្ទាយចាស់ភូមិចុងកស៊ូភូមិដកពោចានៅឡើយតែភូមិបឹងដូនតាមួយទៀតដែលមិនទាន់បានចូលរួមចាហើយក្នុងនោះផ្ទះរបស់ពួកគាត់គឺលំនៅឋានរបស់គាត់នឹងគឺសុទ្ធតែជាលំនៅឋានខ្លះតូចខ្លះធំហើយក៏សុទ្ធតែនៅលើផ្លូវ15ម៉ែត្រនៅលើដីប្រឡាយហើយនៅតាមរបងវត្តហើយជាពិសេសគឺការដែលចុះសម្រង់ព័ត៌មានតាមសហគមន៍នីមួយៗគឺក្រុមការងារសុទ្ធតែបោះដាក់លេខអក្សរក្រហមក៏ប៉ុន្តែមានផ្ទះមួយហ្នឹងដែលនៅភូមិចុងកស៊ូដូចជាដាក់លេខអក្សរថ្មីប្រហែលជាសំណង់ហ្នឹងទើបទៅធ្វើថ្មីក៏មិនដឹងដែរខ្ញុំក៏មិនបានទាន់បានលម្អិតប៉ុន្តែដឹងថានៅលើដីផ្លូវចំណី15ម៉ែត្រហ្នឹងគឺសុទ្ធតែនៅលើដីចំណីផ្លូវគឺជាលំនៅបណ្ដោះអាសន្នទាំងអស់ចាហើយក្នុងនោះទៀតសោតការរស់នៅរបស់គាត់ជីវភាពរបស់គាត់ពុំសូវបានជាធូរធារទេព្រោះគាត់មានស៊ីឈ្នួលបកខ្ទឹមឲ្យគេមានលក់ដូរបន្តិចបន្តួចហើយបណ្ដោះសណ្ដែកជាពិសេសបរោះនឹងក៏មានរថម៉ូតូឌុបមានធ្វើការសំណង់និងជាកសិករខ្នាតតូចសម្រាប់សហគមន៍នឹងតែម្ដងចាអត់មានធ្វើការអីធំដុំទេពួកគាត់ចាហើយចំណែកឯលំនៅឋានរបស់គាត់វិញក្នុងការប្រើប្រាស់ដូចជាទឹកភ្លើងចាទឹកគឺគាត់ប្រើដោយអណ្ដូងបុកគាត់មិនបានប្រើនៅទឹកស្អាតដូចជាប្រជាពលរដ្ឋអតីតទេព្រោះគាត់ជាសំណង់ដែលរស់នៅមិនស្របច្បាប់ហើយគាត់ប្រើទឹកអណ្ដូងនោះគឺច្រេះខ្លាំងណាស់ហើយមានធំក្លិនទឹកទៀតគឺរាងស្អុយមកពីក្នុងដីនឹងតែម្ដងគាត់អត់អាចទទួលទានបានទេគាត់ត្រូវទិញគេដោយទឹកធុងសនេះគឺសម្រាប់គាត់យកទៅដាំបាយស្លអីចឹងទៅរួចទៅចំណែកទឹកធុងខៀនគឺគាត់យកទៅទទួលទានចាគឺគាត់លំបាកហើយដូចជាភ្លើងជាដើមគឺគាត់ត្រូវតបភ្ជាប់បណ្ដាញពីផ្ទះមួយទៅផ្ទះមួយទេគាត់អាចបានតបភ្ជាប់ដោយខ្លួនឯងទេចាក្នុងនោះទៀតសោតដោយក្រោយពីការអង្កត់តាមសហគមន៍នីមួយៗគ្រប់7ភូមិគឺឃើញថាវាមានទិដ្ឋភាពមិនសូវជាខុសគ្នាប្រហែលទេហើយពួកគាត់ហ្នឹងក៏ចង់បានទីលំនៅដែលស្អាតស្របច្បាប់រស់នៅមានផាសុកភាពមានខ្យល់អាកាសល្អមានប្រព័ន្ធលូមន្ទីរពេទ្យសាលារៀនជាពិសេសគឺលទ្ធផលពួកគាត់ហ្នឹងគឺចង់បាននៅផ្សេងគ្នាចាដូចជាក្តីសុបិនរបស់គាត់គឺមានចង់បានផាសុកភាព
ដូចជាខ្ញុំរៀបរាប់ពីខាងដើមរួចហើយគឺគាត់ចង់បានកន្លែងរស់នៅឲ្យស្រួលហើយក្រោយពីការរស់នៅបែបកម្រិតមធ្យមរបស់ពួកគាត់នឹងកន្លងមកហើយក៏មានខាងនិស្សិតបញ្ញវន្តគឺលោកគ្រូគាត់បានមកបណ្ដុះបណ្ដាលខាងវគ្គបណ្ដុះបណ្ដាលរៀបចំប្លង់គោលនិងប្លង់លំនៅឋានសម្រាប់គ្រួសារដែលមានប្រាក់ចំណូលទាបតាមមតិយោបល់របស់ប្រជាពលរដ្ឋគាត់បានប្រាប់ពីក្តីសម្បត្តិរបស់គាត់ថាបើមានផាសុកភាពហើយការរៀបចំប្លង់គោលនិងប្លង់ផ្ទះនេះគឺត្រូវទុកដី 25% នៃផ្ទៃដីសរុបសម្រាប់សាងសង់លួននិងផ្លូវគឺហេដ្ឋារចនាសម្ព័ន្ធចានឹងទុកផ្ទៃដី 10% នៃផ្ទៃដីសរុបសម្រាប់លំហសាធារណៈនិងផ្ទៃបៃតងម្យ៉ាងទៀតត្រូវរៀបចំនៅសំណង់សេវាសាធារណៈឲ្យស្របទៅតាមតម្រូវការគម្រោងហើយនឹងត្រូវដាំកូនឈើផងដែរចាហើយនាងខ្ញុំក្រោយពីលំអិតនៅប្លង់គោលដែលបានរៀនបានចេះចាំពីថ្នាក់គ្រូបង្រៀនកន្លងមកពួកក្រុមសហគមន៍របស់ពួកខ្ញុំហ្នឹងគឺគាត់មានគោលបំណងនេះដូចជាមានគូដៃហ្នឹងគាត់មានគោលបំណងធ្វើផ្ទះមួយខ្នងដាច់មកពីគ្នាឬមួយក៏ការធ្វើហ្នឹងគឺមានផ្លូវចូលផ្លូវចេញទៅនេះការរៀបចំក្នុងសហគមន៍ទាំង7ហ្នឹងគឺមកច្បាច់បញ្ចូលគ្នាមកគឺបង្កើតបានជានេះប្លង់គោលនេះមួយគឺនាងខ្ញុំគឺចង់ជម្រាបប្រាប់ថានេះជាផ្លូវចូលពីចូលក្នុងសហគមន៍ចាជាលំនឹងផ្លូវចូលសហគមន៍ហើយនៅខាងស្ដាំដៃនេះគឺជាផ្សារសហគមន៍ចាហើយខាងឆ្វេងដៃគឺជាមជ្ឈមណ្ឌលសហគមន៍បន្ទាប់មកយើងចូលតាមនេះមកជាសួនបៃតងសម្រាប់មានទីធ្លាកីឡានិងសួនបៃតងនៅទីនេះចានេះជាបឹងបៃតងហើយសួនកុមារនៅក្បែរគ្នាដែរនេះហើយចំណុចកណ្ដាលនេះគឺជាកន្លែងដែលសម្រាប់ផ្នែកកសិកម្មមួយដែលនាងខ្ញុំកំពុងតែគិតថានៅក្នុងសហគមន៍របស់ខ្ញុំជាងកាលអ្នកដែលគ្មានការងារធ្វើដូចជាអ្នកមានវ័យចំណាស់អាចធ្វើការបានគាត់ក៏ធ្វើការហាត់ប្រាណនៅទីនោះឬមួយក៏គាត់មានសមិទ្ធផលអ្វីផ្សេងដើម្បីសម្រាប់មកបញ្ចេញជាស្នាដៃរបស់គាត់ដូចជាដំណាំបន្លែពើបៃតងអីផ្សេងជាដើមលាក់ហើយនាងខ្ញុំក៏មិនទាន់ថាគិតថាពួកគាត់នឹងធ្វើអ្វីបានបន្តទៅទៀតទេគាត់ថាមានគំនិតចង់ឲ្យគាត់នឹងកុំឲ្យនៅស្ងៀមកាលណាយើងមានទីធ្លារស់នៅបានល្អហើយគឺគាត់ត្រូវតែខំប្រឹងប្រែងដើម្បីរចនាបែបបទនៅក្នុងគោលដៅរបស់យើងដែលកំពុងតែរស់នៅនឹងឲ្យវាមានសោភ័ណភាពសម្រាប់ភ្ញៀវទេសចរសម្រាប់ទេសចរជាតិនិងទេសចរក្នុងស្រុកហ្នឹងគឺឲ្យគាត់បានចូលទៅទស្សនាដើម្បីមើលទៅឃើញសោភ័ណភាពចាជាពិសេសចំណែកឯអាងចម្រោះទឹកស្អុយនោះគឺនៅខាងក្រោយដាច់ដោយឡែកគឺអត់មានប៉ះពាល់ជាមួយនឹងផ្ទះរបស់សហគមន៍ឯចំណែកពណ៌រាំងកម្ៅហ្នឹងគឺជាផ្ទះរបស់ពួកសហគមន៍ចាក្នុងនោះដែរទំហំដីសរុបនៅក្នុងសហគមន៍របស់ពួកខ្ញុំគឺតម្រូវដីប្រហែលជា16ហិកតាចាចំនួនដីឡូប្រហែលជា700ឡូចាចំណែកក្នុងឡូនីមួយគឺមានប្រហែលជា7ម៉ែត្រគុណនឹង15ម៉ែត្រតែប៉ុណ្ណោះហើយក៏ធ្វើជាផ្ទះដែលមានខ្នងជប់គ្នាតាមានផ្ទះខ្នងជប់គ្នាហើយក្រោយពីការសហការគ្នាមកការពិគ្រោះយោបល់គ្នាទៅវិញទៅមកហ្នឹងឃើញថារូបភាពនីមួយក្នុងនឹងដែលបានបញ្ចេញជាយោបល់ម្នាក់បន្តិចមកគឺឃើញថាការធ្វើហ្នឹងគឺពិតពេលជាដូចជាការគម្រោងគិតទុកនឹងមែនហើយពួកខ្ញុំហ្នឹងគឺមានជំរើស3ជំរើសគឺជំរើសទី1ហ្នឹងគោលនយោបាយដី20ម៉ែត្រគុណនឹង30ម៉ែត្រចាហើយជំរើសទី2ដើម្បីនៅចិត្តមុខរបរប្រចាំថ្ងៃគឺស្វែងរកដីដែលមានទំហំ7ម៉ែត្រគុណនឹង15នៅជាយក្រុងក៏ដោយសហការជាមួយស្ថាប័នវិស័យឯកជនមីក្រូហិរញ្ញវត្ថុមានដីនឹងសង់ផ្ទះរួចស្រេចពួកគាត់នឹងប្រឹងដឹងតែរកលុយបង់រំលោះតាមរយៈប្រព័ន្ធធនាគារចានឹងជំរើសទី3ប្រសិនអាចកែតម្រូវទីតាំងចាស់រស់នៅបានដូចជាគុកកសួរគាត់នឹងសុំរស់នៅទីតាំងដដែលដោយសុំរស់នៅដោយមានសិទ្ធិស្របច្បាប់ចាមានដោយសារមានសិទ្ធិកាន់កាប់ស្របច្បាប់តែម្ដងចាខ្ញុំការ
ធ្វើបែបបទបង្ហាញនេះគ្នាខ្ញុំគឺមានតែប៉ុណ្ណឹងហើយក៏សូមគោរពអរគុណចំពោះពេលវេលាដែលបានចំណាយក្នុងវេលាពេលម៉ោងប្រហែលនាទីនេះគឺសូមឲ្យមានប្រសិទ្ធភាពទៅអស់លោកដែលបានចូលរួមហើយនឹងអស់លោកខ្ញុំគិតថាប្រហែលជាអស់លោកមិនបោះបង់ទេព្រោះការដែលខ្ញុំធ្វើសិក្ខាសាលាថ្ងៃនេះគឺចង់បានឲ្យប្រជាពលរដ្ឋជាច្រើនដើម្បីរស់នៅឲ្យមានផាសុកភាពកន្លែងរស់នៅឲ្យបានស្រួលការរស់នៅរបស់គាត់គឺមើលទៅឲ្យជាទីកន្លែងគំរូមួយសម្រាប់សហគមន៍នានាក្នុងសហគមន៍ក្នុងឃុំសង្កាត់យើងតែម្ដងចា៎នាងខ្ញុំក៏សូមអរគុណនិងសូមជម្រាបលាហើយក៏សូមជូនពរដល់ថ្នាក់ដឹកនាំដែលលោកបានចូលរួមនៅក្នុងអង្គសិក្ខាសាលានេះក៏សូមជួបតែពុទ្ធពរទាំង5ប្រការគឺអាយុវណ្ណៈសុខៈពលៈនិងបដិភិនៈកំបីគ្លៀងគ្លាតឡើយចា៎សូមអរគុណចា៎សូមជម្រាបលាបាទសូមអរគុណសម្រាប់ការបទបង្ហាញក៏ដូចជាការបញ្ចេញមតិយោបល់ពីបងប្អូនប្រជាពលរដ្ឋរបស់យើងដែលឆ្លុះបញ្ចាំងពីតម្រូវការលំនៅឋាននិងសុវត្ថិភាពនិងកម្មសិទ្ធិដីធ្លីនេះបាទអញ្ចឹងជាបន្តទៅទៀតសូមអញ្ជើញគណៈកម្មការរៀបចំកម្មវិធីបន្តទៀតបុណ្ណាមាន confirm យ៉ាងម៉េចអូខេបាទសូមអញ្ជើញបាទសូមជម្រាបសួរជាដំបូងខ្ញុំបាទសូមគោរពដល់អាបារងក្រុងលោកចៅសង្កាត់ទាំងអស់និងអស់លោកស្រីអញ្ជើញចូលរួមប្រជុំពិភាក្សាក្រុមការពិភាក្សាការងារសំណង់រៀបរយនៅក្នុងក្រុងសៀមរាបជាទីគោរពខ្ញុំបាទឈ្មោះម៉ៅមុនអនុភូមិតាវៀនតំណាងឲ្យសង្កាត់ស្លាងប្រាកតើមកខ្ញុំសូមបង្ហាញទីតាំងសំណង់បណ្ដោះអាសន្ននៅក្នុងសង្កាត់ស្លាងប្រាកនេះជាសកម្មភាពក្រុមការងារបានចុះទៅជួបពិភាក្សាជាមួយសង្កាត់ដើម្បីកំណត់ទីតាំងភូមិសាស្ត្រដែលប្រជាពលរដ្ឋរស់នៅលើដីផ្លូវនិងដីទួលបុរាណដ្ឋានហើយនេះក៏ដូចគ្នាដែរមុននឹងចុះស្រង់ទិន្នន័យនៅក្នុងសំណង់បណ្ដោះអាសន្នយើងបានប្រជុំពិភាក្សាចុច GPS ពិភាក្សាសួរសំណួរទៅដល់បងប្អូនប្រជាពលរដ្ឋដែលរស់នៅក្នុងតំបន់សំណង់រៀបរយនៅក្នុងសង្កាត់សាលាកំរើកសរុបទាំងអស់វាមាន4ទីតាំងដែលទីតាំងនីមួយៗមានសំណង់បណ្ដោះអាសន្នរស់នៅសំណង់រៀបរយដូចជានៅភូមិវត្តបូភូមិវត្តអំណាចភូមិសាលាកំរើកនិងភូមិតាវៀនហើយភូមិវត្តបូដែលយើងបានចុះស្រង់ធ្វើទិន្នន័យហ្នឹងវាមានចំនួនទាំងអស់មាន4ទីតាំងមាន4ទីតាំងហើយមាន19ក្នុងផ្ទះហើយចំនួនគ្រួសារ22គ្រួសារហើយចំនួនមនុស្សសរុបជា98នាក់ហើយភូមិវត្តដំណាក់មាន3ទីតាំងមាន3ក្នុងផ្ទះហើយនិងចំនួនគ្រួសារមាន4គ្រួសារចំនួនមនុស្សមាន18នាក់ចំណែកភូមិសាលាកំរើកមាន3ទីតាំងដូចគ្នាមាន34ក្នុងផ្ទះ41គ្រួសារហើយនិង177នាក់ហើយភូមិតាវៀនមាន8ទីតាំងមាន71ក្នុងផ្ទះគ្រួសារ78គ្រួសារចំនួនមនុស្ស375នាក់ហើយនេះជាផែនទីគូសកំណត់ទីតាំងដែលពួកយើងបានចុះស្រង់និងចុះចុច GPS នៅតាមទីតាំងនីមួយៗសរុបមកវិញសង្កាត់សាលាកំរើកទាំងអស់មាន18ទីតាំងហើយមានចំនួន37ក្នុងផ្ទះចំនួន145គ្រួសារហើយនិងចំនួនមនុស្ស668នាក់
នេះជារូបភាពដែលពួកយើងបានចុះថតរូបសកម្មភាពអ្នកដែលនៅរស់នៅលើដីផ្លូវហើយនិងអ្នកនៅរស់នៅលើដីទួលបារាំងឋានមានភូមិតាវៀនភូមិសាឡាសម្រាប់ហើយនៅភូមិវត្តបូននៅលើដីផ្លូវហើយនឹងនៅក្បែររបងវត្តនៅក្បែរវត្តដូចជាភូមិវត្តតំណាក់ផងដែរហើយទន្ទឹមនឹងបញ្ហានៅលើដីសំណង់នៅលើសំណង់បណ្ដោះអាសន្នពួកគាត់មានបញ្ហាប្រឈមដូចជាបញ្ហាអគ្គិសនីបញ្ហាប្រើប្រាស់ទឹកស្អាតហើយប្រព័ន្ធលូរំដោះទឹកហើយនៅលើដីដែលមិនទាន់មានប្លង់កម្មសិទ្ធិប្រើប្រាស់ទឹកខ្លួនហើយសំណុំពរពួកគាត់ទី1គាត់ចង់បានដីកម្មសិទ្ធិផ្ទាល់ខ្លួនដើម្បីប្រើប្រាស់ដូចជាដាក់ធនាគារដាក់អីរបស់ពួកគាត់ហើយចំណុចទី2គាត់ចង់បានកន្លែងផ្លូវខ្លះហ្នឹងមានទ្រង់ទ្រាយធំហើយគាត់ស្នើសុំឲ្យអាជ្ញាធរកាត់មួយចំណែកទៅជាផ្លូវសាធារណៈហើយនឹងមួយចំណែកទៀតទៅជាប្លង់ដីកម្មសិទ្ធិទៅខ្លួនរបស់ពួកគាត់មានតែប៉ុណ្្នឹងឯងសូមអរគុណហើយសូមគោរពលាបាទសូមអរគុណសម្រាប់ការចែករំលែកមតិយោបល់ពីបងប្អូននៅសហគមន៍ដោយសារពេលវេលាយើងនៅសល់ខ្លីដែរអញ្ចឹងយើងនឹងមានវីដេអូការបិទបង្ហាញពីសហគមន៍មកពីខាងគោកចកបាទសូមបន្តចា៎បាទជាដំបូងខ្ញុំបាទសូមគោរពអង្គសិក្ខាសាលាទាំងមូលបាទជាទីគោរពបាទខ្ញុំបាទឈ្មោះម៉ាល់សុគន្ធីបាទសប្តាហ៍ថ្ងៃខ្ញុំរស់នៅភូមិតាពាំងសេះសង្កាត់គោកចកក្រុងនឹងខេត្តសៀមរាបបាទសប្តាហ៍ថ្ងៃខ្ញុំជាប្រធានសហគមន៍សាមគ្គីបាទនៅសៀមរាបតែថ្ងៃនេះខ្ញុំឡើងមកធ្វើបទបង្ហាញតំណាងឲ្យប្រជាពលរដ្ឋបាទនៅក្នុងសង្កាត់គោកចកទាំងមូលអ្នកដែលនៅលើដីផ្លូវឬក៏គេហៅថាសំណង់បណ្ដោះអាសន្នបាទនេះរូបភាពទីតាំងបណ្ដោះអាសន្នដែលពួកគាត់រស់នៅលើផ្លូវបាទដែលនៅក្នុងសង្កាត់គោកចកយើងទាំងមូលបាទអញ្ចឹងខ្ញុំសូមលើកឡើងបាទទាំង3ភូមិតែម្ដងគឺមានភូមិតាពាំងសេះភូមិវាលនិងភូមិតាក់សិនខាងត្បូងបាទអញ្ចឹងថ្ងៃនេះខ្ញុំសូមលើកភូមិតាពាំងសេះមុនគេបាទអញ្ចឹងនៅក្នុងភូមិតាពាំងសេះយើងព័ត៌មានបឋមគឺមាន10ទីតាំងបាទ10ទីតាំងសំណង់បណ្ដោះអាសន្នហើយនឹង352ខ្នងផ្ទះស្មើនឹង417គ្រួសារបាទមនុស្សសរុបមាន1544នាក់នឹងមួយភូមិទី2គឺភូមិវាលបាទមាន21ទីតាំងបាទស្មើនឹង460ខ្នងផ្ទះបាទហើយក៏ស្មើនឹង498គ្រួសារបាទមនុស្សសរុប2182នាក់ទី3គឺភូមិតាក់សិនខាងត្បូងបាទគឺមាន13ទីតាំងបាទស្មើនឹង517ខ្នងផ្ទះហើយក៏ស្មើនឹង547គ្រួសារមនុស្សសរុប2346នាក់បាទអញ្ចឹងបើយើងទូទាំងសង្កាត់គោកចកទាំង3ភូមិនេះបើយើងសរុបទីតាំងគឺមាន44ទីតាំង
នឹងមាន1329 ខ្នងផ្ទះបាទក៏ស្មើនឹង1462 គ្រួសារក្នុងនោះដែរមនុស្សរាយ6072 នាក់បាទអញ្ចឹងសប្តាហ៍ថ្ងៃនេះគឺពួកគាត់មានជីវភាពលំបាកបាទលំបាកគឺជួបបញ្ហាទឹកភ្លើងទីកន្លែងរស់នៅមិនស្អាតបាទសម្រាមចោលពាសវាលពាសកាលបាទទឹកស្អុយទឹកកខ្វក់អ្នកខ្លះរស់នៅក្រោមផ្ទះមានលូមានទឹកស្អុយអញ្ចឹងក៏ជួបបញ្ហាបរិស្ថានមិនស្អាតបាទអញ្ចឹងពួកគាត់បានស្រស់ស្រួលមូលមតិគ្នាថាបើសិនជាមានសប្បុរសជនឬក៏អង្គការឬក៏អាជ្ញាធរដៃគូទាំងអស់បើសិនជាគាត់មានលទ្ធភាពចង់ជួយដល់ពួកគាត់ឬក៏អាជ្ញាធរដោះស្រាយឲ្យគាត់ពួកគាត់គឺមានកម្រងបានប្រជុំវែកញែកនឹងគ្នាថាបើសិនជាយើងមានដីប្រហែលជា58ឬក៏60 ម៉ែត្រការ៉េពួកគាត់នឹងធ្វើផ្ទះបែបនេះបាទធ្វើផ្ទះបែបនេះអញ្ចឹងចំណែកឯផ្ទះគាត់ធ្វើប្រហែលជា32 ម៉ែត្រឬក៏35 ម៉ែត្រការ៉េអីទេអញ្ចឹងនៅខាងក្រៅបាទនៅខាងក្នុងឲ្យមានផាសុកភាពបាទផ្លូវចូល5ទៅ6 ម៉ែត្រអញ្ចឹងទៅបាទខាងផ្ទះគាត់មានដាំលម្អដោយសួនច្បារបាទឬក៏មានបន្ទប់ទឹកខាងក្នុងមួយខាងក្រៅមួយខាងក្នុងឬក៏មានបន្ទប់ទទួលភ្ញៀវអីខ្លះតាមអ្វីដែលលទ្ធភាពដែលធ្វើទៅបាននេះចំណែកពួកគាត់ដែលគាត់មានគំនិតបាទផ្សេងគ្នាអ្នកខ្លះក៏គាត់ចង់បាន20-30អញ្ចឹងទៅបាទអ្នកខ្លះក៏គាត់ចង់បានដូចជាទំហំផ្ទះ6x9 អ្នកខ្លះក៏ចង់បាន6x8បាទអ្វីដែលតាមលទ្ធភាពរបស់គាត់បាទបើគិតពីតម្លៃបាទពួកគាត់បានបែងចែកតម្លៃ3ប្រភេទបាទអញ្ចឹងខ្ញុំសូមលើកពីតម្លៃឡើង3ប្រភេទអញ្ចឹងនេះផ្ទះបែបនេះគឺចាប់តម្លៃពី$2000ចុះដោយពួកគាត់នេះគិតពីរឿងអ្នកដែលមានជីវភាពខ្វះខាតបាទមុខរបរដែលត្រឹមរើសអេតចាយបាទនេះពួកគាត់អាចទទួលយកបានបើសិនជាតម្លៃប៉ុណ្ណេះហើយនេះជាក់ស្ដែងគឺផ្ទះនេះគឺធ្វើរួចជាស្រេចហើយបាទ$2000នេះតម្លៃផ្ទះនេះបាទអញ្ចឹងពួកគាត់អាចមានប៉ុណ្ណឹងបាទនេះទី2បាទទី2នេះពួកគាត់មានតម្លៃ$6000ចុះនេះតាមលទ្ធភាពមធ្យមបាទមធ្យមអញ្ចឹងពួកគាត់បានលើកហើយផ្ទះនេះបើសិនជាគាត់ធ្វើបដោយ4x8ឬក៏5x7អីអ្វីដែលអាចធ្វើទៅបានបាទនេះរូបផ្ទះដែលតម្លៃ$6000នេះបាទហើយមួយទៀតតម្លៃទី3គឺផ្ទះនេះតម្លៃ10000ចុះបាទ$10000ចុះអញ្ចឹងពួកគាត់នេះគឺជាអ្នកដែលជីវភាពកម្រិតក្រិនបើនិយាយទៅកម្រិតខ្ពស់សម្រាប់ដែលអ្នកក្រីក្របាទអញ្ចឹងផ្ទះនេះតម្លៃ10000ចុះអញ្ចឹងអ្វីដែលអាចធ្វើទៅបានបើសិនជាមានដៃគូឬក៏សប្បុរសជនចង់ជួយពួកគាត់អាចបង់រំលោះឬក៏បាទបង់50% មុនតាមអ្វីដែលជាក់ស្ដែងបាទតាមអ្វីដែលជាក់ស្ដែងនេះតាមគំនិតដែលពួកគាត់ដែលដកស្រង់មកពីថ្ងៃមុនបាទនេះការរៀបរាប់របស់ខ្ញុំមិនសូវជាបានបោះក្បាយប៉ុន្មានទេបាទអញ្ចឹងចុងក្រោយនេះខ្ញុំក៏សូមអរគុណដែរតែមុននឹងអរគុណខ្ញុំសូមបញ្ជាក់បន្ថែមម្ដងទៀតបាទពួកខ្ញុំជាតំណាងសហគមន៍សប្តាហ៍ថ្ងៃនេះខ្ញុំបានពិភាក្សាគ្នាជាមួយអង្គការនានាដៃគូនានាបានប្រពព្រៀងគ្នាបានលើកនេះឡើងយកមកពិភាក្សាគ្នាដើម្បីស្នើសុំទៅអាជ្ញាធរក៏ដូចជាដៃគូពាក់ព័ន្ធដើម្បីឲ្យជួយដល់ពួកគាត់ដើម្បីឲ្យពួកគាត់រស់រានមានជីវិតឬក៏មានភាពមានសិទ្ធិរស់នៅបាទដោយប្រជាពលរដ្ឋដទៃទៀតដែលនៅក្នុងស្រុក
ប្រទេសកម្ពុជាយើងតែម្ដងបាទបាទអរគុណបាទ បាទអរគុណច្រើនសម្រាប់ការចែករំលែកបទពិសោធន៍នេះតាំងនាមឲ្យគណៈកម្មការរៀបចំសូមគិតថានឹងបិទកម្មវិធីសម្រាប់បាយថ្ងៃត្រង់នៅម៉ោង 12 នេះប៉ុន្តែសូមជម្រាបជូនជាព័ត៌មានថាយើងនឹងត្រឡប់មកជួបគ្នាវិញនៅម៉ោង 1:30 នាទីរសៀលហើយល្ងាចនេះយើងនឹងមានអ្នកជំនាញវាគ្មិនដែលមានបទពិសោធន៍ល្បីជាលក្ខណៈអន្តរជាតិនិងជាតិមានលោកសុំស័ក្តិសុនភក្តីទីប្រឹក្សា CDF យើងមាន Kabia ដែលលោកឃើញវត្តមាននៅទីនេះឃើញរូបគាត់មានពុកមាត់នោះបាទមកពីប្រទេសបង់ក្លាដេសហើយយើងមានលោកសាស្ត្រាចារ្យមាសកំសែងដែលលោកជាផ្នែកសាស្ត្រាចារ្យផ្នែកស្ថាបត្យកម្មរៀបចំទីក្រុងហើយក៏ជាសាស្ត្រាចារ្យដែលមានបទពិសោធន៍ការពាក់ព័ន្ធទៅនឹងការរៀបចំទីក្រុងដោយដាក់បញ្ចូលបងប្អូនប្រជាពលរដ្ឋរស់នៅតាមសំណង់មិនទាន់រៀបរយក្នុងទីក្រុងផងដែរបាទហើយយើងក៏បានស្ដាប់នៅសហគមន៍ដែលជោគជ័យពីទីក្រុងភ្នំពេញដែរគឺលោកស្រីថៃចិនាបាទពីសហគមន៍បង្រសែនជ័យបាទអញ្ចឹងជាថ្មីម្ដងទៀតខ្ញុំសូមថ្លែងអំណរគុណដល់វាគ្មិនទាំងអស់ចាប់ពីក្រសួងដែនដីរហូតដល់រដ្ឋបាលក្រុងទាំងពីរតំណាងរដ្ឋបាលខេត្តសៀមរាបលោកចក្រមជុនហើយនិងវាគ្មិនយើងទាំងអស់សូមប្រកាសសម្រាប់នៅម៉ោងបាយថ្ងៃត្រង់ត្រឹមនេះហើយនឹងជូនពរឲ្យទទួលទានអាហារឆ្ងាញ់បាទហើយនឹងសម្រាប់ខ្លះឬក៏ត្រៀមការងារហើយអរគុណច្រើនក្រុមការងារ backup ដែលបានផ្ញើសារអំពីការ summary នៅអ្វីដែលបានបទធ្វើអត់បង្ហាញដោយវាគ្មិនហើយនឹងអ្នកចូលរួមយើងការពីព្រឹកបាទអញ្ចឹងសូមជូនពរឲ្យបាយថ្ងៃត្រង់បានឆ្ងាញ់បាទសូមសម្រាប់ត្រឹមប៉ុណ្ណេះអរគុណច្រើនណាបាទសូមសួរអ្នកបច្ចេកទេសយើងទុក Zoom អញ្ចឹងចោលតែម្ដងហើយចាក់វីដេអូជូនលោកណាដែលគាត់មិនបានអញ្ជើញទៅផ្ទះឬមួយក៏យ៉ាងម៉េចក្រុមបច្ចេកទេសអត់អីបងខ្ញុំនឹងទុក link នេះនៅនឹងដែរបងអត់អីចាំខ្ញុំរៀបចំកន្លែងហ្នឹងណាបាទអរគុណអូខេអរគុណច្រើនបាទអញ្ចឹងសូមប្រកាសសម្រាប់ត្រឹមប៉ុណ្ណេះសិនណាអរគុណច្រើនកុំភ្លេចជួបគ្នាមក1 កន្លះ